ើណាទូល្បីមកណាដល់ប្រមាណ 67K ជួយអត់បានលើនៅបានអាសានសុំទេអូណាហ្នឹងសាំសុងគូថតទេធ្វើឲ្យសុំច្បាស់លោកភ័ក្រយកជំពាក់នឹងខ្លួនដែរអូហ្នឹងបានថតដែរលើទៅណៃណៃអួយស្ដាយមិនបានថតច្រើនធម្មតាថតរូបទាំងអស់គ្នាបើបើករូបថតមើលវិញមើលរូបអ្នកណាគេមុនគេអឺយើងខ្លួនឯងឆំតែនឹងដាក់មិញមិនដាក់ទៅដាក់ថាយើងអត់ចេះឡាយកដាក់ទៅវិញណាចាំខាតដាក់តែតែមានបាយទេយើទៅសម្រាប់ថ្ងៃសុខហ្នឹងវាដូចកម្មវិធីប្រចាំហ្នឹងយើទៅឆ្លើយធន់ទៅវារៀងជ្រះថ្លាខ្លួនឯងអទៅវាមិនប្រឹងអីច្រើនដល់ពេលអង្គុយនិយាយទៅមកបើញាតញោមសួរតាមនេះហ្នឹងហ្នឹងសួរតាមកម្មវិធីឆ្លើយតបតតាមហ្នឹងស្រួលគេណាអញ្ចឹងការងារហ្នឹងអត់សូវហត់គេណាហើយបើថាអ្នកស្ដាប់នៅឯណាគាត់ចង់សួរអីក៏បានស្រួលនិយាយក្រៅផ្លូវការសំបន្ទុកសិនឯនេះអត់តាមដល់មកសល់7នាទីទៀតដល់សុខថ្ងៃម៉ោង6ហ្នឹងណា6ងាយបានតែញោមគាត់ថា
ទន្លេបាយទឹកនឹងវល់ដែរមើលទៅហ្នឹងហើយខ្លះបាយទឹកនំចំណីតាមប៉ុននេះល្អចាំឈាមប្រហែល9ហ្នឹងម្ដងខ្ញុំចូលស្មោះហើយតិចទៀតអាចដូរម៉ោងមក early ចឹងហ្នឹងតិចមកខ្ទង់ម៉ោង8នោះម៉ោង5អីកណាហ្នឹងគឺចេញវិធីការហ្នឹងគឺបើកតាមឡានឡានតាមអីបាយតិចទៀតអាចដូរម៉ោងមក early អូលឺតាចំណុំតិចតិចអត់ទឹកសត្វតាមឯត្រូនេះមកគេដាក់វែកចារបញ្ញោជក់វែកចារបញ្ញោខ្ញុំគាត់ឆ្ងល់ឈ្មោះថាហ្នឹងឧបជាដាក់ឲ្យតែមានទៀតហ្នឹងមិនមែនមានពីណាមានមានខ្វះអីតែគុណហូតតែសម្ដេចហូតតែវែកចារបញ្ញោដែរអង្គផ្សេងណាទៅក៏មានដែរហ្នឹងឥឡូវគេណាប្រសងថ្មីថ្មីហ្នឹងគឺលោកដាក់ឈ្មោះងាយណាបាទខ្វះដាក់ទៅ3ណាមែនណានជិះមួយណាដាក់ងាវេរៈបញ្ញាពិសេសដល់3ហើយបើថាណាអ្នកស្មូតអស់ស្រីពើអស់ឈ្មោះពើចំស្មូតរូបអស់អស់ឈ្មោះឈ្មោះវិញអូញាតញោមបាយពីច្រើនណាបងចូលលីអេងហ្នឹងអត់ទៅអមមួយនោះខកគេប៉ុន្តែថាណាអត់តែឈ្មោះពៅរឿងខនស្រាប់មកធ្វើបងជិះអេខ្ញុំមិនមានបាត់បងអឺខ្ញុំថលអេមថលមិនជើងចាស់ពីចាស់លេងគាត់ធ្ងន់នឹងសត្វធម្មជាតិធម្មជាតិរបស់គាត់ចាណានិយាយរួមមក talent ពីធម្មជាតិហ្នឹងបាក់រោបើ skill អីផ្សេងផ្សេងដូចថារៀនអីទៅបានបាទសំឡេងហ្នឹងមួយពិបាកតិចដបងយើងសវ៉ាដបងវាធម្មតាយើងមើលតែប្រូសលីឬសឡុងនេះទូកុនក្រើកមិនខំធ្វើតាមធម្មតាតែហ្នឹងអញ្ញាញោមមានកិច្ចអីនិយាយមួយលោក4នាទីតិចតិចដល់មកសួរក្នុងនៃនៅក្នុងធម៌អាចក្នុងការអប់រំចិត្តឬក៏ជំនួសក្រៅអាចចូលបានរកកំខ្លាចអង្គបានជួបបងសួរតើជួបស្រលហើយជួយតែក្នុង YouTube តែបើសួរជាជំនួសក្នុងធម៌អាចតែដល់ការឡើងដល់មនុស្សនឹងជាធ្វើឲ្យយើងឃើញខ្លាចអីអញ្ចឹងតើ
អាចមានវិធីណាទប់ទល់ក្នុងរឿងនោះដែរបងមនុស្សឥឡូវដល់ម៉ោងយើងនិយាយចូលក្នុងនោះបណ្ដាយនឹងសំណួរបានកើតឡើងហើយថាបើមានអមនុស្សមកញោមញីអីចឹងតើយើងមានវិធីទប់ទល់យ៉ាងម៉េចមុនអីខ្ញុំកណាពេលខ្លះផងដូចធ្វើឲ្យឃើញហើយដូចមកច្បាច់កឲ្យធ្វើឲ្យខ្លាចធ្វើកិច្ចការឲ្យបានធ្វើឲ្យប្របាក់មុខក្នុងចិត្តខ្លាំងស្អីអើដើមណាសុំថ្វាយគុំប្រតនត្រៃសុំថ្វាយគុំព្រះអង្គគ្រូទាំងពីរព្រះអង្គដែលសេចក្តីកោតក្រែងនេះបានមកដល់វត្តរបស់អង្គគ្រូជាលើកទី1ហើយបានមានឱកាសចូលរួមជាធម្មកថាតាមចំណេះដឹងខ្វះខាតព្រះអង្គគ្រូបន្ថែមទៅចាស់អាយសួរសំណួរដំបូងគឺខ្មោចនឹងឡើយបើបិញនិយាយតែមកលើករឿងអីខ្លីទៅចាស់ភិក្ខុសម័យព្រះក៏មានភិក្ខុ30អង្គលោកមុនទៅក្នុងព្រៃហ្នឹងហើយខ្មោចលងនិយាយឲ្យស្រួលទៅខ្មោចលងមិនលងទៅហើយលោកនៅមកលោកប្រតបត្តិធម៌លោកនៅម្នាក់ឯងម្នាក់ឯងអាខ្មោចខ្លះចេញមកលៀនដាតសក់មិនទេនតាយហើយលោកញ័រអស់ហើយតែស្គមស្គាំងលោកខ្លាចខ្មោចដែរណាខ្ញុំថាលោកអត់ខ្លាចខ្មោចអឡើងអាត្មាក៏ពីបួសសាមណេរវល់ខ្លាចខ្មោចអឺអមនុស្សដូចយើងថាអមនុស្សមកបៀតបៀនអញ្ចឹងណាអឺបើអាត្មាតើចំពោះខ្លួនឯងណាថាតើមានដូចមានអារម្មណ៍ភ័យខ្លាចអញ្ចឹងសោតអតិពិសោស្វាកថាដូចថាពុទ្ធគុណធម៌គុណសង្គុណហ្នឹងណាសោតមកចប់អញ្ចឹងទៅហើយបើថាបើញោមបើខ្ញុំបើអាត្មាសោតករណីមេតសោតដែលព្រះអង្គសំដែងប្រាប់ភិក្ខុ30អង្គភិក្ខុ30អង្គហ្នឹងដល់ពេលលោកជុំគ្នាដល់ស្គមហើយសួរមិនព្រះអង្គស្គមមិនខ្លាចខ្មោចពេកអញ្ចឹងបានតើយើងនៅកើតទេតាទៅជួបព្រះទៅជួបព្រះក្នុងកដាភាសាទៅដល់ព្រះអង្គថាទៅវិញទៅវិញហៅកន្លែងណានៅល្អជាងកន្លែងហ្នឹងទៀតអត់បានទេប៉ុន្តែទៅម្ដងហ្នឹងពឹងហៀនពឹងហៀនឲ្យចេះព្រះបរិទ្ធមួយធម៌មួយករណីមេត្តបរិទ្ធហ្នឹងនិយាយពីផ្សាយមេត្តាសាយមេតាដល់អមនុស្សក្នុងព្រៃនឹងតាំងពីដើមមុនចូលក្នុងព្រៃពេលណាសូទៅហ្មងផ្សាយមេតាសពសัตว์អីទាំងអស់បានសេចក្តីសុខសัตว์ជើងពីរសัตว์អត់ជើងសัตว์ជើងច្រើនសัตว์អីណៃណៃអញ្ចឹងទៅព្រោះតើញាតិញោមសូធរហ្នឹងណារៀនធរហ្នឹងបានដឹងថាអត្តន័យក្នុងប្រសូតហ្នឹងយ៉ាងម៉េចប៉ិនជារួមមកគឺថាផ្សព្វផ្សាយមេតាចិត្តដល់អមនុស្សទាំងអស់មនុស្សក្តីអមនុស្សក្តីសពសัตว์ទាំងអស់ឲ្យមានសេចក្តីសុខចឹងទៅដល់ពេលដោយអំណាចនៃមេត្តាចិត្តរបស់លោកគ្រប់ព្រះអង្គហ្នឹងអមនុស្សហ្នឹងដូរហ្មងលែងគិតចង់ធ្វើបាបលោកស្អាប់ទៅចុះមកទទួលបានទទួលជីវរថ្វាយអង្គមលោកវិញចឹងណាដោយអំណាចនៃមេត្តាចិត្តរបស់លោកហ្នឹងហើយនៅក្នុងធម៌មានច្រើនទៀតឧទាហរណ៍ថា
អឺអានឹងរឿងរឿងខ្មោចរឿងអីទៀតហ្នឹងអានឹងតែបើគាត់ថាអ្នកសម័យព្រះនោះក៏មានអមនុស្សចូលលោកអីចឹងណាអញ្ចឹងបានមុនប្រសងទៅចម្រើនទៅបរិទ្ធមេត្តាបរិទ្ធទៅហើយនឹងរតនៈបរិទ្ធទៅពីមុខច្រើនទៅទៀតទៅមានអដានាទិយបរិទ្ធអីចឹងទៅទៀតតែមិនខ្ញុំគាត់ថាភាពគាត់ចូលរួមប៉ុណ្ណឹងសំខាន់គឺយើងនឹកលឹកគុណពពុទ្ធពធប្រសងប្រតនៈត្រៃហើយផ្សាយមេត្តាចិត្តណាអរណាចូលរួមប៉ុណ្ណឹងឲ្យខ្វះខាត់មានលោកគ្រូបន្ថែមចាអងមកទៀតសិនមានយុទ្ធអរអរខ្ញុំប៉ុនអញ្ញាអត់ចេះចាប់មកតើបតែនេះជាបតំសុំម៉ាស្ការគុណកៅទាំង3និងសុំគ្រប់រាប់បានព្រះអង្គគ្រូទាំង2ព្រះអង្គទាំងរឿងអមនុស្សមានមិនថាអត់ទេព្រះអង្គក៏សំដែងនៅក្នុងយានីសូត្រវិញយើងប្រែមកពួកភូតឯណាជាទេវតាឋិតនៅលើផែនដីឋិតនៅលើអាកាសនៅព្រៃញាតស្បាតទីស្រែចំការគ្រប់កន្លែងគឺសុទ្ធតែមានប៉ុន្តែតែយើងត្រូវប្រតិបត្តិមកជាមួយពួកគាត់នឹងដូចផងគ្រូលោកលើកលើកមិញមិញអញ្ចឹងវាតាមកម្រិតរបស់យើងដែរបើសិនជាយើងមិនតន់យល់ពីដំណើររបស់ជីវិតនេះច្បាស់ទេយើងអាចមានរបស់ជាទីរលឹកដូចជាមុនបាញ់មិញហ្នឹងគឺយើងអាចដូចជាយកប្រាថ្នាត្រៃជាទីពឹងអីហ្នឹងអានឹងធ្វើឲ្យចិត្តយើងមានលំនឹងដែរព្រោះនៅពេលដែលយើងខ្លាចយើងគិតថាយើងដូចអត់មានអីការពារយើងអត់មានអីជាទីរលឹកដល់ពេលយើងដាក់ចិត្តមួយថាមានព្រះអង្គជាទីរលឹកពធជាទីរលឹកចឹងទៅវានឹងកក់ក្ដៅបន្តិចប៉ុន្តែឲ្យដល់លើសពីការយកជាទីរលឹកសាមេត្តាដូចព្រះអង្គគ្រូវិជ្ជរបញ្ញោលោកលើកបាញ់មិញហ្នឹងប៉ុន្តែមិនមែនត្រឹមតែសូត្រអត់យល់ទេដល់ចិត្តជើងហ្នឹងទៅមែនទេដល់យើងឃើញបំណងថាអមនុស្សដែលមកបៀតបៀនយើងហ្នឹងក៏គាត់ចង់បានសុខអ្វីមួយយ៉ាងដែរបានគាត់មកញេញីយើងហ្នឹងទោះយ៉ាងដូចពួកអមនុស្សដែលធ្វើបាបលោកហ្នឹងដោយសារគិតថាលោកហ្នឹងមករំខានខ្លួនឯងអញ្ចឹងវាគិតយ៉ាងដែរពួកពេលមុនចូលវស្សាយូរដែរហ្នឹងលោកទៅតែកាលណាលោកទៅប្រព្រឹត្តបាបធម៌នៅក្រោមដើមឈើហ្នឹងអមនុស្សនៅពីលើអត់កើតហើយដល់កាត់ចូលវស្សាអញ្ចឹងចិត្តចូលវស្សាអញ្ចឹងហ្នឹងហើយអូលោកនេះសង្ស័យនោះនឹង3ខែទៀតចប់ហើយឯងឲ្យទៅលោកមកពួកកូនចោះលោកមកពួកកូនចោះអញ្ចឹងខ្លាចលោកនឹងនៅនឹងវាបំផ្លាញអាសេចក្តីសុខរបស់ខ្លួនឯងនេះអញ្ចឹងពួកអមនុស្សដែលធ្វើបាបយើងហ្នឹងក៏គាត់គិតថាយើងហ្នឹងរំខានគាត់ដែរហ្នឹងហើយដល់ទៅជួបព្រះអង្គហ្នឹងព្រះអង្គឲ្យអាវុធហ្នឹងមកហៅថាមេត្តាចិត្តហ្នឹងសព្វសាយមេត្តាឲ្យពួកគេនិយាយរួមទៅដូចថាពេលឃើញលោកត្រឡប់មកវិញហ្នឹងពួកអមនុស្សនឹងដបងភ័យដែរចំលោកនេះដបងភ័យរត់ទៅឥឡូវមកវិញសង្ស័យថាមានអីពិសេសមកកំចាត់ពួកយើងគិតថាមានស្អីមកកំចាត់ទៅដល់មុនចម្រើនធូលោកឲ្យពួកមេត្តាដូចស្មើនឹងឲ្យពួកសព្វសាទូការថាសត្វទាំងឡាយសត្វតូចសត្វធំសត្វមើលឃើញសត្វមើលមិនឃើញ
សត្វល្មូនសត្វមានជើងពីរសត្វជើង4ឬក៏ជើងច្រើនសូមឲ្យសត្វទាំងឡាយនោះដល់នៅសេចក្តីសុខរួមទាំងសត្វដែលកំពុងធ្វើបាបលោកនឹងផងដល់ពេលផ្សាយមេត្តាចឹងទៅពួកសត្វនឹងយល់មកគិតថាយើងធ្វើបាបលោកប៉ុណ្ណឹងលោកអត់ដាក់ទំនាយើងផងលោកអត់មកសងសឹកអីយើងផងមកឲ្យពួកយើងឲ្យបានសុខទៀតណាបើយើងនៅធ្វើបាបលោកទៀតយើងនឹងចំជាសត្វអាក្រក់អាក្រៃណាក៏នឹងមិត្តខ្លួនឲ្យលោកឃើញមកថ្វាយគុំសំទោសហ្នឹងរឿងមានក្នុងគម្ពីរលេខាណាមេត្តាចិត្តហ្នឹងល្អអញ្ចឹងនឹងរឿងម្យ៉ាងចំពោះពួកអមនុស្សដែលងាយទូនមានងាយដឹងខ្លួនប៉ុនវាមានអមនុស្សខ្លះខូចយើងផ្សាយមេត្តាក៏វាមិនព្រមដែរដូចនឹងយើងដែរណាមិនប្រកាសថាញឹមដាក់គេគេញឹមដាក់យើងណាទូទៅយើងថាបើញឹមដាក់គេគេញឹមដាក់យើងប៉ុនមនុស្សខ្លះញឹមដាក់គេគេជេរយើងវានៅតែខូចអញ្ចឹងអានឹងមានវិធីមួយទៀតនៅក្នុងអាដានិយៈសូត្រអាដានិយៈសូត្រនឹងមិនមែនពពុទ្ធអ្នកសំដែងទេស្ដេចចាតមហារាជការទាំង4ដោយធម្មតាប្រសងលោកសមាទានទុដងសមាទានវិបស្សនាកម្មដ្ឋាននឹងលោកចូលទៅព្រៃឯនៅតែឯងតែឯងពួកអមនុស្សខូចខូចវាចេះតែមកសាក់លបងមកបៀតបៀនហើយបើថាផ្សព្វផ្សាយមេត្តានឹងវានៅតែអត់ស្ដាប់ស្ដេចទេវតានឹងយកអាដានិយៈសូត្រនឹងមកប្រកេនព្រះអង្គជានិយាយរួមទៅប្រសូតនឹងជារបៀបរាយការណ៍ជារបៀបរាយការណ៍ដល់ស្ដេចទេវតាព្រោះនៅក្នុងពិភពទាំងអស់គឺមានសេនាទេវតាអញ្ចឹងណាអញ្ចឹងមុននឹងលោកចម្រើនធម៌ក្នុងព្រៃហ្នឹងលោកស្វាត់ជានៅអាដានិយៈសូត្រហ្នឹងជាការប្តឹងដល់ពួកសេនាទេវតាហ្នឹងថាបើសិនជាមានពួកអមនុស្សកាចកាចហ្នឹងមកធ្វើបាបឲ្យសេនាទេវតាហ្នឹងរាយការណ៍ទៅថ្នាក់លើគេចុះមកចាត់ការតាមហ្នឹងហ្នឹងមួយបែបទៀតវិញឆ្ងាយបន្តិចហ្នឹងសើអាចធ្វើខ្លួនយើងបានបើញាតិញោមអាចរៀនឲ្យយល់អាហ្នឹងទៅមិនបាច់ទៅពឹងលោកណាក៏បានហ្នឹងគឺខ្លួនឯងហ្មងរៀនចេះខ្លួនឯងហ្មងនឹងវិធីមួយទៀតវាមានវិធីច្រើនណាហើយវិធីម្យ៉ាងទៀតអាកម្រិតខ្ពស់បន្តិចអត់មានពឹងអីទាំងអស់ចម្រើនមរណានុស្សតិហើយឃើញសភាពស្មើគ្នានៃសត្វខាងក្នុងសត្វខាងក្រៅដូចតែគ្នាពួកភូតពួកបិសាចក៏មានជីវិតយើងក៏មានជីវិតដូចគ្នាណាពួកនឹងបានចិត្តមកយើងខ្លាចតាដល់ឈប់ខ្លាចអាត្មាផ្ទាល់អាត្មាខ្លួនឯងចម្រើនមេត្តាក៏ដូចអត់មិនបាត់ខ្លាចពុទ្ធានុស្សតិក៏អត់បាត់ខ្លាចអញ្ចឹងមិនមែនថាវិធីមួយយើងធ្វើទៅជោគជ័យទាំងអស់ហើយណាទល់វិសោផ្ទាល់ទៀតណានៅវត្តកំណើតអាត្មានឹងនៅទួលជ័យទួលជ័យខាងខាងឡែងកន្លែងហ្នឹងកាលអាត្មាទៅបួសកាលទៅថ្ងៃរៀនទៅបងកន្លែងហ្នឹងអាស្លឹកពោឆ្រាវច្រាវណានឹងហើយវាធ្លាប់លងធ្លាប់អីមនុស្សស្លាប់ក៏មានហើយមនុស្សឈួតក៏មានធ្វើឲ្យមនុស្សឈឺសក់អស់ក៏មាននៅវត្តហ្នឹងណាមានពិតប្រាកដដូចពុភមយើងហ្នឹងគាត់ទៅមើលអាដេញវីដេអូភូមិវាផឹកស្រាលោឡាមកមកដល់កាច់ជ្រុងវត្តហ្នឹងភឹមហ៎ពុភមហ្នឹងឯងអមនុស្សវានិមិត្តធ្វើជាគ្រូសូត្រស្ដាំវត្តហ្នឹង
ទៅសួរម៉ោងម៉ោងបានហើយនឹងមនុស្សវានិមិត្តខ្លួនបានណាហើយគាត់ស្រែកលោឡាខ្មោចគាត់មិនខ្លាចអីអីចឹងណាពេលសវឹងស្រាដល់ពេលឲ្យម៉ោងមើលចាប់ដៃទៅជែកដូចតកចឹងណាដៃនឹងចឹងគាត់អលោះអលោះអលោះហ่าហើយរត់ទៅគាត់រត់គាត់ថារត់តាមផ្លូវហ្នឹងណាប៉ិនដល់ពេលផុតវត្តបន្តិចរត់កាត់ព្រៃខ្មោចអាទៅទូជែកដែរស្មានថាខ្លាចណាព្រឹកឡើងគាត់មានហ៊ានមកវិញណាអានេលការឈូនោះហ្នឹងឈឺឡើងឈូសក់លែងស្បត់លែងហ៊ានដាក់តាមអ្នកកាំងនៅនឹងមានណាយោនៅកន្លែងហ្នឹងហើយឈឺឡើងឈុកសក់អស់លេងហើយដោយសារទូលចេកវាមានប្រវត្តិរឿងរ៉ាវច្រើនទើបជាទីកន្លែងហ្នឹងស្មាខ្លាចជាងគេប៉ុន្តែស្មាចេញបរិញ្ញាដំបូងគេមាននេះយើងនិយាយមាននេះថ្ងៃមិញណាដើម្បីសំដែងណាអញខ្លាំងទៅបរិញ្ញាកាលនោះទៅអាយុ22ទៅបរិញ្ញាដំបូងហ្នឹងហើយសិស្សសិស្សប៉ិនគ្នាចឹងដើម្បីសំដែងរដ្ឋឯងគ្រាន់បើអាត្មាទៅសង់កូនតូបមួយក្នុងព្រៃខ្មោចក្នុងប្រមងប៉ិនមិនអត់ខ្លាចទេណាខ្លាចដំបងយកយកអាមានប្លុតភ្លើងដុតភ្លើងអត់មានអគិសនីទៀតពេលលឺអាសัตว์នឹងវរត់ប្រោកប្រោកតាគេហៅព្រឺក្បាលប៉ិនកាជើណាមានប្រកាសចឹងខ្លួនឯងសូត្រពុទ្ធានុសតិក៏មិនបាត់ខ្លាចហើយចម្រើនមេត្តាអីក៏មិនបាត់ខ្លាចអត់អត់បានវាដូចខ្លាចនោះតែខ្លាចដល់ពេលមែនតែទៅកណេះឈប់ខ្លាចដោយសារចម្រើនអដិញអាការៈ32ចាណានឹងវិញមើលរូបរាងកាយរបស់យើងគេសាសក់លោមីរោមយើងមិនបែកខ្លួនយើងទៅមានអីខ្លួនយើងនឹងដំបាយធាតយូរយូរទៅឃើញខ្លួនឯងវាសាកសពដែរសាកសពខែលសាកសពក្នុងដូចគ្នាអានេះស្រស់អានោះវាស្វិតតែប៉ុណ្្នឹងណាដូចគ្នាវាឃើញស្មើគ្នាទៅហើយទៅពេលរៀងព្រឺក្បាលតិចៗស្មូតទៀតអនិច្ចំទុក្ខំជិះពីក្មេងមែនទែនលឺស្មូតបានឯងខ្លាចដល់អញ្ចឹងគាត់ថាខ្លាចអីលោកឧបកបអញ្ចឹងទៅមកអញ្ចឹងឲ្យតែរៀងមានអារម្មណ៍ព្រឺអីតិចស្មើអនិច្ចាសង្ខាររូបយើងអើយកើតមកហើយស្មើជាមានអា feeling ថាខ្មោចវាយល់រឿងហ្នឹងដែរងាប់ដល់យូរយូរលែងខ្លាចទៅនៅព្រៃខ្មោចនៅរហូតទៅអាត្មានោះមួយឆ្នាំនោះអញ្ចឹងវាមកពីក្នុងរបស់យើងតែបើយើងគិតត្រូវវាលែងខ្លាចអញ្ចឹងដែរអញ្ចឹងបានសម័យពុទ្ធកាលខ្លះលោកខ្លះខ្លាចលោកខ្លះលោកអត់ខ្លាចជួបនិយាយគ្នាចុះឡើងអញ្ចឹងហើយយើងមិនបាននិយាយគ្នាមុខឆ្ងាញ់ញាញ់រត់អស់ហើយអញ្ចឹងអានឹងវាជាកម្រិតមួយទៀតទៅលើការពិចារណាធម៌ចិត្តយើងរឿងមកលែងខ្លាចហ្នឹងហើយហ្នឹងប៉ុណ្្នឹងឯងបាទខ្ញុំស្ដាប់ខ្លាចនេះលោកសម្ដេចព្រះអង្គជួនណាបាទហៅអាននឹងច្រើនជាងយើងត្រូវហើយបើសិនមើលឃើញយើងដើមរួចជួនដើមពីហ្នឹងហើយហ្នឹងហៅថាអតិសមានកាយវាមានកាយវាមានស្អីតែយើងមើលអត់ឃើញហ្នឹងហើយអញ្ចឹងបានព្រះអង្គសំដែងនៅក្នុងលោកនេះវាអត់មានទីកំបាំងណាគ្មានតែធ្វើអីគេមិនឃើញទេហ្នឹងហើយមានអីទេទីបំផុតទៅឲ្យតែយើងពិចារណារឿងស្លាប់នឹងអញ្ញិតអាហ្នឹងបានលែងខ្លាចមែនទែនអាហ្នឹងបាត់ពិសោធន៍ថ្មផ្ទាល់ហើយពីក្មេងគាត់នៅលើស្មូតអលវើយលវើយមកនោះអាផ្ទះយើងដូចថាឡើងទៅផ្ទះវិញអាពងឡើងតិចអត់អីអាផុតចិត្តផុតហ្នឹង
អានោះសល់មកចាហ៊ានទៀតផុតខ្លាចចាប់ជើងតែបកចូលនឹងហើយធัวដែលធ្វើឲ្យអាត្មាឈប់ខ្លាចមែនទែនគឺស្មូតពីខ្មោចនឹងមកសៃឮឮក្តារភ័យស្មោចហ្នឹងអាត្មាគិតថាខ្មោចយល់អាត្មាពួកម៉ាក់វាអញនៅលើចិត្តរបស់យើងដែរឈប់ខ្លាចទៅនៅពេលហ្នឹងមកកម្រិតមកកម្រិតទៀតហ្នឹងនៅពេលហ្នឹងបើសិនជាយើងចម្រើនសតិប្បដ្ឋានណាព្រោះដូចលោកអ្នកបដិបត្តិធម៌លោកមិនទៅរកតែសាកសពមែនទេក្នុងព្រៃលោកទៅរកតែខ្មោចហើមក្នុងព្រៃឃើញស្អីឃើញទៅប៉ុន្តែដល់កន្លែងអាចកំណត់បានថាឃើញត្រឹមតែឃើញទោះបីឃើញអីក៏ដោយឃើញអីក៏ដោយអញ្ចឹងបានក្មេងៗខ្លះនៅពេលគាត់មានបញ្ហាឬស្អីឬអីអាចេះតែប្រាប់អាវិធីហ្នឹងឬត្រឹមតែឮទោះបីសំឡេងកាហែមក៏លេងក្អកសំឡេងល្អូនិយាយជាមួយយើងក៏ដោយឲ្យកំណត់ដឹងថាត្រឹមតែជាសំឡេងឮហើយបាត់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 អត់បាច់ចែកថាជាសំឡេងអីទេតែកាលណាយើងចែកអូសំឡេងនេះសំឡេងអាមនុស្សសំឡេងនេះសំឡេងខ្មោចសំឡេងនេះសំឡេងអីហ្នឹងយើងភ័យបើសំឡេងហ្នឹងវាមកសរុបមកត្រឹមតែជាសំលេងតែប៉ុណ្្នឹងចឹងសំឡេងអីសំឡេងទៅត្រឹមតែជាសំលេងសំឡេងផ្ទះដៃសំឡេងកាហែមសំឡេងភ្លេងសំឡេងស្អីទាំងអស់សរុបមកត្រឹមតែសំឡេងសំឡេងហ្នឹងវាប៉ះទៅជាហើយបាត់ទៅរូបក៏អញ្ចឹងក្លិនក៏អញ្ចឹងប៉ុន្តែយើងហងៃវាជាប់នៅជាមួយបញ្ញត្តិបញ្ញត្តិជានេះជានោះជានេះជានោះហើយយើងផ្អើលតាមចាស់ចាស់កំឡាមកអភិបខ្លាចរបស់យើងបើសិនជាយើងកើតនៅស្រុកមួយដែលគេកុំនិយាយសោះពីរឿងហ្នឹងទោះបីឃើញខ្លាចគិតថាដូចអត់អីព្រោះវាអត់មានសន្សំអារម្មណ៍ខ្លាចហ្នឹងឲ្យឲ្យដល់ក្មេងឥឡូវខ្លាចទី1តាមរយៈនិយាយទី2រឿង movie អារឿង movie អាកៀងលេងណាអូមើលហើយអត់ហ៊ានដេកសិលរឿងកំឡាទាំងអស់ឯធៀបពើវាមានណាអ្នកហ្នឹងគឺឆ្នៃចុះឆ្នៃឡើងណាហើយដល់យើងមើលតែស្អីគេផលិតចេញមកអាកន្លែងគេផលិតមែនទែនយកអត់ឃើញបើទៅឃើញអាផលិតមែនទែនមកគួរឲ្យសោះស្នើមានខ្មោចណាមានអីណាឃើញសុទ្ធតែរឿងកុហកយើងហ្នឹងគេសំភារអ្នកដើរទូលេងរឿងខ្មោចហ្នឹងហ៎វាមើលថាខ្លាចដែរមើលខ្លួនឯងខ្លាចដែរហ្នឹងដល់យើងមើលអារូបភាពហ្នឹងគួរឲ្យខ្លាចហើយតែបើពីបងញោមជួបប្រកបបងញោមជួបញឹកឯងញោមញោមនិយាយមើលនិយាយរឿងខ្មោចហ្នឹងថ្ងៃហ្នឹងនិយាយរឿងខ្មោចទៅកាលនោះសំណល់នៅយក71ណាហ្នឹងហើយកាលនោះញោមអត់តមានគ្រួសារទេតែពួកឯកំហ្នឹងគាត់ឆ្លាញ់ញោមគាត់ឆ្លាញ់ញោមចឹងអោចាស់ចាស់ចូលសួរចឹង3 4ដងខ្ញុំគេតអត់ព្រមហើយគាត់នឹងបាននិយាយជាមួយតាមម្ដាយធំថាទោះបីខ្ញុំទៅដល់ណាក៏គាត់តាមផងតាមគាត់និយាយដល់បានមិនបានប្រមាណគាត់នឹងក៏ស្នាក់ទៅបាញ់ទេដល់បានគ្នាបានស្លាប់បានអាទិត្យស្លាប់ហ្នឹងគេកាត់កហ៎គេកាត់កយករបាត់បាញ់គ្នាដល់ពេលនេះលោកនៃបន់នលោកហ៊ានទៅរត់នោមកខាងវិកុងខាងអលងនោដល់ពេលនេះយកពួកលន់ដល់កាត់កគាត់ហ្នឹងក៏បាត់ទៅអូក្នុងហោស្ពីហ្នឹង2ថ្ងៃ3ថ្ងៃបានគេចូលកប់បានណាដល់គ្រប់ខ្មោចបានលោក3យកមកទាខ្ញុំក៏ដើរទៅចាប់ដឹងថាខ្មោចលោឬអត់ដល់ឡើងតឹងកន្លែងវាស្លាប់នោះឡើងឈរដូចនៅខាងអញ្ចឹងដូចថប់បាត់បាន
គាត់ក៏មិនថាអីដែរគាត់លែងមកមកវិញគាត់អារាតាមហ្នឹងដូចតែបង្កើតបានឡង3ថ្ងៃមកមែនមកយករួមទៅមករួមញោមមករួមមែនតើមិនស្គាល់ទេខ្ញុំមកមកពេលខ្ញុំហាន់ដាំចេកទៅជួយអីគាត់មកអង្គុយទៅលើដាំចេកខ្ញុំហាន់ហ្នឹងណាអង្គុយទៅមើលយើងចឹងណាចាហើយតបទៅហើយទៅទ្វារយើងបាត់ចិត្តឈឹងមកបើជើងមកដូចក្បាលហ្នឹងក្បត់កក្បត់កមកមូលមូលឆ្លងមកដូចក្បាលនិយាយទៅដូចក្បាលយើងចឹងមកឃើញណាស់មកមកញីឃើញភ្នែកឃើញភ្នែកមកមិនទាន់បានតដេកលក់អីឬសិនតែបាត់ជ្រះក្រាមកខ្ញុំចូលដេកចូលដេកហ្នឹងតែចូលដេកមកទាន់បានបាត់ភ្នែកហ្នឹងដៃមករូបអាកាទេលយើងមិនចង់ហ្មងមិនមានកាទេលចឹងទៅឲ្យគេលូតដៃមកមិនបាយពើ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 ចាំមកសួរមកចាក់ដៃខ្ញុំអញ្ចឹងណាយើងតិចដូចតកអញ្ចឹង3 4ថ្ងៃផ្ទាល់ខ្លួនវិញបើថាអារម្មណ៍យើងអត់ខ្លាចណានឹកឃើញថាងាក់គាត់នេះមើលពេនហ្នឹងហ៎កាប់អានេះម្ដងជុំកាប់មិនឃើញថាក្នុងចិត្តហ្នឹងថាបន្តែយើងកាប់ខាងឆ្វេងហ្នឹងខាងស្ដាំវិញដៃយកត្រូវអញ្ចឹងកាប់គាត់ខាងស្ដាំចាក់ដៃទៅខាងឆ្វេងហើយយើងដៃឆ្នាំយើងចាប់លើដៃគាត់ហ្នឹងណាចាតែអាខ្មោចហ្នឹងឯដៃឆ្វេងនេះតាមក្បាច់ខាងក្បាច់ខាងមកកាត់ត្រូវតែមុខហ្នឹងកាប់ត្រូវមុខត្រូវនៀបត្រូវតែអូយស្មានដៃទៀតខ្ញុំបែបអូយាយទៅបែបខាងចាញ់ខ្ញុំតែទៅមកយើងខ្លាចពលមនុស្សហ្នឹងវានៅជាប់ធ្លាប់អាស្រ័យជាមួយយើងតែតាំងពេលហើយទៅរាល់ថ្ងៃពេលខ្ញុំបណ្ណាដេកអត់បានទៅបំពុករុករហូតចាតាំងពេលហើយទៅកុំស្រាំងកុំស្រាំងបាត់នៅពេលហ្នឹងគាត់ចាំហ្នឹងគាត់ថាមិនអូនឯងក៏អត់រេតឹងហីមើលទៅឲ្យកុំទៅដេកកន្លែងហើយម្ដងមើលដល់ទៅដេកកន្លែងញោមញោមថយទៅដេកកន្លែងមួយពុកហើយគាត់មកដេកកន្លែងកណាមានអ្នកណាមកស្ទាកមកសំបាយគាត់ត្រួតបឹងក៏ថាកងទៀងគាត់អត់បានបញ្ញុបពេលរត់កដាលយុគនឹងមកទីពេលទេក៏ថាគាត់មកជុំជុំជុំមកមិនប្រាប់ថាយីមើលចាស់ខ្លួនអើយមកហើយគាត់ស្នាក៏ទៅដេកជាមួយឪពុកទៅលេងវាលេងមានរត់ចិត្តហ្នឹងណាជុំយីដល់ពេលគេកាត់ខោចប់ខ្លួននឹងគេមានកប់ទេកប់កប់ទៀតចាឲ្យយីឃើញទៀតណាឲ្យតែយើងបាត់ចិត្តយើងធម្មតាទៅសប្រៃយើងធ្វើប្រងមានទ្វីបាទហើយតើគាត់គ្រាក្រាមកមកស្ទុំមកខ្មៅព្រិចមកមកជាសឹកមកយើងមែនទេមិនមែនសាក់សពមកទេគឺពួកអមនុស្សអីហ្នឹងវានិមិត្តធ្វើហើយក៏មិនប្រកាសថាជាគាត់នឹងនោះទេអមនុស្សវាដឹងរឿងគឺថាវាធ្វើប៉ុន្តែបើប្រាប់វិញញោមទៅជួបកងហ្នឹងកងហ្នឹងគាត់ខ្លាចទេញោមអត់មានមិនដូចមិនឲ្យខ្លាចហ្នឹងហើយពួកញោមអត់ខ្លាចអញ្ចឹងបានរឿងហ្នឹងអឺអ្នកដែលមិនជឿថាមិនមានក៏មិនបានដែរហើយជឿថាមានខ្លះក៏វាជឿខុសរឿងដែរហ្នឹងហើយប៉ុន្តែធាតុពិតពួកនឹងមានប៉ុន្តែតែយើងធ្វើវិធីបែបណាចំពោះអ្នកទាំងអស់គ្នានឹងអ្នកដែលកំពុងថាញ៉ូវគ្មានទេវាគ្មានទេគាត់មិនតន់ជួបហ្នឹងហើយគាត់មិនតន់ជួបទេ
ព្រោះបើយើងសន្មតថាវាអត់មានសោះហ្មងមានតែយើងអត់យល់ពីអាវល់វល់អា cycle នៃជីវិតហ្នឹងទេព្រោះជីវិតហ្នឹងវាមាន31ភពហើយវាមានពួកប្រែតអសុរកាយមានសិសៃនៅក្នុងហ្នឹងអញ្ចឹងអ្នកដែលមិនចិត្តបដិសេធថាវាគ្មានហ្នឹងមកពីគាត់អត់តន់ជួបតែជួបបន្តិចហ្នឹងភ័យព្រាតជាងអាយើងអ្នកធ្លាប់យល់រឿងហ្នឹងទៀតណ៎ដូចអ្នកខ្លះថាអត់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 មានណាដូចបងមួយគាត់សរសេរមកប្រាប់ខ្មែរថាតកែមួយនៅស្រុកខ្មែរគាត់បើកហាងមួយដូចបរទេសផងហើយគាត់យកពុទ្ធរូបនោះយកទៅដាក់តែងតាំងនៅនដីនោះអីចឹងណាធ្វើដូចគាត់ណាកំដរអីចឹងទេធ្វើឲ្យកំសាន្តឲ្យវាស្អាតចឹងទៅហើយបងនោះគាត់ជាប្រាប់ថាកុំដាក់អញ្ចឹងមិនល្អទេអាចយើងមិនដឹងប៉ុន្តែអ្នកដតីមកវារង្គៀសចិត្តមើលទៅជួនកាលប្រមាថអីចឹងទៅវាអាចពពុតអត់មានរស់រឿងយើងទេប៉ុន្តែអាចិតប្រមាថរបស់យើងហ្នឹងវាអាចជាទោសដែរក្រោះវាគ្មានបាបចោតបោចចាប់អីអាហ្នឹងច្បាស់ណាច្បាស់គាត់មិនធ្វើតាមទៅយូរយូរទៅអាក្រុមហ៊ុនវាខ្សែទុនទៅខ្សែទុនទៅដល់ចុងបញ្ចប់អាចិតបិទហាងមែនទែនបានពឹងគាត់ឲ្យមករៀបសារឡើងវិញអីអីចឹងទៅខ្លាចវាមកពីអញ្ចេះខ្លាចវាមកពីអញ្ចោះអានេះតែពិតវាមិនមែនមកពពុតមកធ្វើចង្រៃអញ្ចឹងទេរឿងផ្សេងឯប៉ុនចង់បញ្ជាក់កន្លែងថាមនុស្សដែលរឹងថាវាគ្មានទេវាគ្មានទេហ្នឹងមកពីមិនតាន់ភ័យទេដល់ភ័យផ្ដេសផ្ដាសជាងយើងទៀតមែនទេហ្នឹងតែភ័យផ្ដេសផ្ដាសហ្មងដូចអ្នកថាមិនវាមិនមានស្អីទេមិនមានអីទេសាក់មានមនុស្សចងកមួយនោះហ្នឹងឯងគាត់នៅក្នុងកតុបហ្នឹងថាឯងបាទអ្នកដែលថាមិនហ្នឹងមានមនុស្សចងកមួយឲ្យទៅដេកតែឯងមកបើហេតុហ្នឹងមានទេនឹងអញ្ចឹងនិយាយគ្រាន់តែជាមាននេះនិយាយគ្រាន់តែថាខ្ជិលរវល់ជាមួយដូចជាខ្លាំងណាស់ប៉ុន្តែវាអត់ខ្លាំងទេដើម្បីឲ្យដឹងរឿងនឹងច្បាស់គឺត្រូវសិក្សាថាជីវិតនឹងវាមានក៏ប៉ុន្តែយើងមិនមែនទៅគោរពពួកនឹងទេយើងមានវិធីសាស្ត្ររបស់យើងហ្នឹងហើយមានអីទៀតអាយ៉ាអឺមិនមានអីទេបងគ្រូដូចជាអត់ល្អច្រើនណាខ្ញុំគិតថាមានរឿងមួយជាក់ស្ដែងអាកាំងអាជំនាញអាកាំងជាប់ Nobel Prize ផ្នែកខាង Mathematics គណិតវិទ្យាគាត់នឹងទៅរៀនខ្មោចនៅជាមួយគាត់រហូតនៅបន្ទប់ជាមួយគ្នាហ្នឹងណាបើគាត់ចេះតែឆ្ងល់គេគាត់ឃើញតែគាត់ហើយគេមិនឃើញសោះដល់យូរយូរទៅគេចោទថាគាត់ឆ្កួតគាត់ចិត្តតែដើមនិយាយជាមួយម្នាក់ឯងលេលលើអញ្ចឹងទៅហើយដល់ពេលចុងក្រោយដោយសារខ្មោចហ្នឹងគាត់បានទៅជាប់គាត់ជាប់ Nobel Prize នៅ Norway ហ្នឹងហើយដល់ពេលចុងក្រោយពួកអមនុស្សហ្នឹងវាទាញគាត់ឲ្យប្រេះផ្ដាគ្រូចេះតែតាមចេះតែទៅឃើញនេះឃើញនោះគេគ្មានឃើញទេឃើញតែគាត់ហ្នឹងទៅចូលព្រៃទៅនេះទៅនោះដល់ពេលចុងក្រោយគាត់ថាអូអញមិនស្រួលទេអញតាមពួកហ្នឹងឈួតទៅពេលដែលគាត់បានជាប់ Nobel Prize ហើយហ្នឹងគាត់ចាប់ផ្ដើម ignore លែងរវល់ជាមួយពួកវាហ្នឹងហើយមកតែញញឹមដាក់ហុចដាក់ចេញញញឹមដាក់ដាក់ចេញញញឹមដាក់ដាក់ចេញយូរយូរទៅគាត់ខ្លាយជាមនុស្សសាមញ្ញធម្មតាវិញទៅអាហ្នឹងរឿងហ្នឹងដែលពួក Hollywood យកមកលេងឈ្មោះចំណងជើង A Beautiful Mind ឈ្មោះគាត់ឈ្មោះ John Forbes ជនជាតិអាមេរិកហ្នឹងអានឹងរឿងមួយអានឹងបើថាយើងសាមញ្ញធម្មតាអីនេះ
ពួកជាប់ Nobel Prize វាខ្មោចលងវាដែរមានក្មេងស្រីម្នាក់ជំនឿចិត្តចិននៅនឹងចិត្តនេះដែរចិត្តបោកជឿបាទកូននឹងអសារមកនិយាយប្រាប់នឹងកណាថាមានពួកអមនុស្សជាតិថានិយាយស្គប់ធ្វើអោយអោយគាត់មានអត់បានឥឡូវគាត់រៀនបានម៉ែអីបងប្អូនអីគឺថាចូលគាត់ទៅដាក់កន្លែងពេទ្យគួរទៅឥឡូវអាចគ្រោះថ្នាក់ដែរបញ្ញាប់ដាក់ទៅនឹងពេលយើងអត់តន់មានកលឹះដោះស្រាយជួយគាត់ហើយគាត់និយាយម្នាក់ឯងដោយសារគាត់ធ្វើគាត់និយាយតគាត់តែជាងគាត់នឹងអាយុក្នុងម្ដង27 28ចេះតែមកប្រាប់ខ្ញុំកណាថាធ្វើយ៉ាងម៉េចហើយនឹងចូលខាត់តលិកជាចិត្តចិនចិនបាទប៉ុន្តែព្រះអង្គមានបាទអាត្មាចេះអាវិធីកាចពីចិត្តាប៉ុន្តែវិធីហ្នឹងទល់ទៅពេលយើងមានកម្លាំងបានឈ្នះពួកហ្នឹងប៉ុន្តែពេលយើងមានកម្លាំងខ្សោយអាមាត់យើងសូត្រលែងច្បាស់ពួកហ្នឹងធ្វើបាបអញ្ចឹងអាត្មាខ្ជិលរៀនវិធីខ្មោចកាចមិនក៏ដោយចិត្តាអាត្មាតាសានមកយានាផ្ទះឯណាថាវាបោកភ្នែកកលិកលោដាក់តគាត់ទៅគឺបាត់ត្មងគាត់ប្រើវិធីកាចទីគាត់វិធីកាចនេះកូនកពីគាត់ឲ្យមកញោមប្រុសមកជើរៀនមកប្រើវិធីស្លូតឥឡូវម្ដាយបងប្អូនយើងមានដាក់នៅពេលហ្នឹងហើយហ្នឹងហើយអឺនេះឃើញបងប្អូនយើងសរសេរមកភាកច្រើនមានបញ្ហាអត់ចេះតែឮឮនោះអីចឹងហ្នឹងហើយវាមានបញ្ហាច្រើនណាស់វាមិនមែនតែមួយករណីឯងរឿងហ្នឹងមានច្រើនគ្នាតែកាលណាយើងមិនយល់ពីគាត់ថាគាត់ស្គួតថាគាត់អីចឹងព្រោះពួកហ្នឹងវារំខានចឹងមែនហ្នឹងហើយចឹងបានអាត្មាជួបក្មេងៗខ្លះដែលគាត់ជួបបញ្ហាហ្នឹងអាត្មាអត់ឲ្យគាត់ focus ទៅលើសលេងហ្នឹងឯងឲ្យតាមដានទៅតិចគាត់ឯងហ្នឹងហើយព្រោះព្រះអង្គអះអាងតែដូចក្នុងបសោតមួយដែលពេលលោកកំពុងតែស្ដាប់ធម៌អញ្ចឹងមេមិនមកគ្នាមេមកនិមិត្តធ្វើគោហើយលោកហាលបាតហាលជីវរអញ្ចឹងហាលអញ្ចឹងហើយលោកស្ដាប់ធម៌បដាគោនោះវាចេះតែដើមរោចន់បាតហ្នឹងដើម្បីរំខានលោកអញ្ចឹងចន់បាតអញឡោះចន់បាតអញឡោះដល់អញ្ចឹងវាស្ដាប់ធម៌អត់បានវាមករំខានអញ្ចឹងបានព្រះអង្គថាមនាលភិក្ខុនោះคล้ายคล้ายទេគ្រាន់តែជាការនិមិត្តរបស់មេចិត្តខូចទេនឹងចូលអ្នកតាំងសតិឲ្យមាំដល់ពេលលោកខ្ញុំសតិស្ដាប់មែនទេណាកលែងទៅបាត់គោនឹងទៅហ្នឹងហើយហើយបានព្រះអង្គអះអាងថាឲ្យតែយើងមានបរតនៈត្រៃនឹងជាទីរលឹកពិតប្រកបមែនទេថាចិត្តយើងនឹងព្រោះចិត្តយើងមិនខុសពីពិលឯបាញ់ទៅណាវាច្បាស់ទៅនឹងចាបើយើងបាញ់ទៅខាងវាច្បាស់ទៅខាងបាញ់មកខ្លួនឯងវាច្បាស់ខ្លួនឯងអញ្ចឹងបើយើងមានបរតនៈត្រៃនឹងជាទីរលឹកចិត្តយើងនឹងវាតាមគុណព្រះអង្គមែនទេព្រះអង្គថាសូមបីតែមេមានចិត្តបាក់ក៏ជ្រៀតអត់បានដែរហើយពិសេសមេគឺកិលេសក៏ជ្រៀតអត់បានដែរខណៈនឹងចិត្តវាស្អាតនោះចឹងយើងជួនកាលយើងអត់មានវិធីប្រាប់ពួកគាត់ដល់ចឹងចិត្តទៅឲ្យលេបថ្នាំទៅលេបថ្នាំទៅព្រោះជំងឺបើនិយាយពីជំងឺមាន4សមុដ្ឋានមានការពីអាហារមានការពីអាកាសធាតុមានការពីកម្មមានការពីចិត្តហើយជំងឺបែបហ្នឹងវាពាក់ព័ន្ធនឹងចិត្តផង
នឹងពាក្យប៉ុណ្្នឹងចិត្តផងកាលណាចិត្តយើងទន់ខ្សោយចិត្តយើងលវើលវាយពួកនឹងបានឱកាសមនុស្សដែលមានសតិរឹងមាំពួកនឹងអត់អាចមករំខានបានទេអញ្ចឹងបានលោកឧបមាថាខ្លួនយើងដូចនគរកាយមួយអញ្ចឹងនគរកាយប្រទេសមួយអញ្ចឹងនៅក្នុងប្រទេសកាយរបស់យើងនឹងមានចិត្តជាអ្នកគ្រប់គ្រងអញ្ចឹងបើស្ដាច់គឺចិត្តនឹងគ្រប់គ្រងកាយនឹងបានល្អសត្រូវឆ្លៀនពៀនមិនបានពួកអមនុស្សដូចសត្រូវអញ្ចឹងវាឆ្លៀនពៀនអត់បានទេកាលណាសតិនឹងគ្រប់គ្រងទ្វាតិចបានទ្វាភ្នែកបានទ្វាចមោះបានអញ្ចឹងវាចូលមកតាមណាឥឡូវឃើញចូលមកតាមណាឃើញចូលមកតាមប្រភ្នែកអូឬចូលមកតាមតិចអញ្ចឹងបើយើងគ្រប់គ្រងវាបានហើយតែគ្រប់គ្រងវាបានអានោះវាព្យាយាមអត់អំពើយូរយូរខ្ជិលវាហើយវិធីយ៉ាងចឹងយើងអត់សូវបានចែករំលែកដល់អ្នកដែលមានវិបត្តិចឹងចឹងឯងភ្លាមទៅលេបថ្នាំភ្លាមទៅសន្តំខួរក្បាលថ្នាំសិនសន្តំខួរក្បាលយូរយូរទៅទន់ទៅទន់ទៅចឹងបាននិយាយមែនទែនធូរនឹងគួរតែស្ដាប់តាំងពីក្មេងទៅនោះដើម្បីបានឧបាយណាស្ដាយមែនទែនទៅទស្សនៈមួយដែលក្នុងសង្គមយើងថាចាស់ចាំស្ដាប់វាអត់យល់អត់យល់បើយល់ពីក្មេងទៅស្រួលជាឱកាសពីក្មេងទៅយល់មែនទែនប៉ុន្តែដោយសារអាការផ្ដាល់ការគិតហ្នឹងថាធំស្ដាប់សម្រាប់ជាតិមុខដល់មនុស្សអត់អត់ដឹងថានេះសម្រាប់បច្ចុប្បន្ននេះវាសំខាន់ណាស់នេះណាដោយរឿងកើតអញ្ចឹងចឹងគឺរឿងបច្ចុប្បន្នហ្នឹងឃើញទេសិតតែរឿងជីវិតបច្ចុប្បន្នហ្នឹងដែលអាចប្រឈមហើយមនុស្សនៅមានស្មារតីល្អមែនទែនពួកនឹងសំខាន់អត់បានទេនៅពេលយើងខ្សោយអីមួយទៅវាញាស់ហើយវាលេងដោយប្រទេសមួយដែលថាសេដ្ឋកិច្ចក៏អន់ការគ្រប់គ្រងក៏អន់អីក៏អន់អាចិតខាងមើលងាយធម្មតាចឹងតែច្បាប់មមសេដ្ឋកិច្ចខ្លាំងយោធាខ្លាំងណាហ៊ានមើលងាយដូចគ្នាចឹងដែរហ្នឹងហើយចូលដល់ស្រ័យវាខ្មោចនេះចេញវាខ្មោចតាមអត់សំខាន់ទេណាបានរឿងអើខ្ញុំនិយាយតយើងនឹងបាត់កគឺអីនេះចំពោះខ្ញុំហ៎អត់ទេមានអ្នកផ្សេងនឹងផ្សេងនឹងសំខាន់ឲ្យតែមានការលើកទាំងប្រមាណហ្នឹងឲ្យតែមានស្អីប្រកបមានអា confidence មួយប្រកបហើយយើងពួកហ្នឹងធ្វើអីអត់កើតទេដូចរឿងក្មេងម្នាក់ដែលគាត់ចេះតែភាវនាអ្នកមោពុទ្ធិយៈនឹងអញ្ចឹងវាទៅជាថ្នាក់គាត់ធ្វើអីគាត់អ្នកមោពុទ្ធិយៈគាត់រលឹកគុណពុទ្ធអញ្ចឹងណាដល់ពេលទៅកាប់អុសជាមួយពុកទៅអាគោវាដើរតាមវងចូលទៅក្រុងបាត់ហើយឥឡូវទៅតាមគោកូននៅចាំម្ទេសមុំទៅរកគោឃើញគេបាត់ទ្វារនៅគោអត់ឲ្យចេញជាកូននៅដេកម្នាក់ឯងកដាលនៅរាជគ្រឹះកាលហ្នឹងហ្នឹងហើយដល់ពេលយប់ទៅមានអមនុស្ស2ពពួកយៈអមនុស្សហ្នឹងមួយសមាទិដ្ឋិមួយទៀតមជ្ឈាទិដ្ឋិដល់ពេលឃើញអញ្ចឹងទៅអាមនុស្សមួយចង់ធ្វើបាបក៏ចាប់ទាញជើងចេញមកប៉ុន្តែម្នាក់ទៀតជាខត់ប៉ុន្តែអត់ស្ដាប់ទៅទាញក្រាបមកក្មេងដូចយ៉ាងមើលអ្នកមោពុទ្ធិយៈអញ្ចឹងអាចិតគាត់វានៅអ្នកមោពុទ្ធិយៈនោះលឺដល់លឺដល់ចំកូនចៅពុទ្ធតាហ្នឹងហើយបានម្នាក់ទី20ផងឃើញណាឯងមកប៉ះប៉ាល់កូនចៅប្រពន្ធប្រយ័ត្នអត់មានឯងដោះសារមួយព្រះអង្គជួបហ្នឹងដល់អញ្ចឹងទៅក៏សុំកម្មាទោសអីចឹងទៅក៏និមិត្តធ្វើដូចជាឪពុកម្ដាយ
កូននឹងមកយប់ហ្នឹងឲ្យដេកស្រួលយកបាយយកអីទៅយកអាដេញបាយពីវាំងមកហើយភេកហ្នឹងបោះស្ដាច់ទៅទៀតហ្នឹងហើយអឺនេះវាជាហេតុមួយមួយបើខណ្ឌចង់សរុបមកវិញថាគេវាផ្សេងយើងវាផ្សេងបើចង់សរុបថាឲ្យតែចិត្តយើងនឹងមានច្បាស់រឿងអីឲ្យតែច្បាស់រឿងអីពួកហ្នឹងសំខាន់បានណាស់តែយើងអានេះផងអានេះផងដូចវាអត់អត់ទុកចិត្តអត់ទុកចិត្តដល់ចឹងចាប់អីក៏មិនជាប់ដូចញោមញោមនិយាយមិនតាន់អស់ញោមខ្មោចចូលបើនិយាយទៅជីវិតកណាឆ្លងកាត់អាមុខមកច្រើនណាស់ហ្នឹងហើយញោមដល់ខ្មោចចូលហឺខ្មោចចូលនិយាយមួយថ្មាព្រៃនៅខាងត្បូងវត្តនៅស្រុកកណាឆ្នាំណាតាមកចូលដល់ពោធិ៍សាត់ក្នុងខ្លួនយើងដូចចាក់ខ្មោច100ក្នុងខ្លួនចូលនិយាយមកចូលនិយាយនិយាយមិនមែនញោមស្រីទេខ្មោចឲ្យភ្នែកឡើងក្រហមអីដុកទ័រមួយដែលគាត់មើលញោមដល់គាត់មើលបានជំងឺដែលគាត់បណិតឃើញដល់ពេលខ្មោចចូលគាត់បណិតមិនឃើញរត់លេឆ្លាតពេលនោះភ័យជាងគេអូខ្ញុំចាំអ្នកហ្នឹងហើយជីវិតមកបានប៉ុណ្ណេះប៉ុនចុងក្រោយចឹងឯងថ្មឲ្យទម្លាក់ចោលទាំងអស់ឲ្យយកប្រតនត្រ័យជាទីរលឹកទៅរសាសិលថ្វាយខ្លួនអបិច្បាស់ទៅអញ្ចឹងយើងវាអត់មានខ្លួនសម្រាប់អ្នកណាទៀតទេគ្រូតូចគ្រូធំឲ្យស្គាល់ដល់តិចហ្នឹងហ្នឹងហើយចុងបញ្ចប់គឺតម្លាក់ចោលអស់អត់មានក្បួនអត់មានអីទាំងអស់ដាក់ចិត្តហ្នឹងឲ្យស្អាតយកពុទ្ធយកមកដាក់ក្នុងចិត្តត្មមបានប៉ុនពុទ្ធទេបានមិនមែនដូចថាមានពលឹងឡើងវិញហ្នឹងហើយបើយើងមែនតែនទៅមិនមែនពុទ្ធឯណាមកជួយយើងគឺតែចិត្តយើងវាច្បាស់ចិត្តយើងវាកក់ក្ដៅបាទតាមលឈឺខ្លាំងដូចហ្នឹងហើយឈឺរហូតឈឺឡើងនិយាយមិនអស់រឿងជឿសុំទុំដល់ខ្មោចចូលវាចង់បានអីកាលហ្នឹងចង់បានពិនពៀតចង់បានស្អីស្អីនោះសណែនអីផ្សេងផ្សេងហ្នឹងគេសុំយ៉ាងហ្នឹងហើយចូលមកវានិយាយមានអាមកសុំស្រាផឹកក៏មានហ្នឹងមកព្រាកតខោខ្លីមកផ្លេចផ្លាញ់ហ្នឹងហើយមកផ្លេចផ្លាញ់មកសំស្រាផឹកតែស្រាណាស់ឲ្យសំស្រាមកស្ងោមួយមកអូហ្នឹងហើយដល់ពេលហើយខ្ញុំតាំងចិត្តនិយាយមួយមួយវាអញ្ចឹងថាឥឡូវខ្ញុំឲ្យតែអ្នកឯងធ្វើម៉េចនឹងទៅអ្នកឯងកាន់សល់លុយទាំងអស់គ្នាទៅសារសល់ទៅអ្នកឯងថែរក្សាខ្ញុំខ្ញុំថែរក្សាឯងហើយឈប់កាន់អំពើបាបទៅឈប់ផឹកស្រាទៅផឹកស្រាມັນល្អទេបើអ្នកឯងកាន់មកកន្លែងហ្នឹងខ្ញុំឲ្យគេព្រមព្រមស្អាតឡើងទៅពេញទៅឲ្យទៅកាន់សិលខ្មោចកាន់សិលបាទឈប់កាច់គេអ្នកតាក្តីដើមឯងកាន់សិលឡើងដឹងមិនដែរមកសន្យាធ្វើតាំងនឹងធ្វើតាតាមមនុស្សសន្យាធ្វើបានមើលសន្យាបានហើយមិនឆ្លងកាត់គ្រប់មិនចាំគេមកធ្វើបានតែខ្មោចអត់លោបលន់មិនលោបលន់អឺមនុស្សត្រូវប្រើ iPhone ត្រូវប្រើទៅបងតាក់បងហើយវាសុំមកចេះចោលថ្ងៃនេះសុំមកនេះសុំមកចេះចោលណាស់ហើយប្រដាប់ចាំលេខគិតផងលោកលោកយ៉ាងណាលោកលេខគិតណាស់គាត់ទៅតាមសិនបើមែនតែនទៅពួកហ្នឹងសនុកដោះស្រាយទេមែនតែនទៅឲ្យយើងដោះស្រាយចិត្តរបស់យើងបានដោះស្រាយបានមនុស្សតើបាទដោះស្រាយបាទមែនទេហ្នឹងហើយនឹងថាស្អប់តែតាម
ជាតាមវ័យតាមពិតកណាមានដាក់គ្រឹះមួយដែលតាមពិតច្បាស់ដូចខ្ញុំលើកឡើងអឺម្ដាយបងសីតាហ្នឹងឯងខ្ញុំទូចហ៎បងហ្នឹងឯងរឿងពិតខ្ញុំគាត់នៅនិយាយដល់ឡើយឯងគឺផ្ទះរកគាត់ចូលទៅនៅដំបងគឺអ្នកដែលចិត្តខាងហ្នឹងគេប្រាប់ចឹងគេថាគ្មានអ្នកណានៅបាននៅផ្ទះហ្នឹងហើយមានតាម្នាក់នៅជាប់ផ្ទះគាត់គាត់សន្យាថាបើសិនជាអ្នកឯងមកនៅផ្ទះហ្នឹងបានគឺគាត់សុខចិត្តកាត់ស្មៅឲ្យផ្ទះគាត់ហ្នឹងរហូតដល់ថ្ងៃគាត់ស្លាប់ចឹងហើយពេលដែលគាត់ទៅនៅគឺមានរឿងចឹងមែនគឺអត់មិនធ្វើបាបយើងក៏ប៉ុណ្ណាគណៈឲ្យយើងឃើញឲ្យអីចឹងទៅជាសញ្ញាឬក៏អាចជាមកបរិហាញអីចឹងប៉ុន្តែគាត់អ្នកដែលធម៌អាគាត់ចេះធម៌សោតអីចឹងទៅផ្សាយមេត្តាគាត់បប្រតិបត្តិអីសមាធិអង្គុយអីចឹងទៅរហូតគាត់ថា20ឆ្នាំជាងទៅចេញពេល2ឆ្នាំដល់នេះពេលដែលចេញហ្នឹងគឺមេវេលាទៀបភ្លឺម៉ោងប្រហែលជា5ព្រឹកគឺមលាគាត់ថាខ្មោច២នាក់ហ្នឹងដូចថាប្តីព្រោះបើតាមពិតទៅថាកន្លែងហ្នឹងខ្មោចពួកអបូរីជីនីវាស្លាប់ហើយនៅក្រោមផ្ទះគាត់តើគាត់ផ្សាយទៅពួកវាហ្នឹងមលាគាត់ថាពីថ្ងៃនេះទៅគឺគេទៅចាប់ជាតិហើយហើយគេអរគុណដែលអ្នកឯងបានសូត្រធម៌ផ្សាយមេត្តាហ្នឹងឲ្យគេបានទៅចាប់ចិត្តកំណើតទៀតគេអរគុណយ៉ាងហ្នឹងរឿងពិតដែលគាត់និយាយហ្នឹងហើយតបពេលដែលគាត់មានមេត្តាចិត្តមានផ្សាយមេត្តារាល់ព្រឹករាល់ល្ងាចហ្នឹងដែលគាត់នមស្ការថ្វាយបង្គំជាប្រក្រតីហើយគាត់មានចិត្តមាំដែលមិនខ្លាចទៅជាគាត់រស់នៅជាមួយពួកហ្នឹងបានដល់អត់ធ្វើអីបាបយើងទេមានន័យថាថែរក្សាយើងវិញឧទាហរណ៍គាត់ភ្លេចបាត់ទ្វារអីគឺវាទៅកេះប្រាប់វាឲ្យសញ្ញាថាឲ្យយើងនឹងភ្លេចបាត់ទ្វារមកគាត់យើងទៅដល់មើលទ្វារអត់បាត់មែនជួនកាលយើងភ្លេចនេះភ្លេចនោះបាត់ heater ឲ្យអត់បាត់រៀបចេញទៅគេឲ្យដឹងទៅអស់អញ្ចឹងបានថាអាត្មាគិតថារឿងដែលធំបំផុតគឺយើងចេះប្រើពួកគាត់ដែរប៉ាន់បើថាឲ្យញោមគេចផុតថាកុំឲ្យពួកនឹងកុំឲ្យមានឬក៏ឲ្យចេញឆ្ងាយវិញចេញមិនបើច្រើនជាងយើងទៀតហ្នឹងមិនយ៉ាងតែបើសិនជាយើងចងគាត់ឲ្យចេះរស់មួយយើងគឺបានសុខមួយទៀតអាត្មាមិនជឿទេគ្រាន់តែថារឿងវត្តអាត្មាប៉ិតហ្នឹងវត្តនៅរងឯងព្រះអង្គកក្តាលោកនិយាយតែមលោករៀបតខ្មែរលោកនិយាយដែរប៉ាន់ណាខ្ញុំណានបានដឹងដូចថាជាសញ្ញាឬក៏គាត់ណជាការសម័យថាប្រកាសជាម្ចាស់ផ្ទះនោះដែលស្លាប់ទៅអត់ទៅណាតែអញ្ចឹងនៅមុខវត្តហ្នឹងមានដុំថ្មមួយនោះធំក្រានដែរណាទៅពេលអញ្ចឹងខ្ញុំណាមុនដំណឹងខ្ញុំណានិយាយប្រាប់ថាចេះទេថាមិនសែមិនអីទេណាញោមគាត់ណានិយាយថាឥឡូវពីថ្ងៃនេះទៅគឺអាត្មានេះយកកន្លែងនេះបង្កើតជាទីវត្តអារាមដែលសម្រាប់ប្រយោជន៍ដល់ជនច្រើនគ្នាអញ្ចឹងបើសិនជាអ្នកឯងឲ្យសុខខ្ញុំក៏ឲ្យសុខមកអ្នកឯងហ្នឹងដាក់លក្ខខណ្ឌមានមកដាក់ចឹងតើពេលចុងក្រោយឲ្យសុំមែនយោរាល់ថ្ងៃណាអរគុណរាល់ថ្ងៃបើសិនជានៅក្នុងវត្តហ្នឹងបើសិនជាដូចកាលមុនប្រសងនៅជាមួយគ្នាបើភ្លេចបិទទឹកឯងឲ្យដឹងគឺហូរទឹកនៅត្រជាក់ទៅយើងមើលតក់តក់តិចប៉ុន្តែហូរខ្លាំងណាឬក៏បិទទ្វារកន្លែងណាអីអត់តាន់បិទភ្លើងអីនៅក្រៅអត់បិទឲ្យដឹងខ្លះប៉ានេះជានិយាយគិតនិយាយពីខ្មោចនិយាយពីពួកអត់ហ្នឹងថាមានតែនិយាយពីលោកគ្រូកក្តាលោកនិទានរឿងលោកថាលោកម៉ោងប្រហែលជា7ព្រឹកលោករសពអសពដល់ឃើញច្បាស់ចាថាញោមម្នាក់ដែលដប់គ្រូមកសំដែងធនហ្នឹងថាឃើញកំពុងតែនិយាយគ្នាមួយតានិយាយពីអ្នកហ្នឹងហើយក៏សួរថាអ្នកឯងមកកាត់ស្មៅអីកន្លែងហ្នឹងហើយថាតាហ្នឹងគាត់ប្រាប់ថាខ្ញុំមកលោកគាត់ហ្នឹងគាត់ថាខ្ញុំមកកាត់ស្មៅវត្ត
តើពេលចឹងតានិយាយពីអ្នកថាមែនទេផ្ទះខ្ញុំតាផ្ទះខ្ញុំឯផ្ទះហ្នឹងហើយទៅប្រាប់ភិនភាកទៅលោកប្រាប់ភិនភាកមកណាគឺរូបថតឲ្យគាត់ស្លាប់ទៅព្រោះផ្ទះហ្នឹងកណាទិញចាស់មាន60ឆ្នាំហើយផ្ទះហ្នឹងហើយរូបថតពេលដែលគាត់នឹងធ្វើការរៀបការដែរទៅពេលអា public transport ហ្នឹងវាមានរូបថតនៅហ្នឹងតើកណាយករូបថតបង្ហាញលោកលោកថាហ្នឹងអញ្ចឹងមានន័យថាពពួកអស់ហ្នឹងអត់ទៅណាទេវានៅនឹងឯងគាត់ថាបើសិនជាដូចទៅកន្លែងហ្នឹងយើងទៅដូរទៅឲ្យផ្សាយមេត្តាថ្វាយអង្គមអីផ្សាយមេត្តាប្រឹកនេះឲ្យសុខយើងខ្ញុំអត់ទុកឯងអានេះជាវិធីមួយដែរណាបងដូចអង្គគ្រូសំដែងហ្នឹងមានន័យថាតើយើងបានយកនៅប្រតនៈត្រៃជាទីពឹងហើយហើយមិនបានជាទីពឹងខ្លួនយើងទេយើងមានមេត្តាចិត្តផ្សាយឲ្យគេបានសុខទៀតអញ្ចឹងយើងអាចនៅមួយគ្នាបានមិនអញ្ចឹងហ៎យើងសុខហើយសុខទាំងអស់គ្នាគេក៏មិនធ្វើបាបយើងយើងក៏អត់មានរឿងអីត្រូវកង្វល់ព្រោះយើងយកគេជាលបងវិញយើងយកគេជាញាតិរបស់យើងវិញឲ្យគេជួយមើលថែយើងវិញតែបើថាយើងមើលគេមិនឃើញប៉ុន្តែគេដឹងអ្វីដែលថាហើយគេមើលទង្វើរបស់យើងដែរហើយបើយើងជាមនុស្សពីលាវ៉ាសោវាអាចជួបបញ្ហាអញ្ចឹងទៅឬអ្នកខ្លះឃើញអញ្ចឹងអីអញ្ចឹងទៅក៏មិនបានយករតនៈត្រៃទីពឹងទៅជាចិញ្ចឹមវិញចិញ្ចឹមមានដូចសែនដូចជាឲ្យគេហូបនេះហូបនោះអញ្ចឹងហើយតាហូបគាត់បានចិត្តហើយថ្ងៃក្រោយគាត់មិនរើទៀតហើយតែបើយើងអត់រើអត់យើងនិយាយថាយើងយកមេត្តាចិត្តឲ្យគាត់ឲ្យផ្សាយមេត្តាចិត្តផ្សាយមេត្តាធម៌ឲ្យគាត់គឺបានសុខដូចគ្នាដោយមិនបាច់អស់អ្វីហើយអត់ពិបាកខ្លួនទៀតគាត់អត់មកធ្វើទុកយើងណាគឺគាត់រស់តែគាត់តាយើងរស់តែយើងតាអញ្ចឹងបានថានេះជាអាត្មាគិតថាធម៌បំផុតគ្មានធម៌អ្វីដែលយើងមានទីពឹងខ្លួនយើងច្បាស់លាស់ហើយយើងរៀនសាយមេត្តាចិត្តទៅយូរយូរទៅជាសេចក្តីស្ងប់សុខកើតឡើងហើយអត់ឲ្យឃើញអីទៀតទេហើយអារឿងលឺរឿងអីហ្នឹងធម្មតាទេតើការរូបហ្នឹងហើយវាចេះមាននេះមាននោះមាននេះមាននោះអញ្ចឹងបើសិនជាយើងឲ្យនាំគាត់ដូចញោមលើកឡើងមិនថ្មមានជួបម្នាក់មួយនៅផ្សារផាក់ម៉ោជនជាតិបរទេសគាត់មានពួកម៉ាក់គាត់ទៅជួបផ្ទះហ្នឹងហើយផ្ទះហ្នឹងទៅស្លាប់ពីអ្នកប្រៃប្រពន្ធហ្នឹងដោយធ្វើឃាតកម្មតែចឹងទៅនៅអត់បានហើយប៉ុន្តែគ្នាហ្នឹងទៅចិត្តសាលារៀនផងហើយមិនដឹងធ្វើម៉េចចង់មុនប្រសងទៅសោធរឲ្យណាដើម្បីដេញខ្មោចណាបានស្មារតីថាក្នុងពុទ្ធសាសនាខ្ញុំនេះខ្ញុំឆ្លៀកពាក្យមិនដឹងគាត់ដឹងមកពីណាជនជាតិអូស្ត្រាលីគាត់ដឹងហើយគាត់មកសុំរយើងស្មារពងឆានខ្វេ4 5អង្គថ្ងៃហ្នឹងមានព្រះអង្គឬហុលអីមកដែរតែពេលចឹងសួរទៅថាម៉េចបានអ្នកឯងដឹងថាខ្ញុំលឺគេថាអរក្លៀកពាក្យដូចអ្នកឯងហ្នឹងគ្រូខ្មោចដេញខ្មោចណាខ្ញុំអាត្មាថាអត់ទេតែសាសនាខ្ញុំអត់មានណាដេញខ្មោចទេក៏ប៉ុន្តែគ្រាន់តែថាវិធីនៃការរស់នៅជាមួយខ្មោចមានចឹងនិយាយថាយើងមិនដេញទេណាខ្ញុំបានវិធីរស់ដោយផ្សាយមេត្តាចិត្តចឹងណាហើយចឹងថាគេសួរថាអ្នកធ្វើម៉េចចឹងហើយបានប្រាប់តាមខ្លះខ្លះអ្វីដែលយើងដឹងមានន័យថាអ្នកឯងសោតធរឬក៏ឧទ្ទិសបុណ្យដល់គេទៅគេឲ្យសុខដល់អ្នកឯងហ្នឹងមិនធម្មមិនអីទេពីថ្ងៃហ្នឹងមកក៏ឲ្យគាត់និយាយអីខ្លះចឹងទៅតាមអ្វីដែលយើងនិយាយបានណាសូមឲ្យអ្នកឯងឲ្យឱកាសខ្ញុំបានរស់នៅទីហ្នឹងហើយជាអ្នកឲ្យសុខទៅវិញទៅមកជាមួយគ្នាហើយដោយការធ្វើវិភាគដោយតែការធ្វើទាននេះខ្លះខ្លះយើងឧទ្ទិសគេទៅណាណាដូចជាឲ្យកៅទៅជន់អ្នកទុរគតអីចឹងទៅខាងសូមបានចម្លែកបុណ្យដល់ពពកអមនុស្សដែលនៅជាមួយនឹងផងអញ្ចឹងមកដល់ថ្ងៃហ្នឹងដូចអត់លឹកមកនិយាយមកទៀតសុំលេខទូរស័ព្ទទៅដែរថាម្ដងទៅសូតមុនតែម្ដងបានខ្លះដែរណាព្រោះយើងមិនប្រហែលអត់បាត់ទៅអញ្ចឹងសង្ឃឹមថា
វាប្រយោជន៍ហ្នឹងវាបានដែរណាបងហ្នឹងហើយប្រយោជន៍បានពីការផ្សាយមេត្តាចិត្តហ្នឹងបងអញ្ចឹងសូមចូលរួមប៉ុណ្ណឹងបងគ្រូណាសូមអធិស្ឋានមើលថែមហ្នឹងហើយច្បាស់ហើយណាហ្នឹងនៅក្នុងមង្គលសូត្រលោកនិយាយដែរថាគ្រប់ផ្ទះសត្វតែមានបើខណៈខ្មែរយើងច្រើនតែធ្វើទៅវាមិនសូវត្រូវដឹងថាមានដែរទន្ទុដាក់សំណែនដាក់អីចឹងណាដាក់អីច្រមគេស្រមឲ្យច្រមអាហ្នឹងច្រមដោយសារគាត់ដឹងថាវាមានអញ្ចឹងប៉ុន្តែវិធីដែលគាត់ធ្វើហ្នឹងគេធ្វើឲ្យតែពួកហ្នឹងបានចិត្តដូចជាងលើអញ្ចឹងហើយពួកហ្នឹងកាចឬស្លូតសមាទិដ្ឋិឬអត់អាស្រ័យលើម្ចាស់ផ្ទះហ្នឹងក្នុងកម្ពីនឹងសម្ដែងច្បាស់អញ្ចឹងថាតាំងពីយើងធ្វើផ្ទះដំបូងម៉េះបើនេះបើនិយាយពីធ្វើផ្ទះដំបូងលើកតសរណាមុនពួកហ្នឹងមកសង់វិមាននៅហ្នឹងហើយបើម្ចាស់ផ្ទះហ្នឹងមានសមាទិដ្ឋិពួកល្អល្អហ្នឹងវាមកដែរហើយបើថាពួកម្ចាស់ផ្ទះហ្នឹងជាមច្ឆាទិដ្ឋិមានទិដ្ឋិអាក្រក់ពួកអាក្រក់អាក្រក់វាមកដែរហើយនៅទៅក្តៅក្ហាយឆ្លោះទៅគ្នាអីចឹងទៅកើតរឿងកើតអីចឹងទៅអញ្ចឹងសំខាន់មុននឹងទៅកែពួកគាត់នឹងកែយើងនេះចិត្តរបស់យើងហ្នឹងហើយដល់ពេលយើងសប់ខ្សែមេត្តាទៅវាបានដល់ពួកនឹងផងហើយយើងនេះក៏ចម្រើនសមាទិដ្ឋិចម្រើនបុណ្យកុសលដែរតែកាលណាយើងធ្វើតែពិធីផ្សេងផ្សេងទៅយើងចម្រើនអមិច្ឆាទិដ្ឋិពួកនោះកាន់តែបានចិត្តវាអញ្ចឹងយល់ថាមានដូចគ្នាប៉ុន្តែវិធីធ្វើវាខុសគ្នាណាអញ្ចឹងវាការយល់ដឹងហ្នឹងសំខាន់មកមិនណាណាណាមកមកចាប់ប៉ុណ្ណាខ្មោចទៅចាប់រឿងខ្មោចនឹងឲ្យមានអីទៀតទេខ្ញុំមានអីដែរចង់ធ្វើអាចទៅបានផងតែបាត់ទេបានជួបអឺតែមានអ្នកសួរថាហេតុអីបានអ្នកខ្លះឃើញអ្នកខ្លះអត់ឃើញនិយាយរំទៅពួកគេវាអាស្រ័យលើពួកគេចង់ឲ្យយើងឃើញវិញឯងបើយើងវាទាល់តែចង់ឃើញទាល់តែយើងមានញៀនពិសេសហ្នឹងហើយមនុស្សខ្លះឃើញមនុស្សខ្លះអត់ឃើញមកពីគេឲ្យឃើញហ្នឹងឲ្យឃើញបានយើងឃើញហ្នឹងឯងដូចជីតាអាត្មាហ្នឹងគាត់ឃើញតែខ្មោចតាំងពីគាត់អាយុ10ឆ្នាំជាងប៉ុន្តែគាត់ថាហើយឪពុកគាត់ធ្វើគ្រូខ្មែរគ្រូថ្នាំតែត្រូវខ្វះថ្នាំពេលយប់អីអាម៉ងពាក់កណ្ដាលយប់ក៏ប្រើគាត់ទៅអាយុ13ឆ្នាំដល់កាត់ព្រៃខ្លាព្រៃដំរីពីក្មេងនោះជាងការជីសេះជីអីគាត់ថាបើបានខ្មោចលងក៏អត់ខ្លាចខ្លាចអីទេពួកគាត់ថាសត្វក៏ខ្លាចខ្មោចដែរសត្វក៏ខ្លាចខ្មោចដែរមានពេលមួយគាត់ថាមកដល់អាកន្លែងចិត្តបលាយមួយហ្នឹងវាមានលងត្រៃពីថ្ងៃគាត់ទៅកន្លែងហ្នឹងអត់មានទឹកឯងដល់ពេលយប់មកវិញខែភ្លឺទេហើយសម្រាប់មកដល់ហ្នឹងសេះហ្នឹងឈប់ងក់គាត់ជិះសេះហ្នឹងឈប់ងក់ទៅអាលងត្រៃហ្នឹងត្រៃឡើងពេញវ៉ក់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 ផ្លឹកផ្លក់ផ្លឹកផ្លក់ពេញហ្នឹងដល់គាត់ចុះពីសេះដាក់ជើងទៅគោមើស្ងួតចាស់អត់មានទេណាដល់ពេលគាត់ឡើងមកលើសេះវិញឃើញទៀតដល់ចឹងទៅគាត់នៅជិះលើខ្នងសេះហ្នឹងទៅគាត់ខ្ជិលទៅណាមកណាគាត់ថាបើអញចង់លេងអស់ចិត្ត
ហ្នឹងអញនៅស្ដាប់អញនៅមើលដល់គាត់ថាអញ្ចឹងវាលែងទៅអាសេះគាត់នឹងញោខ្លួនសេះក្រាន់តានោះវាឈប់ភ្លាមសេះនឹងបោលតខ្លួនឯងគាត់ថាប៊ីធ្លាក់ងាប់វាទៅបោលកាលទៅដូចថាបើប្រើ3ម៉ោងទៅវិញតែ1ម៉ោងកន្លះណាវាទៅកាត់ណាកាត់ណីវាខ្លាចខ្មោចវាវាខ្លាចដែរបើយើងចេះទាំងពីរយើងនិយាយទាំងពីរទៅសម្រាយក៏បានអីក៏បានគណៈយើង feel ថាអ្នកនៅជុំវិញហ្នឹងប៉ិនបើមែនទេណាអ្នកនៅជុំវិញយើងតែនៅយូរទៅវាយល់ពីយើងហើយហ្នឹងយើងនិយាយភាសាសាមញ្ញធម្មតាក៏បានសំដានសំខាន់ចិត្តយើងទៅហើយមានអ្នកសួរថាអាត្មានៅឯណាវត្តនោះទៅនោះនេះនៅសប្ដងៃបដោះអសន្នហ្នឹងនៅវន្ធនាណុកស៊ីធីអូស្ត្រាលីបងសាធុហ្នឹងហើយអ្នកខ្លាចខ្មោចខ្លាចអីស្ដាប់ថ្ងៃហ្នឹងត្រូវហើយគិតគ្រូចាប់ខ្មោចណែសិតតែគ្រូចាប់ខ្មោចថ្ងៃនេះដឹងទៅធ្វើងាយងាយពួកហ្នឹងវាអត់បានចិត្តអីទៀតអញ្ចឹងបានតាមវត្តតាមអីធ្វើឲ្យតែពួកហ្នឹងបានចិត្តអូវត្តកន្លែងថ្មនៅដបងឡើយនៅនេះនៅអត់បានឃើញអ្នកតាមួយឡងតងោលមកធ្វើឲ្យឃើញហ្នឹងណាហើយដល់អញ្ចឹងទៅដបងញាតិញោមគាត់ឲ្យមានរោងអ្នកតាមួយនៅទិសឥសានហ្នឹងហើយកណាគិតថាមិនឲ្យមានទេពួកហ្នឹងនាំតែពិបាកតើបានគិតក្លែកមើលព្រឹកឡើងឃើញចំមានស្ដូបមួយនៅនេះមានរោងអ្នកតាមួយនៅនេះហើយបានខ្ញុំណាសួរស្អីចឹងខំគិតមកធ្វើកន្លែងថ្មីកុំអោយអាមានអាហ្នឹងហីហើយដល់ហើយនិយាយទៅញាតិញោមគាត់មានពាក្យមួយកថាមិនមែនអ្នកតាទេរោងទេវតាបានថ្មថាទេវតាសំតនៅកន្លែងល្អល្អមិននៅទូចឹងទេថ្មឲ្យរើចេញទៅបើរើចេញមិនមែនរើចេញហើយយើងអត់សបផ្សាយមេត្តាធម៌អីទេណាដែលការនឹងធ្វើកូនភ្នំមួយអញ្ចឹងទៅដាក់ពុទ្ធរូបទៅអាមាសការទៅផ្សព្វផ្សាយមេត្តាចិត្តទៅថាដែលយើងឲ្យរើកន្លែងចេញនេះដោយគិតថាវាមិនសមជាកន្លែងរបស់អ្នកឯងទេហ្នឹងហើយដែលយើងតាមដឹងមកតាមគម្ពីរដីកាមានពួកអារកទេវតារសាខ្លងទ្វារឥឡូវខ្លងទ្វារមានឯងចង់នៅទៅកន្លែងពោធិព្រឹកអីហ្នឹងឯងចង់មកនៅមកនៅឲ្យថែរសាគ្នាទៅតែថាឲ្យយើងទៅសែនព្រៃណៃអត់ទេហើយអនុមោទនាបុណ្យយើងរាល់ថ្ងៃហ្នឹងទៅហើយស្មាអាងទៀតកាលហ្នឹងញាតិញោមគាត់ភ័យឃើញឲ្យស្មាយកស្មាឲ្យយករោងអ្នកតាចោលហ៎ស្មាថាបើអ្នកតាខឹងមករស់ស្មាប៉ុន្តែដល់ពេលស្មាផ្សាយមេត្តានោះស្ងាត់ឈឹងអស់ទៅឃើញទេពួកហ្នឹងអឺធម្មតាទេមន្ត្រីពុកអលួយយើងអត់ចេះច្បាប់ហ៎ទៅបាបយើងតែយើងដឹងដែរពុកអលួយលេងកាត់ពួកហ្នឹងវាស្ដាប់មួយដែរតែយើងខ្លាំងដែរវាអត់ហ៊ានទេហើយអត់ហ៊ានទេតែបើយើងធ្វើត្រូវវាឲ្យសុកយើងទៀតហ្នឹងដូចអ្នកតាក្ដីដើមហ្នឹងមាន3អ្នកតានៅវត្តក្ដីដើមមាន3ពីមុនតាមដែលញាតិញោមនិយាយប្រាប់មកគាត់ថាស្ត្រីពោះធំដើរកាត់ហ្នឹងក៏លូតកូនដែរ
អត់បានគឺទៅដូចថាការចឹងណាហើយទៅលោកយប់យប់អីហ្នឹងចាប់ពងលោកស្រែកពេញទៅយប់ទាំងពេញទៅវត្តចឹងទៅណាហ្នឹងហើយទៅបញ្យល់ផ្សព្វប្រាប់គេអញចាប់លោកលេងហើយលោកនឹងចុកប្រកាច់ប្រកិនចឹងទៅហើយតាំងថ្មទៅបរៀនហ្នឹងមុនបរៀនថ្មឲ្យកងរឿងហ្នឹងទៅហៅអ្នកតាមកស្ដាប់ធម៌ហ្នឹងហើយថ្មក៏និយាយមកអមនុស្សអីខ្លះចឹងទៅកុំចូលបានចិត្តអីគេសែនគេប្រេនឹងហើយទៅធ្វើបាបគេហ្នឹងបាបអីសុបាយចិត្តណាស់ទៅនោះខ្ទមអញ្ចឹងហ្នឹងអត់ក្រុមសន្សំបារមីបុណ្យអីទៅលើទៀតទេអីមកចេះនិយាយលេងអញ្ចឹងទៅថ្ងៃក្រោយមកទៅបញ្យល់សពប្រាប់គេថាឥឡូវកាន់សិលហើយទាំងវាហ្នឹងលែងកាច់គេកាច់ឯងអស់ទៅអញ្ចឹងមិនថាការថ្វាយនេះថ្វាយនោះបោះញាតញោមយើងធ្វើឲ្យគាត់នឹងបានចិត្តនឹងតែបើយើងសពសាយមេត្តាធម៌ទៅគាត់ធ្វើឲ្យគាត់យល់ត្រូវដែរនឹងអញ្ចឹងមានតែខ្មោចខ្លះចង់ស្ដាប់ផ្មាទេសនានេះនៅស្ទោកហ្នឹងមានកូនម្នាក់ហ្នឹងឈឺពេលងើបមកវិញព្រឹមអត់បើកភ្នែកពេទ្យមើលអត់ត្រូវហ៎បានបយល់សពថាខ្មោចម្ដាយហ្នឹងចង់ស្ដាប់ធម៌ផ្មាទេហើយបើបានផ្មាមកទេសនាកូននឹងជាដល់គាត់និយាយទៅកូននឹងជាមែនតើមុនផ្មាទៅទេផ្មាចឹងបានថ្មថាខ្មោចខនបើជាមនុស្សខ្លះចង់ស្ដាប់ព្រោះស្ដាប់ថ្ងៃនេះនិយាយតែរឿងខ្មោចសោះហើយហ្នឹងហើយព្រោះមនុស្សប្រឈមមុខរឿងហ្នឹងច្រើនតារឿងសែនប្រេនអីគាត់ក៏ដោយសារតារឿងហ្នឹងហើយបានគាត់ខំធ្វើហ្នឹងហ្នឹងដើម្បីឲ្យសុខដើម្បីឲ្យអីហ្នឹងហ្នឹងហើយហើយរឿងហ្នឹងតាមតកូលអាត្មានេះគឺសពពាន់ខ្មោចរហូតមកពាន់មកតាំងពីកងអាត្មាមកឪពុកញោមប្រុសហ្នឹងអះញោមស្រីឪពុកញោមស្រីកងខាងញោមស្រីហ្នឹងជាពូជបុះអត់បាននិយាយរួមទៅពួកហ្នឹងតាមធ្វើបាបរហូតកងអាត្មាហ្នឹងពេលគាត់បុះខាងចដូនចតាហ្នឹងដូចថាអត់ចង់ឲ្យមានបុះអញ្ចឹងណាពួកខ្មោចហ្នឹងមកធ្វើឲ្យឈឺឲ្យគេមើលទៅឃើញថាបើមិនសឹកទេអត់ជាទេដល់សឹកមិនជាប៉ុន្តែជាក៏អត់សឹកដល់អត់ជាសឹកកាច់ហ្មងទៀតកាច់ហ្មងទៀតនោះភ្លឹងអស់ទៅហើមកលីងហ្មងមើលទៅបេះដូងនៅលើទឹកបន្តិចបន្តិចអាជីពចរហ្នឹងវាលឹងម៉ោនអញ្ចឹងណាវាខ្សោយទៅគេគិតថាទៅណាប៉ុន្តែយប់ហ្នឹងទៅបញ្យល់សពប្អូនជីដូនមួយគាត់នៅទឹកថ្លាមពេញយល់សពប្រាប់ច្បាស់ហើយនិយាយរឿងខ្មោចមកទៅណែអោយអស់សង្ស័យប្រាប់ថាបើមិនប្រញាប់ទៅស្អែកនឹងទេគេលើកជោមឈួយប្រាប់អញ្ចឹងហ្មងហើយយកយើងមានទូរស័ព្ទតាក់ទងគ្នាណាថាបងហ្នឹងលោកបងហ្នឹងបើសិនជានឹងឯងមិនទៅនិយាយទេស្អែកគេដាក់មឈួយគាត់អត់បានដឹងគ្មានទូរស័ព្ទគ្មានអីទាំងអស់អញ្ចឹងគាត់ទៅពីភ្នំពេញទៅនិយាយគឹមមកគឹមមកគឹមហ្នឹងមិញមិញក៏អត់ដឹងរឿងហ្នឹងហ្មងដឹងពីចាស់ដល់ពេលទៅដល់គាត់និយាយទៅថាលើកនេះឲ្យតាជាមែនឲ្យសឹកហើយហើយបើថាមិនសឹកទេយកខ្ញុំចុះខ្ញុំធានាអើបើមិនសឹកទេយកខ្ញុំចុះខ្ញុំធានានិយាយបានមកសន្ទុះកម្រើកដៃកម្រើកជើងមកវិញមកដល់តែសឹកមែនទេហ្នឹងនេះដល់មកដល់ចដូនមួយអាត្មានេះទៅត្រូវចៅរបស់គាត់ហ្នឹងមានបុះអត់បានចឹងទៀតមកដល់ថ្មហ្នឹងបុះឈឺទៀតគេមើលថាតាមមកធ្វើទៀតដូចមិនពេញចិត្តបុះហ្នឹងតែហ្មង
ចាប់តែហ្មងប៉ិនអាត្មាបដិវត្តឈប់នៅក្រោមអាណានិគមខ្មោចចេះគិតថាជាដូនជាតាស្អីចៅមកបួសវាសមណាស់តាត្រេកអអានេះសង្ស័យខ្មោចផ្សេងវាមកធ្វើទេចេះគិតអញ្ចឹងហ្នឹងហើយដល់អញ្ចឹងទៅយើងនឹកឃើញដល់រឿងកាលយកណីការយកកណីកពេលយកកណីនឹងដេញខំនាងនឹងហើយនឹងកូននាងយកកូននឹងមកផ្ញើព្រះអង្គប្រកេនព្រះអង្គទៅថាសូមព្រះអង្គប្រទានជីវិតផងដល់អញ្ចឹងវាទៅជារបស់ព្រះអង្គហ៎យកនឹងលះហានហ្នឹងហើយដល់អញ្ចឹងថ្មនឹកឃើញរឿងហ្នឹងហើយកាលហ្នឹងកាន់ថ្មបួសញោមទិញម៉ូតូចង់សឹកវិញដែរទិញម៉ូតូហ្នឹងហើយវាមិនដាច់ស្គាល់ជាតិអាម៉ូតូជាងគេនោះហ្នឹងហើយបានអីឈឺផងអីផងចាស់ចាស់ហ្នឹងអីញោមប្រុសចាស់ហ្នឹងសឹកទៅអីលោកកូនមិនក៏គេហៅនិតដែរបានប៉ុណ្ណឹងក៏គេហៅនិតដែរអត់ដឹងកើតទេពួកតាំងចិត្តថាយ៉ាងហោច5ឆ្នាំមកបួសតែ5ឆ្នាំឯងប៉ុណ្ណឹងឈឺអូឈឺដល់ពេលអញ្ចឹងទៅនឹកឃើញអារឿងហ្នឹងម៉ាក៏តាំងចិត្តចូលទៅពហិរថ្វាយអង្គមព្រះអង្គមកខ្វែងគុំព្រះអង្គថាខ្ញុំព្រះអង្គសូមថ្វាយជីវិតនេះចំពោះព្រះអង្គហើយហើយខ្មោចតបល់យកណាបើចង់យកមកសួរព្រះអង្គសិនហ្នឹងហើយបើព្រះអង្គឆ្លើយអានឹងយកចុះតែបើព្រះអង្គទុកថាទុកឲ្យខ្ញុំនេះនៅដើម្បីបានរៀនបដិបត្តិជួយឲ្យសាសនានឹងរីកចម្រើនអានឹងព្រះអង្គកុំឲ្យថាអញ្ចឹងបែបវាទៅសួរព្រះអង្គអត់ឆ្លើយយ៉ាងថាមើលតាំងពីហ្នឹងស្មោះជាទៅប៉ុន្តែស្មោះឃើញថាយើងរឹងមាំយើងមានណាទីពឹងមួយយើងគិតថាងប់ងប់ទៅហើយនិយាយពេលហ្នឹងងប់ងប់ទៅហើយបើថាព្រះអង្គយកយកណាព្រះអង្គឲ្យយកណាហើយទៅទទួលព្រះអង្គស៊ីម៉ង់មិនឆ្លើយក្រោយពួកហ្នឹងវាឆោតចឹងដែរណាចានិយាយទៅគ្រាន់តែជាទម្លាប់តែហ្នឹងទម្លាប់ប្រពៃណីហ្នឹងតែប្រពៃណីខ្មែរក៏មានទៀន5ធូប5អីហ្នឹងជាប្រពៃណីហ្នឹងជាប្រពៃណីតែប្រពុតមិនបាន recommend ឲ្យធ្វើចឹងទេតែតែយើងដុតមែនសាយយើងថាតំណាងអីតំណាងអីយើងអ្នកថាទេថ្មមិនជាថាអីប៉ុន្តែដុតច្រើនពេកវាខ្មៅវត្តហ្នឹងវាឆេះវាអីចឹងណាហ្នឹងហើយអឺផ្សែងធូបដុតច្រើនពេកអាចប៉ះពាល់សុខភាពខ្ញុំមានអត់ធូបហ្នឹងនេះអត់ធូបចឹងទៅឃើញស្អាតទេមានធូបបងប្រឡាក់កញ្ញោមប៉ុន្តែអឺខាងចែកឲ្យច្បាស់ចឹងថា real buddhism ហ្មងហ្នឹងអត់មានរឿងហ្នឹងឯងតែដែលមានប្រពៃណីទំនៀមទម្លាប់ជំនឿចាស់បុរាណគាត់មានអា3តសៃគាត់មានអា5តសៃវាមានអា7តសៃមានអា9តសៃអាហ្នឹងប្រពៃណីខ្មែរទេហ្នឹងហើយគេថាធូបហ្នឹងគឺតកបិទមុខហ្នឹងហើយគាត់ផ្សែងគេ Cancer អាចមហារីកអាហ្នឹងហ្នឹងហើយហ្នឹងផ្សែងហើយស្រុកនេះគាត់សិននាំគាត់កាន់អាចារ្យគាត់គេឲ្យបើកហ្នឹងហើយធូបអូបឯងហើយអាត្មានឹកឃើញកាលនៅដើរតាមបុណ្យទៅឆាន់តាមបុណ្យណាចាស់ចាស់គាត់ចុះមក3តសៃមក3តសៃហើយចុះ50 60នាក់វាមិនទៅមិនត្រូលចឹងហើយយើងអង្គុយនឹងឆ្លក់រហូតចឹងគិតថាអត់ប្រយោជន៍ហ្នឹងហើយ
កាត់បថយពីច្រើនមកតិចពីតិចទៅអត់ហ្មងទៅស្រួលអឺដូចបើតាមប្រវត្តិខ្លះសម័យពីដើមគេប្រើដែរប៉ុន្តែប្រើក្នុងន័យផ្សេងទីឲ្យដោយលោកទៅបដិបត្តិក្នុងរូងភ្នំអីចឹងណាដុតធូបនឹងដើម្បីបង្អើលសត្វឯអាផ្សែងវានឹងបង្អើលសត្វទេមិនទៅដុតយកបនអីទេអត់ទេហើយប្រទីបយើងឥឡូវចេះធ្វើទៀនពីមុនមិនហៅថាទៀនទេប្រទីបប្រេងប្រទីបអីហ្នឹងអាហ្នឹងសម្រាប់ដុតតែបំភ្លឺទេមានន័យអីទេគឺបំភ្លឺយប់គឺបំភ្លឺអញ្ចឹងបានថាយើងមកដល់សម័យនេះទៅហែទៀនវសាអីទៀតស្មាគិតមើលទៅហែប្រេងហ្មងទៅមែនទេហែប្រេងហែស្អីទៅពាក្យថាបតិបៈហ្នឹងប្រហែលថាគ្រឿងបំភ្លឺស្អីក៏ដោយតែភ្លឺគេហៅថាបតិបៈអីអញ្ចឹងបានសម័យនោះអត់មានអេឡិចត្រិកអីទេអាភ្លើងអីទេជាងកាលគេប្រកេនកែវមណីអាកែវមណីហ្នឹងដាក់លើកពូលប្រាសាទទៅវាភ្លឺភ្លឺពេលយប់ហ្នឹងហើយអញ្ចឹងអាហ្នឹងគេហៅបតិបៈដែរឥឡូវយើងពូលភ្លើងដាក់ម៉ាស៊ីនភ្លើងអស់ហើយនឹងហែទៀនអីពេកថ្លៃទៀតណាទៀនក្បាច់អីហ្នឹងថ្លៃហើយវត្តខ្លះមកភាសាមកភាសាទៅពីនោះមកមកគូពីនោះមកមកគូទុកចោលនោះហ្នឹងមានធ្វើអីអត់បងដុតស្រួលមិនស្រួលឆេះគាត់ទៀតហើយបង្កើតជំនឿថាំងដុតឲ្យជាប់តាលុតទៀនដាច់ភាសាអាហ្នឹងប្រេះផ្ដាសទៀតណាហ្នឹងអញ្ចឹងឲ្យទៀនចាំភាសាចាំមិនលោកចាំភាសាអញ្ចឹងបានណាប្តីចន្ទធីមួយដែរចន្ទធីមួយទៀតមិនចន្ទធីយើងដល់គាត់មកហ្នឹងគាត់មិនដែរហ៊ាននិយាយអីគាត់ចេះតែទៅឃើញទៅដូចមិនមែនតែពួកគាត់យល់ត្រូវគាត់ថានឹងដុតធ្វើអីគាត់សួរថាដុតធ្វើអីប៉ិនគាត់អត់ហ៊ានថាឲ្យគេទេតែអា feeling របស់គាត់ហ្នឹងថាដុតធ្វើអី what for បើវាឆ្លក់ម៉ងម៉ងហ្នឹងហើយតែពួកវាអត់ប្រយោជន៍អីទេអីក្រោយមកគេធ្វើទីធូបក៏អូបធូបអីទៅអាហ្នឹងក៏គ្រាន់បើអញ្ចឹងវាយើងមានទឹកអប់ទឹកអីហើយក៏អូបអីវាល្អទៀតផងយ៉ាងមិនអាត្មាដាក់ពេលយើងវិសាខបូជាពេលមេបូជានៅនេះហ្នឹងបញ្ជាក់ថាមិនបាច់យកធូបមកទៀតព្រោះគ្មានកន្លែងដុតតាមពិតអាត្មាប្រាប់ថាមិនអោយដុតធូបនឹងឯងបើយើងប្រើពីឲ្យវាប្រើយើងនឹងអាការទូតឲ្យវាហែងស្រាលបន្តិចនឹងហើយនឹងកុំយកធូបមកអីព្រោះគ្មានកន្លែងដុតទេអូថ្ងៃក្រោយគេចង់ឈ្នះយកអាប្រាប់ដុតមកទៀតនឹងនឹងមុនអីបន្តិចរឿងខ្មោចអីឌីអើនឹងហើយអញ្ចឹងអាត្មាធម្មអាត្មានឹងឯងបដិវត្តខ្លួនឯងឈប់នៅក្នុងអាណានិគមខ្មោចហើយញោមស្រីវាតាមមកធ្វើទៀតខ្មោចជួនៅផងព្រាយផងទាំងសពមកធ្វើញោមទីបំផុតទៅទីបំផុតដំបូងអាត្មាបដឲ្យញោមធ្វើឲ្យអស់ចិត្តគាត់និយាយពីតរោអ្នកខ្លាំងពូកែណាគេហៅថាពោរិស័តអីលោកអៅនៅភ្នំឆ្ងោកនោះអឺហ្នឹងដូចអាបានទៅនៅលឿងទៅនិយាយអាយអពិធីស្អីស្អីហ្នឹងទៅអស់តែអាត្មាអត់ហាមទេព្រោះមនុស្សជួនកាលកំពុងតែជឿលឿនហ្នឹងយើងហាមជួនកាលទៅវាខឹងអត់បានធ្វើអញ្ចឹងអាត្មាបដោយសិនដោយអស់កាលណាប្រកែកឲ្យទៅអស់ចាំអាត្មាចុងក្រោយចុងក្រោយមកដល់
ឲ្យទៅលាក់ចោលឲ្យអស់ទុកជីវិតហ្នឹងឲ្យស្អាតទទួលយកសិលដាក់ក្នុងខ្លួននឹងសមាទានប្រតនៈត្រៃទៅឲ្យដូចពាក្យយើងថាមែនមានតែពពុទ្ធពធោប្រសងជាទីរលឹកអត់មានស្អីមកលីលំឯក្រៅពីហ្នឹងអញ្ចឹងចិត្តគាត់ clean ហើយអាកន្លែងផ្ទះគាត់នៅហ្នឹងដោយគាត់និយាយគ្មានអ្នកហ៊ាននៅព្រោះកាលហ្នឹងមានអ្នកស្លាប់ខ្លួននៅហ្នឹងហើយថ្ងៃក៏គេមិនចង់ហ៊ានដែរអញ្ចឹងអាត្មាធ្វើទៅទៅដល់ផ្ទះហ្នឹងក៏គ្មានអ្នកណាមើលអ្នកណាអីអត់ទេយើងទៅដល់ខាងមើលថាដាក់តាតំណងអញ្ចឹងទៅសពខ្សែមេត្តាទៅបានឲ្យធ្វើព្រោះយើងដឹងយើងដឹងថាគ្មានពួកហ្នឹងអញ្ចឹងយើងទៅសពខ្សែមេត្តាព្រោះយើងគេនៅមុនយើងតែយើងទៅក្រោយជួនកាលគេខឹងគេណាហ្នឹងហើយយើងនៅជាគ្នាទៅមិនមែនមកអីទេនៅធ្វើឲ្យនៅមួយគ្នាទៅអញ្ចឹងគ្មានវិធីដេញខ្មោចអីគឺវិធីនៅមួយខ្មោចនៅដោយសុខស្រួលជាមួយគ្នាហើយដល់ពេលរាល់ថ្ងៃស្មើឲ្យក្មេងៗរៀនសូត្រធម៌ទាំងអស់ព្រឹកឡើងនមស្ការបន្តិចទៅងាកឡើងនមស្ការបន្តិចទៅហើយឧទ្ទិសបុណ្យទៅតែប៉ុណ្ណឹងធ្វើតែប៉ុណ្ណឹងស្ងាត់ឈឹងស្រួលរហូតទៅលែងមានខ្មោចមានអីមករហូតដល់ក្មេងៗនៅតែឯងក៏ហ៊ាននៅដោយយើងទម្លាប់ឲ្យគាត់មិនខ្លាចចឹងទៅដោយប្អូនស្រីថ្មាចន្ទធូរនៅខ្មែរហ្នឹងឯងនៅពេលញោមប្រុសស្លាប់ធម្មតាមនុស្សតែខ្លាចមិនថាឪមិនថាបងប្អូនទេតែខ្លាចខ្លាចឲ្យខ្មោចឯងពេលស្លាប់បងប្អូនសែងដាក់មឈូសទាំងអស់អ្នកសែងទាំងអស់ពួកគេគេថាកូនចៅសែងវាឆុងវាអីអាចារ្យយូគីគេមានសិលគេមានអីថាអាចារ្យយូគីនៅស្ងៀមនឹងឲ្យបងប្អូនមកបងប្អូនមកសែងទាំងអស់អ្នកសែងលើកញោមដាក់មឈូសដាក់អីបើថាឆុងដាក់មកលើថ្មមកពួកយើងមើងងាយទឹកចិត្តគាត់ពេកគាត់នៅរស់ខំចំយើងសងប់ឲ្យខ្លាចឆុងតិចតួចមិនហ៊ានប៉ះគាត់មិនយើងដល់ចឹងទៅនៅពេលដាក់ហើយអត់មានពតសមាអត់មានធ្វើអីទាំងអស់ដៃគេធ្លាប់ការពារកុំអីអត់ស្មាផ្សព្វផ្សាយមេត្តាហើយក៏ប្រកាសសច្ចវាចាទៅថាដោយក្តីស្រឡាញ់ដោយកតញ្ញតាធម៌នេះយើងអត់មានខ្អប់ស្អប់ខ្ពើមលោកឪពុកទោះបីលោកឪពុកបដិសន្ធិជាអីក៏ដោយជាប្រែតក៏ដោយជាស្អីក៏ដោយបើមានទុក្ខហើយចង់មកឲ្យកូនដឹងណាដើម្បីឲ្យយើងជួយរំដោះទុក្ខអីយ៉ាងម៉េចឲ្យគាត់មកមកឲ្យមកដោយយសពក៏ដោយឲ្យមកមែនតែនក៏ដោយក៏ប៉ុន្តែសូមឲ្យពួករកទេវតាពួកស្អីស្អីជួយពិនិត្យមើលផងថាតើមែនឬអត់ក្រៃលោកមានអ្នកបន្លំខ្លួនបើមែនកុំហាមឲ្យគាត់ចូលមកអញ្ចឹងឲ្យសួរបងប្អូនខ្លាចអត់បើឪយើងមកមែនថាអត់ខ្លាចសាច់យើងបដោះតាឃើញទេបើឪមែនទេខ្លាចធ្វើអីកើតជាស្អីកើតទៅខែយើងយំស្ដាយគាត់ឯងអញ្ចឹងបើគាត់កើតជាប្រែតគាត់កើតជាស្អីដែលកើតទុកមករស់យើងជួយរឿងអីយើងខ្លាចគាត់ដល់អញ្ចឹងថាខ្នើយទៅគាត់សម្រានពេលលើស្លាប់ហ្នឹងបងអ្នកថ្មហ្នឹងយកទុដេកនៅលើយកអាខ្នើយហ្នឹងអាខ្នើយគេគាត់សម្រានស្លាប់ចុងក្រោយហ្នឹងតែម្នាក់ឯងនៅលើអាបន្ទប់លើថាសុំឲ្យសពឃើញពុកដល់យើងលែងអាមាន feeling ខ្លាចវាមានតែមនោចេតនាអញ្ចឹងມັນធម្មតាអ្នកខ្លះពេលអ្នកផ្ទះស្លាប់ឪពុកម្ដាយស្លាប់អីខោអាវអត់ហ៊ានទុកជាខ្លាចហ៎តែនេះអត់ទេណាបងប្អូនស្មាតដើមយកទុកដូចវិសាលអីហ្នឹងទុកអាហ្នឹងបោះពុកទុកស្លៀកទុកពាក់ទៅនឹកពុកអញ្ចឹងសំខាន់មនោចេតនាយើងបដោះមិនចឹងទេណាណាអេអីអីរឿងខ្មោចនឹងលើអត់ចំជំនាញសោះត្រូវហើយ
ផ្លូវមិនឃើញហ្នឹងហើយហ្នឹងហើយចឹងមិនថាចេះតែអាណិតចេះតែនិយាយចែកចែកចែកមិនថឹងនិយាយផ្សាយទៅគ្រូសាស្ត្រឯងបាទហ្នឹងវាបាត់ពិសោធន៍មែនតែនបើយើងនិយាយតែកពីនិយាយតែអីទៅជឿកាចេះតែថាតែនេះរឿងមែនតែនណារឿងពិតអីមិនមែនថាឲ្យតែគេណាថាយើងធ្វើថាយើងធ្វើហើយធ្វើហើយសុខសប្បាយទៅមានអីហងអត់ទៅដាក់កន្លែងញោមហ្នឹងគេថាងទល់តាហូចិនសែអីហ្នឹងថ្មថាបំបាច់ថ្មអ្នកទៅមើលហើយថ្មគ្មានក្បួនទេណាថ្មទៅដល់មើលតាចំផ្លូវស្រួលមើលតនងសម្រាប់ធ្វើសួនច្បារឲ្យស្អាតដាក់ទៅហ្នឹងមានចាំបាច់ទៅអីអាកន្លែងល្អគឺតនងហ្នឹងឯងហ្នឹងហើយហ្នឹងហើយកាលហ្នឹងពីដំបូងហ្នឹងហើយប៉ុន្តែយើងរើបំរាស់ទៅហ្នឹងហើយយើងបើយើងបទុនជ្រាយតាមវាហើយគ្រូសាស្ត្រអាត្មានឹងឯងកាលពីអាត្មាក្មេងអាត្មានឹងឯងអ្នកយកបាយក្រហមញោមភ្លាគេហៅបាយក្រហមញោមភ្លាទៅថ្វាយញាតិ7សណ្ដាននៅខាងកាច់នឹងផ្លូវបំបាច់ជាងកាទៅឲ្យព្រោះមានសម្បួរជួរនៅខាងចដូនមួយខាងអសិទូតមួយញោមស្រីគេអ្នកកាន់ខាងហ្នឹងឲ្យតែក្តៅខ្លួនក្តៅអីនិយាយទៅបាត់បាត់មែនកាលហ្នឹងក្តៅខ្លួនមានតែពីររឿងឯងមួយអ្នកតាសុកនៅមុខផ្ទះធ្វើហើយមួយទៀតអាចបួរជួរនឹងធ្វើហើយតានិយាយហើយជាហើយអញ្ចឹងមែនហ្នឹងហើយដល់យើងសែនរហូតវាធ្វើរហូតមែនហ្នឹងហើយហ្នឹងហើយអ្នកតាសុកនៅមុខហ្នឹងអត់ឃ្លានអីឃ្លានតែប្រហុកសែនតែប្រហុកទៅជាហើយធ្វើឲ្យមកបញ្យល់សពនឹងដឹងពួកមកបញ្យល់សពមិនបាច់ណាទេណាថាទេអញឃ្លានប្រហុកប្រាប់អញ្ចឹងដាក់តែប្រហុកទៅជាហ្មងអញ្ចឹងវាពិសោធន៍ជាមួយពួកនឹងច្រើនដែរបានក្លាហានហ្នឹងមិនមែនជាថាអត់អីគឺការហត់អស់កម្លាំងព្រួយចិត្តអត់មានកាយកាលណាធ្វើពាក្យហ្នឹងអត់អីអត់អីនិយាយបានប៉ុន្តែបានវារើហេតុរបស់វាហ្នឹងអាហ្នឹងវាជាពាក្យមួយឲ្យយើងរីលីសដែរហ្នឹងតែសុកទុកវាកើតពីបច្ច័យរបស់វាវាត្រូវកើតអញ្ចឹងបានថាសេចក្តីទុកខ្លះបើវាកើតពីធម្មជាតិដូច disaster នៅជប៉ុនអីចឹងណាអានឹង no choice យើងជៀសមិនបានទេប៉ុន្តែរឿងខ្លះរឿងយើងជៀសបានតែរឿងខ្មោចរឿងអីយើងធ្វើបានណារឿងធ្វើបានយើងគួរតែធ្វើប៉ុន្តែមិនជួយផែនដីអីអានឹងទៅទុបមិនទេទៅមកហើយហ្នឹងហើយសូនាមីអីរឿងដែលយើងគួរដោះស្រាយបានគួរតែដឹងវិធីដោះស្រាយអញ្ចឹងបានតាំងពីនឹងមកនៅក្នុងអាត្មាហ្នឹងវាអត់មានសម្ពាធទេអត់មានសម្ពាធអូចដូនចតាអូអីស្អីមកសំពីតដាក់លើអាត្មាទេអត់ឈឺដឹងតែមេរោគខ្លួនឯងហ្នឹងដូចចឹងស្រួលចឹងបានរត់ញោមម្នាក់នៅប៉ោយប៉ែនគាត់ថាតាំងពីស្ដាប់អាត្មាយល់គាត់គិតជាលុយមួយឆ្នាំគាត់ចំណេញច្រើនលានណាចំណេញនឹងហើយការមុនទិញយកលុយមែនទេទៅទីអាកដាខ្លាញ់ៗអស់លុយទាំងលានណាគាត់ថាតាំងពីយល់មកគាត់ឈប់ធ្វើទៅដូចស្រាលខ្លួនហើយចំណេញលុយទៀតហ្នឹងហើយ
ប៉ុន្តែបើគេនៅធ្វើក៏ធ្វើទៅបើគេថាបើអ្នកយល់ចំណេញចំណេញខ្លួនគាត់ហ្នឹងមិនយល់ចំណេញយើងណានៅឆ្ងាយពីគ្នាស្ងៃដុតផ្ទះដុតហ្នឹងដុតផ្ទះដុតអីហ្នឹងវាអស់សំណើចពេកថាពីមុនដុតផ្ទះដុតលុយចាស់ហ្នឹងប្រពៃណីចាស់ថ្មីថ្មីនេះទើបបង្កើតរឿងប៉ាសពតទៀតហ្នឹងចេះថាហ្នឹងព្រោះថារាប់ពាន់ឆ្នាំមុនមានណាប្រើត្រូវប្រពៃណីរាប់ពាន់ឆ្នាំចុះបង្កើតមុនហ្នឹងមានទៅមានប៉ាសពតឯណាឥឡូវហ្នឹងមានអាចារ្យអ្នកវ័យត្រាឲ្យមកអូស្ត្រាលីទៀតទៅតាមកូនឯងហ្នឹងហើយជាបលែប្រឡប់គាត់ចឹងអាត្មាគិតថាអឺមនុស្សទីមផុតគាត់គង់ទៅរកការពិតដែរបើគាត់ថារកវាមិនឃើញណាដូចព្រះអង្គនំពលលោកនិយាយថ្ងៃមិញចឹងយើងឃើញអ្នកខ្លះកើតទុកទៅផឹកស្រាអ្នកខ្លះកើតទុកទៅចូលបាអ្នកខ្លះកើតទុកទៅផឹកថ្នាំញៀនមកពីគ្នារកវាអត់ឃើញអ្នកខ្លះកើតទុកទៅលេងលបែងគិតថាទៅនោះ release ដើម្បីឲ្យវាថយទុកប៉ុន្តែណាវាហួរវិធីល្អជាងនឹងវាអត់ឃើញមានធ្វើប៉ុណ្ណានឹងធ្វើម៉េចជាងវាគ្មានគូឲ្យបន្ទោសអីទេវាមានតែគូឲ្យអាណិតនឹងឯងនឹងធ្វើម៉េចនឹងហើយនឹងហើយអឺមិនមែនថាអត់ប្រយោជន៍សោះទេវាអាចមានផលដែរប៉ុន្តែកាលណាយើងកាន់តបន់យើងនៅក្នុងឥទ្ធិពលអាត្មាឧទាហរណ៍ជាមួយនឹងយើងនៅពេលណាដែលយើងធ្វើខ្លួនឲ្យទន់ខ្សោយហើយយើងសុកចិត្តនៅក្រោមអាណានិគមបរទេសឧទាហរណ៍អញ្ចឹងណាអញ្ចឹងយើងពឹងបរទេសមកការពារយើងបានប៉ុន្តែយើងនៅក្នុងមិនអត់បានទេខ្មោចបន់ទៅវាអាចជួយយើងដែរមិនអត់ទេប៉ុន្តែសួរតែយើងខ្លាំងទេយើងអត់ខ្លាំងទេនឹងហើយយើងធៀបពិតជីវិតមែនតេនម្នាក់ៗចង់ទៅរក freedom ប៉ុន្តែដល់មែនតេនភ័យមែនតេនចង់ទៅនៅក្នុងអាណានិគមខ្មោចបើមនុស្សត្រួតត្រាអាណានិគមគ្រាន់ហើយដល់អាណានិគមរបស់ខ្មោចទេកាយាមែនមែនទេអឺយើងបោះឆ្នោតក៏ដោយយើងខំរៀនចង់មកប្រទេសលទ្ធិប្រជាធិបតេយ្យសិស្សចង់បានសេរីភាពណាប៉ុន្តែមកដល់នេះហើយអត់ព្រមឲ្យខ្លួនឯងមានសេរីភាពនៅខ្មោចតាមធ្វើអាណានិគមរហូតមែនទេគូមានសេរីភាពយើងមិនមែនឈប់រាប់អានអ្នកទាំងអស់គ្នាទេគ្រាន់តែដូរវិធីទៅជារាប់អានវិញទៅជាផ្សាយមេត្តាធម៌វិញឲ្យគេបានសុខវិញឈប់ជាអ្នកត្រួតត្រាយើងយើងក៏មិនត្រួតត្រាគេដែរក្រាបមិនសូវមានជំនាញហ្នឹងទេក៏មានករណីមួយនៅអាហ្វ្រិកាគាត់នឹងមេឈើចេះទៅអឺខ្មោចបើក្នុងមកយកវាដាក់ចុះអស់មកខ្មោចអត់គេហៅ God មកសັບថាឲ្យសម្លាប់កូនមកពូជនឹងចោលនឹងអស់ដែរពេលពូគេថានេះជាបញ្ជារបស់ God គេណាពូ God គេមកខ្សាប់ប្រាប់ថាឲ្យសម្លាប់មែនកូនមកពួយសម្លាប់ទាំងអស់ហើយដល់ហើយចាច់តឡាកាហៅទៅសួរថាហេតុអីបានអ្នកឯងសម្លាប់កូនទាំងអស់អញ្ចឹងតើទេខ្ញុំមែនសម្លាប់ណានេះគឺជា wish របស់ God ជាក្តីប្រាថ្នារបស់ព្រះជាម្ចាស់ដល់ហើយគេចាប់ដាក់គុកមែនចាប់ដាក់គុកព្រះជាម្ចាស់ណាចាប់ដាក់អញ្ចឹងបានអង្គគ្រូលើកមកមិញថាទេវតាហ្នឹងមានទេវតាខ្លះសមាធិទេវតាខ្លះមិឆាទេហ
ើយបើយើងចេះតាមលួងខ្លួនដូចក្នុងករណីហ្នឹងអញ្ចឹងណាហើយមិនដឹងខ្មោចណាខ្មោចណីចេះតែមកប្រាប់ថាអញក៏ទៅអញ្ចឹងគេស្ដាប់អញធ្វើតាមអញអញ្ចឹងណាអញ្ចឹងបានយើងគុំសូវដាក់ចិត្តជឿទាំងស្រុងតែឲ្យតែគេប្រាប់ចេះតែតាមនៅស្រុកខ្មែរហ្នឹងមានអីអូនប្រុសស្រីនឹងចេះតែអូគេប្រាប់ធឺចេះធឺចុះធឺចុះទៅកណាគឺកុំប្រមាថកណាឯតែអញ្ចឹងមកជួបខ្ញុំកណាទៅថាចេះទៅផ្ទះនោះទៅវិញធ្វើបុណ្យទៅទៀនទិសសាជូនគេដែរទៅមកទៅមកទៅមកក៏ថាឥឡូវចេះធ្វើបុណ្យទៅជូនបុណ្យគេទៅស្រាលខ្លួនដល់ស្រាលខ្លួនទៅមកឥឡូវមកទៅវត្តឥឡូវមានការមានអីធ្វើបុណ្យធ្វើទៀនអីមកសួរយោបល់ហើយចាំងវាមិនសិតធ្ងន់ណាវាសិតទៅដាក់ណាកម្រិតឲ្យធ្វើប៉ុណ្ណេះប៉ុណ្ណោះបានអានេះអាណានិគមគេណាអាណានិគមហ្នឹងហើយខ្ញុំក៏ណាចូលរួមប៉ុណ្ណឹងឯងនឹកឃើញរឿងហ្នឹងមានអាណានិគមហួយមានដែរណាប៉ុន្តែអារឿងខ្មោចសបោណាអារឿងអីអីផ្សេងមិនសូវសបោបើរឿងខ្មោចវាកើតមកធ្លាប់ខ្លាចខ្មោចនឹងអស់ចិត្តដែរអឺមែនតែនឬប៉ិតនៅអូស្ត្រាលីយើងនឹងឯងឥឡូវហ្នឹងវាទៅជាមានរឿងថាមានគ្រូគេស្រុកខ្មែរគេអាចប្រើខ្មោចពីស្រុកខ្មែរហ្នឹងមកឲ្យមកធ្វើមនុស្សនៅហ្នឹងទៀតនៅអូស្ត្រាលីហ្នឹងមានន័យថាអ្នករស់ស៊ីហ្នឹងគេឃើញគ្រូហ្នឹងល្បីពួកគ្រូហ្នឹងអាចទាយឆុតមើលរហូតដល់ថាកបិតຕົកណាស្អីស្អីណាក្នុងផ្ទះយើងមានអីខ្លះគេមើលឃើញទាំងអស់ដល់គេប្រើខ្មោចអញ្ចឹងហ្នឹងយើងហៅប្រើខ្មោចអាត្មាតែនិយាយលេងទៅវិញថាមិនមែនទេគេប្រើ Google អីគេប្រើអីឆែកមើលអីចឹងដឹងថាទេមែនទេគេដឹងថាកបិតហ្នឹងដាក់បែរមុខទៅនេះនៅអីត្រូវយកនេះចេញទៅពេលចឹងគ្នាជឿល្បីល្បាញរហូតទៅដល់ចុងក្រោយបើកហាងហ្នឹងមានយកយន្តយកអីទៅដាក់អីចឹងទៅរហូតដល់ជឿមែនតែនថាហ្នឹងអានឹងចាប់ផ្ដើមចូលដល់លក្ខណៈលួងខ្មោចឬក៏សោកខ្មោចដើម្បីលោភៈខ្លួនឯងចង់មកបានចំនួនរបស់ខ្លួនជោគជ័យអញ្ចឹងណាតើពេលយូរទៅມັນជាអញ្ចឹងទៅជាខ្មោចនឹងវាធ្វើទុកទៅវិញឥឡូវហ្នឹងកាលពីមុនជួលគ្រូហ្នឹងរាប់ម៉ឺនដុល្លាររហូតធានាគ្រូហ្នឹងមកមានកូនសិស្សមកទៀតគេរៀបពិធីឲ្យសម្បើមប៉ុន្តែពេលចុងក្រោយឥឡូវទៅជួលគ្រូមួយទៀតឲ្យមកដេញអាខ្មោចហ្នឹងវិញវាចេះអញ្ចឹងយើងគិតមើលមានចំណេញអីខាតលុយរាប់ម៉ឺនទៅចុងក្រោយហ្នឹងវល់វក់ជាមួយតែរឿងអត់ប្រយោជន៍នឹងទៅវិញវល់វក់ជាមួយរឿងខ្មោចនឹងទៅវិញទៅយូរយូរទៅឃើញហាងហ្នឹងខ្សោបរបស់ខ្លួនហ្នឹងនឹកឃើញរឿងខ្មោចមុនមិនដែលគេនឹកឃើញថាត្រូវធ្វើម៉េចហាងឲ្យស្អាតធ្វើម៉េចឲ្យគេតាក់ទាញតើរតាអតិថិជនម៉េចអត់គឺថាចូលដល់ចាក់សោបើកហាងនឹកឃើញខ្មោចមុនគេយ៉ាងម៉េចនៅភ័យខ្មោចនឹកឃើញទី1ទៅជួលគ្រូខ្មោចដេញអាខ្មោចនឹងចេញវិញពួកខ្មោចវាធ្វើទុកអញ្ចឹងមិនថាឥឡូវមាននៅអូស្ត្រាលីនឹងហ្នឹងបន្តែអាត្មាក៏បានឲ្យ idea កំណត់ខ្លះថាអាត្មាមិនមែនដេញខ្មោចហើយក៏មិនមែនប្រើខ្មោចទេអត់ចេះទាំងអស់គ្រាន់តែថាតាមទ្រឹស្ដីពុទ្ធសាសនាហើយអ្វីជាបទពិសោធន៍ដែលព្រះសម្មាសម្ពុទ្ធទ្រង់បានសម្ដែងហើយអ្វីដែលដូចជាព្រះអង្គគ្រូលើកឡើងអីទៅយើងអាចយកជាគតិអប់រំបានថាដែលធំបំផុតគឺមានតែយើងខ្លាំងលើខ្លួនឯងនឹងទេរឿងអមនុស្សវាមានមែនហើយរឿងការប្រើប្រាស់អីចឹងចឹងអាត្មាក៏ជឿខ្លះដែរមិនមែនមិនជឿសោះទេគេអាចនឹងចងគេអាចនឹងដាក់ស្នែព្រីនេះឲ្យទៅធ្វើព្រីនោះអីអាហ្នឹងរឿងរបស់អ្នកដែលគេសិក្សាបៀននោះហ្នឹងប៉ុន្តែគ្រាន់តែថាយើងខ្លួនយើងថាតើយើងគួរគប្បី
រស់នៅជាម្ចាស់របស់ខ្មោចឬក៏រស់នៅក្រោមអំណាចរបស់ខ្មោចមានន័យថាបើរស់នៅជាម្ចាស់របស់ខ្មោចយើងអាចបញ្ជាបានតែបើរស់នៅជាមួយជាមិត្តភក្តិខ្មោចក៏ជាសុខដូចគ្នាវាយល់យោគ្នាណាជួយយកអាសាគ្នាតែបើរស់ក្រោមជាកិច្ចរបស់ខ្មោចអត់ខ្មោចប្រើយើងហើយអត់បានសុខទេទឹកបីជាយ៉ាងណាដោយវាធ្វើຕົកធ្វើបុកម្នាញ់អីសោះបែបសោះយ៉ាងចឹងបានថាដែលជាសុខព្រះលោកអដែលឲ្យចង់ទៅឈ្នះខ្មោចអីធម៌ព្រះអង្គអដែលសម្ដែងឲ្យទៅឈ្នះខ្មោចគឺសម្ដែងឲ្យរៀនរស់ជាមួយពួកអ្នកអស់ហ្នឹងពួកខ្មោចពួកអីហ្នឹងឯងតទៅពេលយើងរស់ទៅយើងទៅយល់ចិត្តគ្នាទៅស្រួលរស់ស្រួលរស់ជាងមនុស្សបើមនុស្សពិបាករស់ថ្ងៃហ្នឹងសុខជាមួយយើងទៅថ្ងៃក្រោយទុកវិញទៅក៏មានថ្ងៃនេះគេទុកជាមួយយើងស្អែកសុខក៏មានតែខ្មោចបើសិនជាយល់ចិត្តគ្នាហើយស្រួលហើយញោមអាចទៅថាញោមចាក់សោផ្ដាំតាមាត់ទៅជួយមើលផ្ទះផងទៅបានសុខដែរតាហើយចឹងបានន័យថាហេតុអីអាផ្នែកផ្លូវចិត្តផ្លូវអារម្មណ៍របស់យើងដូចមានលំនឹងដូចមានគ្នាណាយើងគិតថាចឹងចោះចឹងបានថាមានបើយើងនិយាយដូចញោមលើកឡើងវិធានបត់វាវែងទៅបានថាទទួលស្គាល់ថាមានប៉ុន្តែវិធីដែលត្រូវរស់នៅជាមួយវាគឺមានតែខ្សែមេត្តានឹងឯងហើយអត់អស់លុយទេមិនបាច់ទៅធនាគារគ្រូខ្មោចមកមិនបាច់ទៅជួលគ្រូខ្មែរឲ្យមកចាប់អីទេមិនបាច់ទេគឺថាស្រួលស្រួលណាមិនបាច់អស់បាយមកស្រាក់បាយមកជោមអីទេគឺថាខ្សែតែមេត្តាចិត្តទៅគឺថាបានសុខហើយណាខ្ញុំសើណាចូលរួមប៉ុណ្ណេះហើយយកជ្រៅហ្នឹងណាញាតិញោមងុយសម្រានហ្នឹងជើញចុះអាត្មានៅបន្តគ្រប់ម៉ោងអាត្មាបន្តិចអត់អីបើអស់កម្លាំងអាចមុនសម្រាប់បានហ្នឹងហើយកាលណានៅសល់ម៉ោងតិចនៅមានសំណួរគេច្រើនណាមានអីបន្តិចឲ្យមុនសម្រាប់អរិយមុនបានអត់អីបានតែច្រើនពេកសឹងលេងលក់មកក៏អាចថានឹងបញ្ចប់មុនម៉ោងតិចដែរនៅសល់តិចទៀតចប់មុនទេមុនអូនៅថ្ងៃហ្នឹងហើយនេះជក់និយាយរឿងខ្មោចណាបាត់សំណួរគេអស់បាត់មានសំណួរច្រើនខ្មោចសួរព្រះមិនទាំងឆ្លើយបើព្រះអង្គរក្សាតនហើយភាពញញឹមហ្នឹងឯងត្រូវអាខ្មោចយ៉ាងល្ងងដែរហ្នឹងមិនឆ្លាតអីវាសំណួរបន្តិចអូនេះសួរព្រះសទ្ធំជាស្គរជ័យបកស្រាយច្រើនដងហើយអារឿងហ្នឹងអាចតាមដានស្ដាប់តាម YouTube ឃើញហ៎
នេះមានអ្នកសួរថាអញ្ចឹងមានន័យថាថ្វាយទៀនវស្សាមិនបានបន់ទេតើមែនទេ?អឺវាតាមលក្ខណៈនៃការផ្ដល់ប្រយោជន៍ទៀនហ្នឹងបើសិនជាឧទាហរណ៍ថានៅវត្តជនបទគ្មានម៉ាស៊ីនភ្លើងគ្មានអីអញ្ចឹងទៅហើយយើងយកទៅប្រគេនលោកដើម្បីបំណងថាឲ្យលោកដុតរៀនពេលយកដុតអាត្មាពីក្មេងដុតតាចគៀងដុតតាអីចឹងដែរនិយាយរួមវាពាក់ព័ន្ធនឹងការផ្ដល់ប្រយោជន៍ដែលព្រះអង្គសម្ដែងថាទីបតោហោតចកុតោអ្នកឲ្យប្រតិបគឺគ្រឿងបំភ្លឺហ្នឹងឈ្មោះថាឲ្យចកុគឺភ្នែកដូចឲ្យភ្នែកមែនដូចពេលយប់បើយើងអត់មានភ្លើងទេដូចអត់ភ្នែកនឹងដល់យើងឲ្យភ្លើងឲ្យអីបំភ្លឺទៅវាមានភ្នែកអញ្ចឹងអឺបើសិនជាយើងនៅជាប់តែជាមួយថាងហែធ្វើទៀនស្អាតស្អាតចឹងទៅយកទៅដើម្បីបានបនច្រើនហ្នឹងបនហ្នឹងវាមានដែរតែតិចតិចត្រឹមតែថាយើងឲ្យរូបជាទៀនគណៈពេលដែលយើងចង់ឲ្យអឺណាអឺដូចជាយើងរចនាឲ្យស្អាតដើម្បីយកទៅដាក់តម្កល់នៅមុខពុទ្ធរូបចឹងទៅប៉ុន្តែបំណងរបស់យើងនឹងចង់ឲ្យអ្នកដែលចូលទៅថ្វាយបង្គំបរតនត្រៃនឹងឃើញក្បាច់រចនាទីនឹងស្អាតហើយសុវ័យចិត្តអានឹងវាពាក់ព័ន្ធនឹងការឲ្យរូបជាទៀនតែប៉ុណ្្នឹងឯងតែឲ្យថាទៀននឹងបង្កើតជាបុណ្យស្អីឲ្យយើងទៀតអត់មានទេនឹងចឹងចឹងបើកាត់បន្ថយពីអាទៀនធំធំហ្នឹងយើងមកមើលស្អីដែលមានប្រយោជន៍វិញមុនចូលវស្សាហ្នឹងបើវត្តមានម៉ាស៊ីនភ្លើងក៏យើងរូបប្រេងទៅហើយបើអត់មានទេប្រើអគិសនីហើយយើងជួយបងភ្លើងទៅអាហ្នឹងជាទៀនមានបញ្ញានៅតែប្រតិបត្តិដដែលណានៅតែការឲ្យប្រតិបត្តិដដែលម៉ាស៊ីនភ្លើងក៏ឲ្យប្រតិបបងថ្លៃភ្លើងក៏ឲ្យប្រតិបដូចគ្នាអត់មានអីអាចកំបាំងទេព្រះអង្គលោកឪពុកស្ដាប់ឲ្យគាត់សម្រានក្នុងមុងមួយយប់អត់ខ្លាចផងនឹងអត់ខ្លាចល្អអីលោកគ្រូមនុស្សខ្លះមានអារម្មណ៍ថាមានអមនុស្សដើរតាមពីក្រោយឬកាន់តាមការពារកណាជឿតែមិនច្បាស់នឹងមិនតែនឹងមុនតិចគេណាគឺគេតាមគេអីហ្នឹងហ្នឹងហើយដូចដូចមានអ្នកតាមពីក្រោយគេតាមការពារអីចឹងអេគូនិយាយចាប៉ិនចៃបើមិញលោកគ្រូមានត្រតិការគុំចាស់មានត្រតិការរឿងខាងពុទ្ធសាសនានឹងដូចជាច្រើនហើយខ្ញុំចង់យកខាងចិត្តវិជារបស់គ្រូប៉ែតមិនទីចេះតែភាសាបច្ចេកទេសហ្នឹងពិបាកអាននេះខ្ញុំបើអានខុសឲ្យសុំ20ទោសសៃខូព្រេណាហ្នឹងជាពាក្យដែលនិយាយពីរឿងមនុស្សដែលចេះតែលឺសំឡេងអីអីចឹងណាគ្រូណាគណាអឺ
វាអាចខ្មែរយើងហៅជាបួនហ្នឹងណាអឺបើគាត់ណាចង់និយាយថាមនុស្សយើងវាមានពេលខ្លះណាមានអ្នកខ្លះគេមានបនមាននិស័យជាមួយអញ្ចឹងទៅគេអាចជួយប្រាប់ជួយថែជួយរសាអញ្ចឹងទៅណាប៉ណ្ណឹងអាមាគិតថាបើយើល្អកុំសូវពឹងគេពេកតែពឹងគេពេកអានឹងគ្រោះថ្នាក់យើងចេះតែចេះចុះទៅគេប្រាប់ឲ្យធ្វើនេះធ្វើនោះចេះតែធ្វើតាមគេនឹងមិនល្អទេសូវយើងរាប់អានក្នុងនាមជាអ្នកចិត្តខាងជាមិត្តភក្តិជាសម្លាញ់អានឹងមានប្រយោជន៍ជាជាងយើងជឿសុបងប់ទៅអានឹងគ្រោះថ្នាក់ណាទៅគ្រូនេះទៅគ្រូនោះទៅអានឹងនាំទៅខាតពេលវេលាខាតលុយខាតកាក់គេបោកច្រើនណាស់អញ្ចឹងណាអឺបើមានក៏មានដែរអូយអនុមោទនាអើយអញ្ជើញមកបានជាគ្នាសប្បាយចិត្តណាខ្ញុំឆ្ងល់មួយសួរហ្នឹងអឺលេងគាត់ទៅជាប់នៅបុផ្លៃហ្នឹងរៀនតែជាមួយខ្មោចដែររៀនតែជាមួយខ្មោចទៅខ្មោចប្រាប់ខ្លះអីខ្លះតែមកគេមិនដឹងទេណាប៉ុណ្ណឹងតែដល់ពីចុងក្រោយគាត់គ្រោះថ្នាក់នឹងខ្មោចនឹងវិញខ្មោចធ្វើបាបគាត់ឡើងចុកដល់ចង់ឈួតមនុស្សហើយកណាអញ្ចឹងបានគាត់អឺគាត់អត់មានវិធីសាស្ត្រដូចអង្គគ្រូលើកមកមិញទេគឺគាត់ ignore មកគាត់ជប់ញ៉ៃរមកដល់អញ្ចឹងដល់ពេលយើងអត់ឲ្យតម្លៃមនុស្សវាចាប់ដើមហ่าគេលេឲ្យតម្លៃអញមកទៅអីទៀតណាអាមនុស្សហ្នឹងចាំបើមានក៏មានដែរប៉ិនកុំខាន់ដល់ពឹងកុំកុំពឹងផ្អែកពេកតែពឹងផ្អែកពេកវាមានករណីអមនុស្សនឹងមកពីណាចេះតែ claim ថាអញជាដូនអញជាតាអញម៉ាអញកងអីយ៉ាងណាណាកណាដូចរឿងនៅក្នុងអាហ្វ្រិកាមួយហ្នឹងចឹងអឹមកាចូលរួមប៉ុណ្្នឹងចាមិនមានអីនិយាយច្រើនទេធានបាត់ហ្នឹងកណាតែយើងខំព្យាយាមនិយាយហ្នឹងដើម្បីឲ្យវា clear ថាទីមួយយើងទទួលស្គាល់ថាមានទី2ឲ្យយើងរឹងមាំខ្លួនឯងពួកទស្សនៈវាគេថាសំណួរមួយគេសួរថាមួយជឿថាមានមួយជឿថាអត់ណាល្អជាងវាអត់មានណាល្អជាងណាទេអ្នកជឿថាមានហ្នឹងក៏អាចមិនល្អដែរពួកទៅធ្វើប្រទេសប្រដាហ្នឹងហើយអ្នកជឿថាអត់ហ្នឹងមិនប្រកាសថាល្អទេពួកគាត់គាត់នឹងមិនតាន់ប្រទះឃើញប៉ុណ្្នឹងឯងដោយគាត់មិនយល់ពីកំណើតហ្នឹងច្បាស់លាស់អញ្ចឹងយើងអាចធ្វើដោយខ្លួនឯងបានរឿងមកដោយខ្លួនឯងបានមិនចាំបាច់អ្នកណានរណីទេដូចពុទ្ធបរិញ្ញអីទាំងអស់ថិតបិទសើឲ្យមនុស្សធ្វើខ្លួនឯងដែរហើយបើសិនយើងនៅខ្ចីបញ្ញាគេដើម្បីទៅធ្វើអីដែរវានៅតែអត់មែនជារបស់យើងរឿងដូចរឿងរៀនមួយខ្មោចហ្នឹងបើគាត់និយាយពុទ្ធក៏ពុទ្ធតាមគាត់ដែរណាញោមម្នាក់កាលខ្ញុំណារៀននៅពុទ្ធិកៈសាលាស្រាប់ព្រះសារាមរិទ្ធហ្នឹងគាត់នៅបោះសម្អាតអនាម័យនោះហ្នឹងគាត់ថាគាត់រៀនចប់ប៉ុន្តែគាត់អត់ចេះទេគាត់បានខ្មោចប្រាប់គាត់ថាឲ្យតែមុនដល់ប្រឡងហ្នឹងគាត់នឹកខ្មោចហ្នឹងមកបញ្យល់ប្រាប់ថានៅទំព័រទីប៉ុណ្ណេះហើយគាត់រៀនចាំតែប៉ុណ្្នឹងគាត់ថាគាត់អត់មានមើលប្រយងទៀតគាត់រៀនចាំតែប៉ុណ្្នឹងដល់សេដាក់ថាតាំងវាដូចផ្លោមរហូតដល់ប្រឡងបាក់ដប់ថាគាត់មិនបាច់ហ្នឹងខ្មោចប្រាប់រហូតតែគាត់ក៏អត់ចេះហើយគាត់ថាគាត់មានសញ្ញាបត្រអីគ្រប់កាផ្លេឲ្យមើលសញ្ញាបត្រមានមកកាផ្លេប៉ុន្តែសួរតែចេះអត់ចេះដោយសារអីខ្មោចប្រាប់រហូត
អត់អញ្ចឹងរឿងពឹងលើខ្មោចប្រាប់អញ្ចឹងមនុស្សតែកាន់កូនខ្មោចអត់ល្អទេណាពឹងខ្មោចហ្នឹងហើយពឹងខ្មោចហើយបាច់តែខ្មោចពឹងណាគេក៏ដោយតែវាមិនមែនជាចំណេះខ្លួនឯងវានៅតែអត់សំបីតែលើយើងទៅធ្វើការយើងអានខ្សែយើងអានខ្នងយកទៅដាក់កន្លែងហ្នឹងដល់ធ្វើអត់កើតទីផលវាបរាជ័យដែរនៅតែការច្បាស់លាស់ខ្លួនឯងនៅតែល្អដដែលវាអត់មានអីក្រៅពីច្បាស់លាស់ខ្លួនឯងហើយពុទ្ធបរៀនដើម្បីឲ្យយើងពង្រឹងសមត្ថភាពខ្លួនឯងនឹងឯងហើយអមនុស្សមានអ្នកសួរពាក្យភូតពាក្យអីគឺពួកទេវតាសរុបមកហៅថាអតិសមានកាយនឹងវាមានកំណាប់ផ្សេងផ្សេងគ្នាចឹងសូមឲ្យអ្នកទាំងអស់គ្នាដែលស្រែករសេរីភាពនឹងឲ្យសេរីភាពទាំងក្នុងទាំងក្រៅគំនាបរបស់ខ្មោចព្រាយបិសាចហ្នឹងអាចថាជាសេរីភាពខាងក្នុងពួកចិត្តរបស់យើងហើយផ្នែកពាក់ព័ន្ធច្បាប់ពាក់ព័ន្ធអីដែលយើងរស់នៅជាសេរីភាពខាងក្រៅហើយនិយាយមែនទែនទៅមិនមែនថាការមុនខ្ញុំគណនាគិតថាអ្នកនៅអូស្ត្រាលីឬក៏នៅអាមេរិកកាំងអីមកដល់ប្រទេសគេទំនើបអញ្ចឹងគេអាចយល់ដឹងច្រើនវិទ្យាសាស្ត្រទំនើបបន្តិចពិតដូចជាអត់ទេពួកក្រៅពីមេគានៃការត្រាស់ដឹងរបស់ពុទ្ធនឹងមិនអាចធ្វើឲ្យមនុស្សអស់មច្ឆាទិដ្ឋិបានអត់បានដូចមានញាតិញោមចេះមកប្រាប់អ្នកខ្លោះឆ្លាតរៀនឆ្លាតទីបំផុតនឹងនិយាយតែមួយខ្មោចអញ្ចឹងណាហ្នឹងហើយដែលយើងគូឲ្យអាណិតទៀតនោះឥឡូវគាត់ប្រមូលមកជួបខ្ញុំកណាអត់បានដោយសារអីដោយសារគាត់ធ្លាប់គេនាំទៅជួបលោកដល់នាំទៅជួបលោកគេថាអូខុសអញ្ចេះម្ដាយពីជាតិមុនអីមកអញ្ចេះស្រោចទឹកឲ្យគាត់កាន់តែខ្លាចលើដើមអញ្ចឹងដល់ញាតគាត់នេះស្ដាប់ចំណាយល់នឹងចង់ឲ្យបងយល់ពីរឿងហ្នឹងដែរបងអត់ចង់មកឲ្យតែឮឈ្មោះថាលោកហ្នឹងអត់ហ៊ានទៅខ្លាចនិយាយរឿងខ្មោចនឹងទៀតនិយាយរឿងធ្វើនេះធ្វើនោះពិធីអញ្ចេះពិធីអញ្ចោះគាត់កាន់តែច្បល់ទៀតណាពួកគាត់អ្នករៀនហើយដល់ពេលនាំជូបលោកដំបូងចំមកកន្លែងហ្នឹងតែហ្មងអញ្ចឹងបានវិធីអញ្ចឹងធ្វើឲ្យលំអពុទ្ធសាសនាកាន់តែហើយដល់ខ្ញុំណានេះសិក្សាអានអំពី psychology ឬក៏ counseling ការប្រឹក្សាយោបល់អីទៅឃើញថាតាមពិតការងារទាំងអស់ហ្នឹងការងាររបស់ពុទ្ធដែរនឹងការងាររបស់ពុទ្ធការងាររបស់យើងទាំងអស់គ្នាដែលជាសាវករបស់ពុទ្ធនឹងការប្រឹក្សាយោបល់ធ្វើឲ្យមនុស្សបាត់ stress ធ្វើឲ្យមនុស្សមាន confidence ធ្វើអីសិតរឿងរបស់យើងប៉ុន្តែថាយើងមិនបន្ទោសទេប៉ុន្តែគាត់ថាសង្គមដែលយើងមើលទៅវាភាគរយច្រើនណាស់ដែលមិនបានប្រើទូនាទីហ្នឹងទេគឺទូនាទីបោះស្អំវាទៅជារឿងមួយអ្នករៀនសូត្រគេមើលឃើញថារឿងប្រេះប្រដាហើយថ្មីក្មេងៗខ្លះគាត់ទៅឈើទៅអីទៅគាត់ស្ដាប់លេងបើស្ដាប់ទៅវាចំណាដល់ស្ដាប់ទៅចំគាត់ដឹងថាអូអញ្ចឹងគាត់ feel ស្ដាយក្រោយដែរដែលពីមុនគាត់យល់ច្រឡំថាពពុទ្ធនឹងគឺជារបៀបអ្នកដឹកនាំសាសនាអរិយសាស្ត្រតាំងអញ្ចឹងទុកគ្រប់នេះគ្រប់នោះខ្មោចផងធូបផងស្អីផងសែនព្រេនពេញនឹងឯងព្រោះនៅក្នុងគ្រីស្ទានឬក៏នៅក្នុងឆើចគេឲ្យគ្រប់ព្រះតែមួយឯងគេអត់មានមកគ្រប់ខ្មោចនេះផងខ្មោចនោះផងព្រាយផងស្អីផងអរិយផងនេះផងអរិយគួរថាឲ្យតែខុសពីព្រះគឺខុសអ
ចឹងទោះបីជាគេនៅឲ្យគោរពអតិទេពមែនប៉ុន្តែគេតែមួយតែមួយចឹងដល់គោរពតែមួយមិនគ្រាន់តែគោរពថ្វាយអង្គុំយកសុំសុខទេអានបន្ទូលព្រះទៀតនេះអានគឺបានចំណេះចឹងហើយបានចំណេះធ្លាប់ជួបបងអូនខ្លះគាត់ធ្លាប់បួសពីរភាសាហើយដល់គាត់មករៀនក្នុងព្រះយេស៊ូវគ្រីស្ទគាត់ថាទើបឃើញពន្លឺគាត់ថាទូបឃើញពន្លឺថាអស្ចារ្យគាត់បួសពីរភាសាក្នុងពុទ្ធសាសនាគ្មានប្រយោជន៍ដូចចោលជីវិតទៅទេចឹងណាគាត់មកជួបខ្ញុំណាននិយាយផ្ទាល់ចឹងណាហើយឥឡូវខ្ញុំតាំងពីយល់បន្ទូលព្រះសម្មាសម្ពុទ្ធទៅខ្ញុំដើរផ្សព្វផ្សាយបន្ទូលព្រះខ្ញុំនឹងព្រះយេស៊ូវនឹងគាត់ថាគាត់មានសេចក្តីសុខគាត់ជិះតាកង់ឯងតែទៅដំបូងគេជេរខ្ញុំគេប្រមាថខ្ញុំក៏ប៉ុន្តែខ្ញុំមកក្នុងនាមព្រះយេស៊ូវគ្រីស្ទគេជេរខ្ញុំខ្ញុំអត់ខឹងពីព្រោះខ្ញុំបានបម្រើព្រះយេស៊ូវគ្រីស្ទខ្ញុំអត់ធន់បានច្រើនប៉ុណ្ណា credit របស់ខ្ញុំបានល្អច្រើនប៉ុណ្ណឹងឃើញទេគេទៅក្នុងនាមព្រះយេស៊ូវគ្រីស្ទមិនមែនទៅក្នុងនាមខ្លួនគេទេព្រោះគេចង់ចែកសេចក្តីស្រឡាញ់ហើយបងខ្ញុំណាសួរថាចុះបងអូនឯងកាលនៅបួសហ្នឹងរៀនអីខ្លះគឺរៀនអស់ធួបាំងស្គូលធួសូត្រមុនគេរៀនចេះសូត្រទាំងអស់ហើយប៉ុណ្ណឹងឯងមានអីទៀតទេរៀនពុទ្ធប្រវត្តិខ្លះខ្លះហើយចុះពេលបងអូនទៅយេស៊ូវគ្រីស្ទបងអូនរៀនមិនម៉េចដែរអានកាពីរងឯងហើយទៅជួបគ្រូកងវាលគេបញ្យល់រងឯងថាសមហើយបងឯងទៅជួបកលែងយេស៊ូវគ្រីស្ទបងឯងបានរៀនបានអានគម្ពីរចុះបីដកបងបានអានអត់អត់អាខ្លឹមនោះក្នុងតែបងឯងទៅរៀនអាធោគេដោបាយស៊ីហ្នឹងអាធោបាំងស្គាល់ធោសូនមុនធោដោបាយដែរហ្នឹងអត់ទាំងយល់ផងហ្នឹងហើយបើបងរៀនតែប៉ុណ្្នឹងហើយបងមកភ្លឺក្នុងប៊ូឌីសឹមហ្នឹងអាហ្នឹងក៏អាត្មាឆ្ងល់ដែរអញ្ចឹងបងទទួលលទ្ធផលបែបហ្នឹងសមហើយនៅក្នុងប៊ូឌីសឹម2ឆ្នាំបងអត់ថាអត់មានពលឺអីសោះសមតាមអ្វីដែលបងរៀនហើយបងមកក្នុងនេះបងអានគម្ពីររាល់ថ្ងៃហើយបងជួបអ្នកដែលគ្រូធំធំនៅក្នុងហ្នឹងរាល់ថ្ងៃវិភាសារាល់ថ្ងៃហើយបងបានយល់ដឹងពីបន្ទូលព្រះយេស៊ូវគ្រីស្ទអាហ្នឹងក៏សមដែរមានអាក្រក់ណាយេស៊ូវមានអាក្រក់ណាមិនអញ្ចឹងហ្នឹងហើយយ៉ាងហោចណាស់ទោះបីគេអ្នកសរសេរថាជាព្រះនៅឯណាណីមកក៏ជាគំនិតអ្នកប្រាជ្ញមួយសរសេរដើម្បីអប់រំមនុស្សដែរអញ្ចឹងវាសមហើយអញ្ចឹងបានអ្នកខ្លះចេះនិយាយថាធ្វើម៉េចកុំឲ្យចូលទៅយេស៊ូវខ្ញុំណាដូចអត់មានយុទ្ធនាការហ្នឹងឯងហ្នឹងហើយយើងដូចបងអូនខ្ញុំកណារៀបការអត់យកស្រាដែរដល់អត់យកស្រាអ្នកដែលគេនៅចិត្តហ្នឹងថាយេស៊ូវការដូចយេស៊ូវនឹកវាទៅជាបានគុណសម្បត្តិយេស៊ូវល្អវិញទៅណាឥឡូវហ្នឹងឯណ៎ណាអ្នកហាមអាហ្នឹងបេសិកដំបូងហ្នឹងហើយអញ្ចឹងបានថាកាន់ដោយអត់ដឹងទៅសិនក៏បានដែរអ្នកស្ដាប់ខ្ញុំណាភាកច្រើននិយាយរំក្មេងអាយុប្រហែលជា20ឡើងទៅដល់30ហ្នឹងគឺភាកច្រើនជាអ្នកធ្លាប់ចូលឆើតតែក្រោយមកគាត់ស្ដាប់តាម YouTube តាមអីអីចឹងទៅបានគាត់ដឹងថាអូ the way Buddha said ហ្នឹង not វាមិនដូចជាអ្វីដែលចាស់ចាស់នាំគាត់ទៅធ្វើទេអញ្ចឹងហើយបានជារឿងហ្នឹងវាគ្រោះថ្នាក់មួយដែរដែលខ្ញុំមិនណាគិតថាយើងពីមុនមកយើងជាអាយុអមនុស្សចេតនាម៉ែឪធ្លាប់កាន់ម៉ែឪធ្លាប់កាន់អញ្ចឹងណាប៉ុន្តែបើវាមិនផ្ដល់អត្ថប្រយោជន៍ដូចក្មេងនៅកើតនៅស្រុកនេះឬក៏ស្រុកយើងក៏ដែរ
ទទួលបានអ្វីដែលថ្មីវាមិនដឹងមានមនោចេតនាអីមួយពុទ្ធសាសនាទេវាអត់មានពីមុនមានមនោចេតនាមិនយល់ប្រមាណទេគណៈគិតថាមិនយល់ប្រមាណទេដូចចាស់ចាស់ពីមុនគាត់ទៅរៀននៅវត្តណាចេះដឹងពីវត្តចេះអសនៅវត្តមិនយល់ Buddhism នឹងប្រមាណទេតែជាអនុសាវរីយ៍ជាគុណវិសម្បត្តិដែលទទួលបានពីនឹងក៏ចាស់ទៅបានធ្វើធំធ្វើអីហើយក៏ថិនទៅវិញខ្ញុំរស់នៅវត្តអាហ្នឹងមនោសញ្ចេតនាទេតែមិនមែនជាការយល់ដឹងមែនទេនឹងតែសម័យនេះគណៈគិតថាពីមុនយើងអួតទីវត្តជាឃ្លៀងបរិយ័តជាឃ្លៀងអសរសាសជាឃ្លៀងឃ្លៀងអីទៀតលោកសេសំត្រូវហ្នឹងឥឡូវយើងអួតពីមុនបានតែរាល់ថ្ងៃនេះអួតរឿងថាឃ្លៀងអសរសាសទៀតអួតឡើងបានហើយមែនទេឃ្លៀងវប្បធម៌វប្បធម៌អីគេចាក់បាស់រំពេញវត្តយើងអួតអួតបានសបកពីមុនទេហ្នឹងហើយដូចយើងអួតថាខ្ញុំជាពូជខ្មែរអង្គរចុះអាខ្មែររាល់ថ្ងៃហ្នឹងម៉េចខ្មែររាប់ពាន់ឆ្នាំមុនខ្មែរអង្គរពីមុនបើអញ្ចឹងមិនធ្វើអង្គរកើតហ្នឹងអញ្ចឹងខ្ញុំណែគិតថាបន្តទៅទៀតនេះមានតែការពន្លិចនៅការយល់ដឹងឯងណាព្រោះមនុស្សទោះបីរៀនវិទ្យាសាស្ត្ររៀនស្អីស្អីចេះយ៉ាងណាក៏ដោយក៏ប៉ុន្តែនៅកាលណាដែលមិនយល់ពីជីវិតពិតប្រាកដរោភីសពិតប្រាកដអត់ឃើញឯងហើយអ្នកដែលយល់ដឹងវិទ្យាសាស្ត្រច្រើននៅពេលណាដែលវាយល់ធัวគឺខ្លាំងមែនតើខ្លាំងអញ្ចឹងបានដូចជំនាធ្វើនៅពោធិសាត់អីចឹងមានតែទៅប្រកាសអីរលួយរកាក់អីអត់ដែរទេទៅធ្វើវិទ្យុអីហ្នឹងសិនអ្នកយល់ធัวគាត់សុំខ្លួនមកធ្វើតែហ្មងឥឡូវគាត់ធ្វើបណ្ណាល័យមួយទៀតអស់ច្រើនអញ្ចឹងដល់ពេលមនុស្សយល់មែនតើគាត់មិនចង់បានអាមុខហ្នឹងទៅទៀតគាត់ទៅដល់វត្តហ្នឹងអមចារវត្តខ្ញុំគណាហ្នឹងគាត់ឲ្យគាត់និយាយថាទៅធ្វើវិទ្យុហ្នឹងអស់ប្រមាណអីអស់ប្រមាណដើម្បីចែកបនចែកអីហ្នឹងគាត់និយាយមិនឯងគាត់ក្មេងឯងគាត់ថាទោះបីនិយាយក៏អស់មិននិយាយក៏អស់ទៅហើយអញ្ចឹងចំនួនដែលអស់ហ្នឹងមិនបាច់និយាយទេហើយខ្ញុំគ្រាន់តែឲ្យបងប្អូនអនុមោទនាទៅបានហើយហើយលក្ខខណ្ឌរបស់គាត់សុំមកប៉ុណ្ណេះគាត់ធ្វើសុំកុំឲ្យប្រកាសឈ្មោះគាត់ទៅបានអញ្ចឹងនៅពេលមែនតើមនុស្សយល់ពីសេចក្តីល្អមែនតើឈ្មោះឡើងសំខាន់ទៀតឃើញទេហើយគាត់ថាហើយបានសួរទៀតថាចុះហេតុអីបានជាជ្រះថ្លាមកធ្វើហ្នឹងក៏អត់មានប្រាថ្នារឿងឋានសួគ៌ឋានសុខអីទេគាត់ថាគ្រាន់តែចង់ឲ្យមនុស្សអ្នកដតីទៀតយល់ដូចគាត់ដែរពួកគាត់បានយល់នឹងជីវិតបច្ចុប្បន្នរបស់គាត់ក៏រស់នៅគ្រួសាររបស់គាត់បានសុខអញ្ចឹងគាត់គ្រាន់តែចង់ឲ្យមនុស្សដតីទៀតមានពន្លឺធម៌ក្នុងចិត្តដែរប៉ុណ្ណោះឯងអញ្ចឹងបើចេញពីមនុស្សអញ្ចឹងអញ្ចឹងទៅឃើញខ្លាំងហ្នឹងមិនអស់ទៅលុយហើយគ្រាន់តែដើម្បីអញ្ចឹងដើម្បីចុះអត់ទេអ្នកខ្លះធ្វើពហិរដើម្បីឋានសួគ៌អីផ្សេងតែគាត់នេះធ្វើមានគោលដៅច្បាស់លាស់ឃើញទេដោយគាត់យល់ថាអូអានឹងវាសំខាន់អញ្ចឹងអញ្ចឹងគាត់ចង់ឲ្យសំឡេងធម៌ហ្នឹងវាបានផ្សាយទៀតឲ្យគេយល់ដែរឲ្យគេបានសេចក្តីសុខដែរអហើយគិតថាប៉ុណ្ណឹងមិនគ្រប់គ្រាន់បើមានកន្លែងអានសភៅទៀតអានឹងគាត់គិតឃើញអានឹងបនប្រកបដោយបញ្ញាតែយើងចង់បានអញ្ចឹងហើយសម័យពុទ្ធកាលក៏អញ្ចឹងដែរស្ដាប់ធัวជ្រះថ្លាប្រកេនហ្មងតែមិនមែនជាគោលដៅទាំងអគេយល់ដើម្បីអគេប្រកេនក៏មិនមែនដែរតែការយល់របស់គេគឺចង់ចែកមលេចតទៀតខ្ញុំណាគិតថាប៉ុណ្ណឹងហើយលោកប្អូនក៏ហត់នឿយមួយថ្ងៃហើយមែនណាហើយមានពាក្យផ្ដាំផ្ញើអីមុននឹងចូលសឹងអេបាទសប្បាយចិត្តបានជួបអង្គគ្រូថ្ងៃនេះមួយថ្ងៃវល់ងាយមកអឺស្អែកគ្នាណាជ
ញោមនៅវត្តវត្តធំបាទវត្តពុទ្ធរាងស័យម៉ោង 2:10 កន្លះណាណាអឺអងៃនឹងតាមបើតាមតែដឹងមកមនុស្សយើងមានបញ្ហាក្នុងចិត្តនឹងច្រើនណាព្រោះហើយត្រូវការប្រសងជួយនឹងច្រើនណាប៉ុន្តែឥឡូវនឹងបញ្ហារឿងទុនធានប្រសងក្នុងការជួយដោះស្រាយបញ្ហាញាតិញោមនឹងទៅជារៀងចង់ខ្វះខ្វះវិញអឺចឹងបានខ្ញុំក៏អាចអឺជួយលើកទឹកចិត្តដល់គុណចាស់គ្រប់អង្គដូចថាសិក្សាពុទ្ធសាសនានឹងរៀងបានរៀងជ្រៅបន្តិចពូជួនកាលយើងសិក្សាណេះនោះគេឯងពីអឺរ៉ុបពីអាមេរិកមកភ្លេចមើលបិដាខ្លួនឯងទៅហ្នឹងហើយដល់ពេលរៀនតែប៉ុន្តែអត់បានអសួរធ្លាប់មើលបិដាផងថាអត់ចេះមើលផងបិដាហើយហ្នឹងដល់តែយើងអត់អាចផ្សព្វផ្សាយពុទ្ធសាសនាអីអាចទៅមុខឆ្ងាយទេគេអង់លើល្អមិនក៏គេណាជ្រៅណាគេណាអត់ជ្រៅទេហើយបើនិយាយពីថាមេគាផ្លូវឆ្នាំព្យាបាលទុករបស់មនុស្សនឹងអត់ហោះពីបត្រៃបដាទេអូយទៅរៀនព្រះអិនព្រះអង្គណាក៏មិនឈ្នះដែរលោកឯងខ្ញុំកាលាថាអ្នករៀនខ្លួនឯងទៅរៀនឯណាសុកណាក្រិចឯណាមនីឥណ្ឌាដាំងនឹងរៀនច្រើនតែប៉ុន្តែដូចថាយើងមិនមែនថាមិនឲ្យតម្លៃគេទេគេមានតម្លៃរបស់គេជួយអប់រំមនុស្សនឹងច្រើនពាន់ឆ្នាំមកយើងឲ្យតម្លៃប៉ុន្តែថាដើម្បីបន្ធូរបន្ថយសេចក្តីទុក្ខនៅក្នុងជីវិតនឹងអត់ឈ្នះធោព្រះទេអញ្ចឹងបានគុណចាស់បើរៀនសូត្រអឺរៀនសូត្រធម៌យើងផងឲ្យជ្រៅឲ្យជ្រះឲ្យប្រកបឲ្យវិជ្ជាមានមូលដ្ឋានច្បាស់លាស់ហើយមនុស្សរងថ្ងៃនេះខ្ញុំក៏ថានៅស្រុកដឹងថាគេត្រូវការអ្នកដែលជួយសុបិនតអ្នកធ្វើការងារក្រុមហ៊ុនស្ថាប័នធនាគារអូគេត្រូវការប្រសងជួយណាស់ប៉ុន្តែសំខាន់គឺតោះតែយើងនឹងមានស្អីដើម្បីឲ្យគេទុកចិត្តថាយើងទៅជួយគេបានមែនយ៉ាងណាហើយបើយើងទៅស្មាតុជាប្របីនេះល្អហើយរឿងសូត្រធម៌ឲ្យពោឲ្យចេះប៉ុន្តែវាមិនមែនជាឆ្នាំជីវាលទេហ្នឹងអត់ទេនឹងលួងចិត្តតើបើគេកើតទុកគេពិបាកពពោះពួកគេធ្វើការគេមានអាចំណេះចំណាញរបស់គេប៉ុន្តែគេខ្វះមួយគឺអាសេចក្តីសុខផ្លូវចិត្តហ្នឹងគេចាញ់យើងហ៎បើយើងនោះបដាហ្នឹងយើងធ្វើកើតទុកចាញ់ម្លេះណាអញ្ចឹងបានតែខ្ញុំកណាថាទួនទីគូលើកមកមិញជាទួនទីវិសេសវិសាលរបស់ព្រះសង្ឃយើងពុតបានលីងកលីលក្រៃចែកអ្នកស្រុកទេណាណាប៉ុន្តែពាក្យព្រានប្រដៅរបស់ពុតមានតម្លៃរហូតដល់រាល់ថ្ងៃហ្នឹងអញ្ចឹងយើងទួនទីយើងនឹងជាកុងស៊ុលតង់ជាអ្នកជួយប្រឹក្សាយោបល់អឺខ្ញុំរាល់ថ្ងៃនេះគូនៅស្រុកយើងប្រហែលជាស្រុកនេះគុំកុំដឹងអឺមនុស្សត្រូវការការពិភាក្សាពីគ្រូយោបល់ជាលក្ខណៈindividual ឬក៏ family ឬក៏អីហើយខ្វះមែនតើយើងហងៃធម្មទេសនានៅតែតាមរោងបុណ្យណាអត់បានមកអា face to face ណា in person ហ្នឹងខ្វះខ្ញុំណាជួយមនុស្សបានហងៃអាចមកផ្ទាល់ណានិយាយអស់ពីពោះណាណាហើយអាហ្នឹងខ្ញុំគិតថានៅវត្តហ្នឹងឥឡូវហ្នឹងសប្បាយចិត្តទេដូចទៅពេល
គ្នាដល់ពេលបាក់ចិត្តគ្នាទៅវត្តទៅវត្តទៅជួបពិគ្រោះយោបល់ប្រាប់ពីនេះពីនោះពិភាក្សាស្ដាប់គាត់ទៅហើយនិយាយថែមថយនេះនោះតិចតួចចុះហើយមកជាបន្តអញ្ចឹងទៅខ្ញុំគាត់គិតថាល្អដែរហើយដូចថាទាំងគ្រប់ឋានៈគ្រប់វ័យអញ្ចឹងទៅទាំងក្មេងទាំងចាស់អញ្ចឹងយើងខ្ញុំគិតថាបើយើងបង្កើតវត្តឲ្យទៅជាមជ្ឈមណ្ឌលជួយពិគ្រោះយោបល់ដល់ប្រឹក្សាដើម្បីឲ្យមនុស្សថយអំពីអាទុក្ខកង្វល់ហ្នឹងយើងមានតម្លៃមិនបាច់ថាយើងត្រូវតែប្រឹងដើម្បីអីទេមិនបាច់ប្រឹងគោវិទ្យា flow តើប៉ុន្តែតើយើងហ្នឹងត្រូវសាងតម្លៃព្រះព្រះអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរជោគត្រាស់តាំងនៅញាយយកតាមពួងដល់ប្របីចំពោះព្រះអង្គដែលមានទ្រង់អាចារ្យណាប្រដៅឯតបេសាព្រះកាវីអរហន្តសម្មាសម្ពុទ្ធោវេជាចរណសម្បន្នសកលតោលោកវិទុអនុត្តរោបុរិសត្យមមសារតិសានភាទេវមនុស្សានំពុទ្ធោព្រះកាវីតិតាំងអរហាតិគុណសំយោតាមពនធានសរសាមេមីមិតានចពនធានអ៊ីមេហិសាការេអពិពោចាយមិស្វាខតោភៈកវេតាធម្មោសង្កន្តិកោអាកាលិកោអេបัสសិកោអោបណយិកោបញ្ចតតังเวติตาโปเวญโญไหไตตังสวาคาตาติคุณสังยตตังธัมมังสรสานะมีมิตังจะธัมมังอิเมหิสักการะอภิโปจะยิมิสัพพะปันนาภะคะวะตาสัพพะตาสังโฆสุปะเตปันนาภะคะวะตาสัพพะตาสังโฆยะยะปะเตปันนาภะคะวะตาสัพพะตาสังโฆสามัยเกปะเตปันนาภะคะวะตาสัพพะตาสังโฆยะติยังจัตตาเรปะเรสะโยเกียนิอันตปะเรสะปองคาเลียเอสัพพะกะเวตะสาเวกะสังโฆอาโหนายยะปาโหนายยะเตเณนายยะอัญจะริกะระนายยะอานันตะรังปัญญะเขตังโลกาสาเตตังสุปะเตปันนะติคุณะสังยะตังสังขังเสรสานะเมียมิตังจะสังขังอิเมหิสังกาเรอภิโปจะยิมิเอเจวะมะจันตานามัสสนายะยะมัสสมานารตนะตายังยังปัญญาภิสันทะวิปุลังอลังทังตัสสานุปิเวนะ
Yeah.
ចាស់បនចាស់បនអឺចាស់បនទាំងអស់គ្នាអីចាស់បនមានអីចង់និយាយប្រាប់ខ្មែរចាស់បនអ្នកតៃដើមលោកចាស់ជុំនឹងឯងមានចង់និយាយប្រាប់ខ្មែរឲ្យដឹងរឿងរ៉ាវពីបនថ្ងៃនឹងតិចទេធ្វើដើម្បីអីនឹករលឹកអាណាអីចឹងណានឹករលឹកពូនិយាយខ្លួនឯងទេមកແລະຊິຈໍາຈົ່ງຍັງជាបឋមខ្ញុំគុណសូមក្រាបថ្វាយបង្គំចំពោះគុណព្រះកម្មរតនត្រ័យទាំង3ព្រះពុទ្ធព្រះធម៌ព្រះសង្ឃនិងសូមក្រាបថ្វាយបង្គំចំពោះគុណចាស់គ្រូដែលមានកម្មានៅទីនេះសូមថ្លែងអំណរគុណចំពោះព្រះអង្គដែលបានទទួលនៃការនិមន្តពីខ្ញុំប្រកាន់ណាដើម្បីចូលរួមក្នុងពិធីបុណ្យរំលឹកភូមិរយថ្ងៃរបស់ពុកខ្ញុំកូនណាដែលបានចែកឋានទៅតាមពិតមិនទាន់គ្រប់100ថ្ងៃទេតែបាន90ថ្ងៃទៀតគុណតើដាធ្វើមុនតិចហើយអ្នកស្រុកខ្មែរហ្នឹងគឺធ្វើនៅថ្ងៃសៅរ៍ទឹកក្រោយនឹងគាត់ជាការនឹករលឹកចំពោះអបការគុណរបស់លោកឪពុកដែលបានចិញ្ចឹមថែរក្សាខ្ញុំកូនណាតាំងតូចរហូតមកមានការអ្នកលឹកស្ដាយសំណោះចំពោះគាត់មកអីអត់ជន់មកអ៊ីវហុំអូហ្នឹងហើយជន់84នៅបាត់ពនាងបេតាបេតាបេតាសូមសុំទឹកមាក់ផលដែលបានពីក្នុងថ្ងៃនេះមានតែកណានុប្រធាននឹងធម្មទានតែខ្ញុំមកទំនាក់ទំនងប្រុសធ្វើនៅពីនេះដើម្បីឧទ្ទិសចំពោះលោកគុកដែលបានចែកឋានទៅបើសិនជាគាត់បានដឹងបានដឹងថាខ្ញុំកូនណាបានរៀបចំនៅទីនេះក៏សូមត្រេកអរទទួលនៅអ្នកផលមនុស្សផលទាំងអស់ដែលខ្ញុំកូនបានជាចង់ធ្វើទៅទីនេះតែប៉ុន្តែមិនដឹងថាបានទទួលឬក៏តាំងពីប៉ុន្តែគាត់ទៅជាការទឹះដើម្បីនឹកគុណចំពោះគាត់ដែលបានចែកថាទៅចង់ស្នាប់ពីអីដែរណាទៅទៅលោកចង់ស្នាប់ពីអីខ្ញុំកណ្ណាចង់ស្នាប់ពីអីបាទចង់ស្នាប់ពីអីចង់ស្នាប់ពីអីចង់ស្នាប់ពីអីកណ្ណានមោតស្សៈភគ្គវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោ
រហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធរតនង ធម្មរតនង សង្ឃរតនង អ្នកមេមិសូមនមស្ការថ្វាយបង្គំគុណកែវទាំង៣ដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់ និងសូមធ្វើនូវសេចក្តីគោរពរាប់អានព្រះអង្គគ្រូសំសេរូនដែលនៅក្នុងទីនេះប្រាប់ពុញ្ញាញោមពុទ្ធបរិស័ទទាំងអស់ជាពិសេសគឺក្រុមញាតិឬថាជាកូនចៅរបស់ឧបាសកអ៊ីវអ៊ីវហុំដែលគាត់មានលំនៅឋាននៅស្រុកស្ទូងខេត្តកំពង់ធំហើយកូនចៅមករស់នៅនៃទឹកដីអូស្ត្រាលីនេះហើយបំពេញកុសលនឹងពីរដងហ្នឹងយ៉ាងនៅទីនេះមកកន្លែងហើយនៅស្រុកខ្មែរក៏ធ្វើដែរសាធុនឹងហើយថ្មធ្លាប់ជួបគាត់ក៏ទៅសាទៅជួបនៅសាលារៀនពធគាត់ទៅរៀនហ្នឹងហើយទៅរៀនធរហើយឆ្លៀតឱកាសពេលនេះក៏សូមដាំផ្ញើសួរសុខទុក្ខញាតិញោមនៅស្ទូងទាំងអស់គ្នាខានទៅបរៀន2ឆ្នាំហើយថាពេតិកុលស្គាល់ស្ទូងទៀងទៀងកណ្ដាលហ្នឹងហើយបើថ្មទៅបរៀនតាំងពីអាយុ29 30ទៅនឹងណាហើយបរៀនរហូតដល់ជិត40បរៀនជិត10ឆ្នាំណានឹងបើកាន់តែក្នុង1ឆ្នាំណាចែកជា2វគ្គមានវគ្គវែងវគ្គខ្លីវគ្គក្នុងភាសាជួនកាលបាន2ខែជួនកាលបាន1ខែជាងហើយវគ្គក្រៅភាសាមួយអាទិត្យដូចជាប្រចាំឆ្នាំនិយាយទៅការងារបង្រៀនជាប្រចាំការនៅស្រុកខ្មែរគឺនៅពោធិ៍សាត់មកកន្លែងស្ទូងកំពង់ធំនឹងមកកន្លែងនៅកំពង់ចាមមកកន្លែងអើហ៎ថាម៉េចអូច្រឡំមាត់មិញនិយាយខុសថាក្នុងភាសាមកទឹកស្ទូងណាណាដល់ក្រៅភាសាមុនចូលភាសាហ្នឹងខ្ទង់2ខែហ្នឹងមុនចូលភាសាហើយក្នុងភាសាបរៀនយូរនៅពោធិ៍សាត់តស៊ូកម្រផ្សិតកម្រជាមួយគ្នានៅស្ទូងហ្នឹងតាំងពីអត់តាន់មានសាលាដំបូងឡើយគាត់ទៅជួបអាត្មានៅពោធិ៍សាត់ហ្នឹងមានកងរឿងមានបាសកាពុទ្ធវិកងទីហើយហៀនៅមែលប៊នហងៃនេះគាត់ជួងទៅញុំស៊ូជាងហ្នឹងហើយគាត់ស្ដាប់លឺថ្មផ្សាយវិសុដំបងតាមវិសុពោស័តហ្នឹងហើយវិសុហ្នឹងដល់ឆ្លងទលេសាប់វាអត់មានអីបាំងទៅវាលឺដល់ណាស្ដាប់គាត់តាមទៅជួបទៅគាត់ប្រើល្បិចអ្នកស្ទូងទៅសອບតាអូគាត់ស្ដាប់ទៅគាត់យល់ប៉ុន្តែមិនដឹងថាធ្វើយ៉ាងម៉េចគាត់ទៅនិមន្តសំដែងធម៌អញ្ចឹងទៅហើយគាត់និមន្តឲ្យថ្មហ្នឹងនាំជួយអភិសេកព្រះអភិសេកពុទ្ធរូបណាគាត់មិនមែនអ្នកមិនចេះធ្វើទេរឿងអភិសេកអីហ្នឹងប៉ុន្តែគាត់ធ្វើតាមទម្លាប់របស់គាត់ទ
្លប់គាត់មុនធ្វើអភិសេកអីហ្នឹងរវល់មួយអាទិត្យពីរអាទិត្យមុនត្រូវកាច់បាយសីត្រូវធ្វើស្អីស្អីមករវល់ច្រើនរវល់ច្រើនគ្នាហើយដល់ឮថ្មបុយលពីរឿងហ្នឹងគាត់ចង់ដឹងថាតើថ្មហ្នឹងធ្វើល្មិចដល់តែនិមន្តទៅថ្មទៅសំដែងធោះគាត់មុនឲ្យអភិសេកទៀតទៅថ្មឲ្យរត់តែផ្ការត់តែអីទៅថ្មនាំអភិសេកនមស្ការស្វាត់ជាធัวទៅក៏បាច់ផ្ការបាច់អីល្មមចឹងទៅគាត់សប្បាយចិត្តទៅធ្វើចិត្តស្រួលហើយគាត់ចង់យល់ដឹងបន្ថែមគាត់ធ្វើសាលារៀនហ្នឹងសាលាហ្នឹងដំបូងប្រក់ស្បូវវិញមានកំណាបមួយដូចញោមអ្នកតែងសាលាកំសត់នៅវត្តក្តីដើមភ្លេចបាត់ហ៎នឹងហើយប្រក់ស្បើឥឡូវប្រក់ក្បឿងហើយប៉ះ2ឆ្នាំទៅដំបូងកន្លែងដែលថ្មនៅក្នុងវត្តឡើយក្រោយមកក៏មកនៅកុដិថ្មីកុដិនឹងស្អាតកុដិឈើឥឡូវរស់លែងបានឈើរបៀបហ្នឹងឈើសសរអីឡើងខ្មៅខ្មៅក្លឹមឈើអូសូលីននេះអត់មានទេឈើក្លឹមរបៀបអញ្ចឹងអត់មានដូចខ្មែរយើងណាទៅស្ទូងគេធ្វើផ្ទះឲ្យមួយកត់ណាហ្នឹងនៅកំពង់ចាមគេឲ្យកត់ថ្មមួយណាឲ្យគេវិញអស់ហ្នឹងគេឲ្យនៅទាំងលោកហ្នឹងដល់ពេលសឹកគេលែងឲ្យអានេះដូចនៅ White House របស់អាមេរិកហ្នឹងណាផ្ទះបងធានទាំងថាបណ្ដៃតាតែពេលនៅក្នុងតំណែងហ្នឹងណាអស់តំណែងមកតាមផ្លូវណាទៅតាមផ្លូវហ្នឹងអាត្មាចឹងដែរនៅពោធិ៍សាត់ហ្នឹងគេធ្វើប្រកេនមួយទៅនិយាយដល់កំពង់ចាមគេធ្វើប្រកេនពីរគាត់ថ្មនឹងឯប៉ុនបាននៅទេឲ្យគេវិញអស់ហើយបាទអញ្ចឹងថ្ងៃនេះគឺជាកម្មវិធីគម្រប់ខួប100ថ្ងៃទៅតាមប្រពៃណីអ្នកកាន់ពុទ្ធសាសនាខ្មែរយើងហើយបើតាមន័យធម៌ហៅតែមួយយ៉ាងទេនឹករលឹកចំពោះអ្នកដែលចែកឋានទៅនឹងហៅថាតក្កណានុប្បទានហ្នឹងហើយទោះបីយើងដាក់ចំណងជើងស្អីស្អីតាមប្រពៃណីហ្នឹងប៉ុន្តែចុងបញ្ចប់មកគឺតក្កណានុប្បទានប៉ុណ្្នឹងឯងព្រោះតួនាទីរបស់កូនចំពោះឪពុកម្ដាយមាន5ទី1ពាក់ព័ន្ធនឹងការមើលថែគាត់បើអាចធ្វើបានទី2ការជួយការងារទុក្ខរៈអីតូចធំទី3ធ្វើខ្លួនឯងឲ្យសមជាអ្នកទទួលនៅមរតករបស់គាត់ហើយនឹងមួយទៀតនោះទង្គំទង្កាងវងតកូលនឹងឲ្យបានល្អអាហ្នឹងពាក់ព័ន្ធនឹងពេលដែលឪពុកម្ដាយនៅរស់ដល់ពេលស្លាប់ទៅគឺមានតែមួយទេគឺតក្កណានុប្បទានហើយដូចញោមលើកឡើងបាញ់មិញអញ្ចឹងថានេះជាទឹកចិត្តកតញ្ញូរបស់យើងចំពោះគាត់នឹករលឹកចំពោះគាត់ក៏ប៉ុន្តែរឿងគាត់ដឹងមិនដឹងបានមិនបានមានណាដឹងទេអាត្មាក៏អត់ដឹងដែរណាហើយបើអាចារ្យណាមកថាដឹងអាចារ្យហ្នឹងប្រូពួកអត់ដែរមាន
លេខទូរស័ព្ទតាក់ទងគ្នាទេឋាននេះញោមអាត្មាក៏គាត់ទៅ4 5ឆ្នាំហើយហើយតាំងពីគាត់ទៅក៏មិនដែលបានតាក់ទងមកដែរហ្នឹងហើយហ្នឹងហើយបានត្រឹមចូលសពបានត្រឹមអីចឹងទៅវាយសពហ្នឹងវាពិតខ្លះមិនពិតខ្លះពាក្យថាយល់សពយល់ជាការអត់បានទេដូចរឿងអីដូចថាវាហួសទៅបានត្រឹមតែយល់សពអញ្ចឹងពាក្យថាយល់សពហ្នឹងវាមិនមែនយល់ជាការបានទេមានគេសួរព្រះសម្មាសម្ពុទ្ធចឹងដែរថាតើការដែលយើងឧទ្ទិសកុសលគឺសេចក្តីល្អរបស់យើងដែលធ្វើទៅហ្នឹងពិតជាអាចសម្រាប់ប្រយោជន៍ដល់ពពួកញាតិរបស់យើងដែរឬទេញាតិខ្ញុំគួយមិនឲ្យស្រួលណាមិនបាច់បត់ជើងមិនបាច់ស្ពះអីរហូតទេធ្វើមិនឲ្យស្រួលហ្នឹងដាក់ដៃចុះស្រួលដោកជើងក៏បានពេញភ្នែនក៏បានធ្វើមិនឲ្យស្រួលអូអាត្មាត្រូវការទៅតិចទេលែងត្រូវការដៃលែងត្រូវការអីហ្នឹងហើយព្រោះគួយមិនឲ្យស្រួលបាទព្រះអង្គសម្ដែងពីកំណើតរបស់សត្វលោកយើងវាផ្សេងផ្សេងគ្នាមានកំណើតក្នុងនរកទៅក្នុងប្រែទៅក្នុងដេរិឆានក្នុងអសុរកាយក្នុងមនុស្សក្នុងទេវតាចឹងទៅហើយកើតក្នុងកំណើតណាវិញ្ញាណអត្តភាពឲ្យប្រព្រឹត្តទៅក្នុងកំណើតនោះបើកើតជាដេរិឆានទៅដូចគោមានស្មៅចលេតមានដីត្រីមានស្អីស្អីស្លែមានស៊ីត្រីតគ្នាចឹងទៅមនុស្សយើងហូបបាយហូបនំប៉័ងចឹងទៅទេវតាគឺមានអាហារទឹករបស់គេចឹងទៅប៉ុន្តែមានកំណើតពពួកសត្វខ្លះហ្នឹងនៅក្នុងបរតតុជីវកប្រែតហ្នឹងអាចមិនមែនដូចយើងធ្លាប់និយាយថាខែភ្ជុំគេបើកមកទេគឺមានចឹងតែហ្នឹងជាប្រពៃណីខ្មែរយើងទេពពួកប្រែតដែលគ្មានទីលំនៅច្បាស់លាស់ត្រាច់ចោពីទី1ទៅទី1ស្គាល់ផ្ទះញាតិផ្ទះបងប្អូននៅតាតំណឹងអីហ្នឹងអាហ្នឹងចេះតែអាចអនុមោទនាបានបានសរុបមកគេសួរដេញថាចុះបើសិនជាទៀនដែលយើងឧទ្ទិសទៅនឹងញាតិរបស់យើងនឹងមិនបានបដិសន្ធិនៅកន្លែងដែលអនុមោទនានឹងទៅបន់របស់យើងនឹងទៅណាហ្នឹងដែលជាបញ្ហាបងថាហេតុនោះមិនដែលមានទេបើថាញាតិដែលយើងឧទ្ទិសទៅនឹងមិនមានវត្តមាននៅទីនោះប៉ុន្តែយើងមានញាតិច្រើនទៀតនៅក្នុងសង្សារវដ្តណាច្រើនឆ្នាំច្រើនជាតិមកនឹងតំណតមកដូចជាញាតិប្របាទពឹងវិសាអីមិនមែនតែញាតិក្នុងជាតិនេះអីញាតិក្នុងកាលពី92ផែនដីមុនប៉ុន្តែនៅចងចាំអីគេសួរដេញទៅចុះបើគ្មានសោះនៅក្នុងកន្លែងហ្នឹងវាអត់សោះបងថាហេតុនោះមិនដែលមានប៉ុន្តែបើទោះជាវាគ្មានអ្នកឲ្យទៀនមិនអត់ផលឥឡូវយើងទាញផលមកវិញថាតើយើងបានអីដែលយើងនឹករលឹកចំពោះឪពុកម្ដាយឬក៏ឪពុកយើងដែលស្លាប់ទៅថ្ងៃនេះនៅពេលដែលយើងនឹករលឹកដល់ចិត្តរបស់យើងល្អឬក៏មិនល្អកាលណាយើងបង្អោនទៅដល់គុណរបស់គាត់បង្អោនទៅដល់អនុស្សាវរីយ៍ទាំងឡាយចិត្តយើងទន់ណាស់មែនទេហ្នឹងនឹកឃើញទៅដល់សេចក្តីល្អផ្សេងផ្សេងហើយបើចង់នឹកឃើញថាត្រូវតបគាត់យ៉ាងម៉េចហ្នឹងយើងច្រើនតែនឹកនៅក្នុងផ្លូវល្អ
ឲ្យតែយើងមានសមាទិដ្ឋិប៉ុន្តែបើមិនមានសមាទិដ្ឋិទេយើងអាចបង្កើតវិឆាទិដ្ឋិនៅពេលដែលនឹកឧទាហរណ៍ថាយើងត្រូវបញ្ជូនគាត់ទៅតាមអ្នកណាដើម្បីឲ្យដល់ឬក៏មានពិធីសាសអីផ្ញើលុយឲ្យគាត់ចាយអីចឹងណាអានឹងអានឹងបន្ថែមការយល់ខុសប៉ុន្តែនៅពេលនេះចំណេញអីខ្លះញាតិញោមពុទ្ធបរិស័ទក៏អាចជុំគ្នាក្នុងទីនេះបានចម្រើនកុសលបានស្ដាប់ធម៌ដោយសារមានឧបាសកយូហុំនឹងជាអារម្មណ៍របស់យើងឃើញណានឹងគាត់ជាហេតុមួយដែលធ្វើឲ្យយើងបានអង្គុយជួបជុំគ្នានៅកន្លែងនេះដើម្បីស្ដាប់ធម៌គាត់មិនមានវត្តមានអីលើនេះទេក៏ប៉ុន្តែការនឹករលឹករបស់យើងនឹងធ្វើឲ្យយើងបង្កើតជាព្រឹត្តិការណ៍មួយដើម្បីញ៉ាំងធម្មទានពេលនេះឲ្យប្រព្រឹត្តទៅបានមិនអត់ប្រយោជន៍ទេញាតិមិត្តបងប្អូនអាចជុំជុំគ្នាហើយយើងបានធ្វើទានជាម្ចាស់គេហដ្ឋានជាម្ចាស់បន់ហ្នឹងបានធ្វើម្ហូបអាហារលៀងភោជនដល់ព្រះសង្ឃដល់ញាតិមិត្តរបស់យើងជាការជួបជុំគ្នាហ្នឹងហើយក៏ជាការរៀបចំណងសាមគ្គីរវាងយើងអ្នករស់នៅហ្នឹងទៅវិញទៅមកព្រោះមិនយូរទេសេចក្តីស្លាប់ហ្នឹងវាមិនដល់យើងដែរម្ដងម្នាក់មែនទេហ្នឹងអញ្ចឹងប្រយោជន៍មែនទែនគឺធម្មទានក្នុងពេលនេះស្មារតីផ្ដើមប៉ុណ្ណឹងហើយតទៅចង់បង្កើតជាការសាកសួរគ្នាសន្ទនាដើម្បីចម្រើនការយល់ដឹងក្នុងពធរដែលយើងអាចយកមកបដិបត្តិក្នុងជីវិតបានបាទសូមអនុមោទនាញាតិញោមមានបញ្ហាអីទេចង់មានសំណួរថ្លៃទូលសួរចំពោះទគុណអំពីរឿងថាពុទ្ធសាសនាគឺជាសាសនាដែលមិនដូចសាសនាដទៃទៀតទេគឺថាជាសាសនាដែលប្រព្រឹត្តឡើងដោយការស្វែងយល់ការរៀនសូត្រហើយនឹងប្រតិបត្តិយើងមិនចាំបាច់ទៅធ្វើការបួងសួងសុំសេចក្តីសុខពីទេវៈពីអតិទេពឯណាដោយសាសនាដទៃទេអញ្ចឹងខ្ញុំកាលណាចង់ទូលសួរថានៅក្នុងធម៌របស់ព្រះពុទ្ធមានចំណុចមួយដែលនិយាយអំពីមគ្គ4ផល4និងនិព្វាន1សូមប្តីគុណជួយបកស្រាយពីមគ្គ4ផល4និព្វាន1មគ្គ4ផល4និព្វាន1ព្រះធម្មរតនៈទាំងអស់មាន10ទាំងអស់ណាដែលយើងចាត់ទុកថាជាធម្មគុណឬក៏ជាធម្មរតនៈហ្នឹងមាន10ដោយបូកបរិយត្តិធម៌1បរិយត្តិធម៌គឺធម៌ដែលត្រូវសិក្សាដែលពុទ្ធសំដែងទាំងអស់ហ្នឹងមានវិន័យមានប្រសូតមានអភិធម្មដែលយើងត្រូវរៀនហ្នឹង
ហៅថាបរិយត្តិធម៌ប៉ុន្តែបរិយត្តិធម៌ហ្នឹងមិននៅក្នុងមគ្គ4ផល4នៃពៀនមួយទេគឺជាធម៌ដែលយើងត្រូវរៀនឲ្យយល់ដល់ទៅមគ្គ4ផល4នៃពៀនមួយហ្នឹងវាពាក់ព័ន្ធនឹងកិច្ចប្រតិបត្តិហើយនឹងកិច្ចសម្រេចមគ្គដើម្បីឲ្យយល់ថាមគ្គ4ជាស្អីយើងយល់អំពីអរិយមគ្គអង្គ8សិនមគ្គហ្នឹងគឺអរិយមគ្គអង្គ8ហ្នឹងឯងប៉ុន្តែវាកើត4ដងបានហៅថាមគ្គ4មគ្គ4ហ្នឹងមិនមែនឥឡូវយល់ពីអរិយមគ្គអង្គ8អរិយមគ្គអង្គ8ហ្នឹងអ្នកខ្លះច្រឡំថាផ្លូវ8មិនមែនទេផ្លូវ1មានអង្គ8ចឹងណាវាប្រកបដោយលក្ខណៈ8ហ្នឹងចូលជាផ្លូវ1ហៅថាមគ្គមានអង្គ8ជាអេកាយណៈមគ្គមានន័យថាមគ្គតែមួយឯងផ្លូវហ្នឹងតែមួយផ្លូវត្រូវហ្នឹងតែមួយប៉ុន្តែប្រកបដោយគ្រឿងផ្សំ8គឺទៅជារបស់មួយហៅថាអរិយមគ្គអង្គ8ទី1ហៅថាសម្មាទិដ្ឋិសម្មាទិដ្ឋិការប្រាជ្ញាដែលយល់ឃើញត្រូវប្រាជ្ញាឃើញត្រូវតាមសេចក្តីពិតឃើញពិតនឹងឃើញហេតុឃើញផលពិតប្រកបមិនមែនជាការជឿផ្ដេសផ្ដាសទេអ្នកតាម Facebook ឥឡូវផ្ដេសផ្ដាសច្រើនណាស់រឿងក្មេងជាប់នៅនោះរូមភ្នំនិយាយពីហោចេញអង្គផ្ដេសផ្ដាសសុទ្ធតែមិនដើរតាមអរិយមគ្គទេសុទ្ធតែអង្គុយស្មានយកអាស្មែកណែឆ្ងល់អញ្ចេះបានអ្នកទាំងអស់គ្នានៅប្រកែកអញ្ចឹងមុនក្មេងទៅជាប់មិនប្រាប់មុនមែនទេញញឹមគិតបន្តិចមើលមែនទេបើអ្នកទាំងឡាយនោះវាមានបារមីវាមានស្អីស្អីអញ្ចឹងណាមុនក្មេងចូលទៅដល់នឹងគួរតែចេញប្រកាសមុនទៅថាក្រុមអ្នកបាល់តាត់ព្រៃជ្រូកទាំងឡាយនឹងកុំចូលព្រៃហ្នឹងហើយតែចូលទៅជាប់អត់ព្រមប្រាប់មែនទេហើយជាមើលដល់តែជាប់តាំងសបោហ៎មែនតែលោកខ្មែរទេលោកថៃលោកភូមាដល់លោកខ្មែរយើងទាញទៅវាខុសគេជេរព្រៀតហើយដល់លោកភូមាលោកចាប់លេខទៅវាត្រូវថានៅរស់មានអីល្បីពេញនឹងឡើយឥឡូវថាឥឡូវត្រូវនឹងទៅល្បីសួរថាបើប្រកែមែនមិនក៏មិនជួយយកចេញមកមិនក៏ឲ្យអ្នកចូលទៅយកឥឡូវស្លាប់ម្នាក់ឯងអ្នកចូលទៅយកយកមិនដល់បានហ្នឹងហើយអានឹងគេហៅថារុញទូកបដោយទឹកឬក៏ជាជន់ឆ្លៀតឱកាសគ្មានបានជួយសម្រាលស្អីទេនាំឲ្យតែមនុស្សជេរគ្នាពេញហ្នឹងអើថាម៉េចនឹងឲ្យលោកយើងនេះលោកថាខុសទៅមានឯងខ្មែរគ្នាយើងជេរគ្នាព្រៀតអីថ្មាគ្មានថ្មាមិនដែលគ្រប់គ្រងរឿងហ្នឹងទេប៉ុន្តែឃើញលោកទេខុសថ្មាអត់មានចិត្តខឹងលោកអត់មានចិត្តចង់ជេរលោកទេតាមពិតរៀងអអបន្តិចផងបើសិនលោកច្រឡំទេត្រូវវិញខ្មែរកន្លែងដាក់ឡាននេះវត្តលោកមែនទេនឹងអានឹង
ចឹងបានហេតុអីបានជាផ្អើលចុះផ្អើលឡើងនោះមកពីអត់មានសមាធិហ្នឹងចឹងសមាធិហ្នឹងល្អដូចអាត្មាធ្លាប់លើកឧទាហរណ៍នៅក្នុងសង្គមមួយដែលថាភ្នំឬក៏មនុស្សប្រៃចឹងណាគាត់អត់ដែលស្គាល់អំពូលភ្លើងគាត់អត់ដែលស្គាល់អាគុយទេអាត្មាទៅកុហកគាត់ឧទាហរណ៍ណាអាត្មាយកអាគុយមួយប៉ុន្តែអាគុយស្ពាយពីក្រោយចេះអាត្មាដាក់អំពូលភ្លើងមួយចឹងទៅអាត្មាធ្វើដៃអូមសធីស្វាហាយៈអូអូមកមែនណាគាត់ស្គាល់អានឹងស្អីអំពូលភ្លើងឬក៏ស្អីស្អីដល់អូមអូមថាលោកដៃមុតតភ្លើងពីក្រោយប៉ាត់ប៊ូវិចវិចភីតដល់ចឹងទៅពួកគាត់ឃើញភ្លើងឆេះអាត្មាចេះទៅអូមអូមចឹងគាត់ជឿងាប់គាត់ជឿថានឹងជារិទ្ធបារមីរបស់អាត្មាមែនទេការជឿអញ្ចឹងជាសម្មាទិដ្ឋិឬមជ្ឈាទិដ្ឋិធាតុពិតភ្លើងនោះវាចេញពីអគុយទេមែនទេភ្លើងហ្នឹងវាចេញពីអគុយទេប៉ុន្តែអាត្មាយកទៅកុហកគេថាអាត្មានឹងជប់ចេញជាសិលហើយមនុស្សទាំងអស់ហ្នឹងក៏ជឿថានឹងជាសិលបារមីដែលអាត្មាជប់នេះមជ្ឈាទិដ្ឋិរបស់មនុស្សយើងដូចអញ្ចឹងដូចអាត្មាលើកឧទាហរណ៍អញ្ចឹងអ្នកធ្វើគឺមានចេតនាផ្សេងតែយើងមើលយើងឃើញផ្សេងគេក៏ហក់យើងទេតែយើងគិតថានឹងមែនមែនទេអ្នកក៏ហក់គាត់មានចេតនានិយាយពិតឬក៏មិនពិតអ្នកជឿគិតថាគេនិយាយពិតឬក៏គិតថាមិនពិតខុសគ្នាខុសគ្នាចាំអត់អស់វិញអ្នកក៏ហក់គេដឹងអស់ហើយអានឹងមិនមិនគេដឹងអស់ហើយចុះអ្នកជឿគឺថានឹងមែនហ្មងចាំតែជឿហ្នឹងហើយតែមែនចប់ហើយទៅនិយាយគាត់គាត់ខឹងទៀតអញ្ចឹងសម្មាទិដ្ឋិឃើញច្បាស់ថាណាជាហេតុណាជាផលពិតប្រាគាត់កាលណាយើងឃើញហេតុផលពិតប្រកបឧទាហរណ៍ក្នុងឧទាហរណ៍នឹងដដែលអ្នកដែលគាត់ស្គាល់អគុយស្គាល់អំពូលនឹងច្បាស់លាស់ហើយគាត់ឃើញកាយវិការអាត្មាច្បាស់ទៀតថាតអញ្ចឹងតើគាត់មកកោតអាត្មាថាអាត្មាមានសិលទេអត់ទេមានឈោសើចមែនទេមានឈោសើចមែនទេហ្នឹងហើយហើយបើសិនជាបេះដូងជាអ្នកសង្គ្រោះទៀតចង់មកវាយអាត្មាទៀតក្នុងលោកនោះកំពុងខកគេមកហើយចង់ខឹងអ្នកជឿទៅភ្លើគេធ្វើចេះសោះឯងទៅជឿអញ្ចឹងមែនទេហ្នឹងហើយអញ្ចឹងញាតិញោមសម័យមើលទៅអ្នកដែលឃើញការពិតអ្នកកំពុងកុហកអ្នកដែលត្រូវគេកុហកមាន3អ្នកពិបាកចិត្តជាងគេគឺអាអ្នកដឹងការពិតនេះប្រាប់អ្នកកំពុងជឿក៏គេខឹងមកនិយាយហាមអ្នកកុហកនេះក៏គេខឹងមែនទេដូចថ្មសំដែងធូររាល់ថ្ងៃចឹងថ្មដឹងដល់និយាយទៅអ្នកខឹងណាគេនេះគេត្រូវគេខឹងយើងដឹងដូចឃើញមនុស្សកំពុងតលោកតអគុយជប់ភ្លើងអញ្ចឹងអញ្ចឹងបានអាត្មាមុនមកអាត្មារៀនក្បាច់សៀកចេះអស់ប្រហែលក្បាច់តែមិនចេះអស់ចេះបានមករៀនពីលោកតាចៅវ៉ានោះស្ដាច់សៀកខ្មែរយើងនោះទៅគាត់ថាគាត់ដឹងរឿងពិតច្រើនណាស់ដំបូងឡើយប៉ិននិយាយអារឿងពិតប្រាប់គេគេអត់ជឿទេអញ្ចឹងក៏រៀនកុហកហ្មងអាសៀកហ្នឹងកុហកដែរ
ដល់ទៅពេលរៀនកុហកមនុស្សជឿមែនទេដល់រៀនកុហកមនុស្សជឿអញ្ចឹងគាត់បរៀនអាត្មាមិនបានក្បាច់សោះក្បាច់កុហកទាំងអស់អាត្មាចេះជប់ឧទាហរណ៍ថាអឺឈើគូសមកប្រអប់អញ្ចឹងណាមកយកប្រអប់តទេមកតទេចេះមកសូត្រព្រំសូត្រព្រំចេញឈើគូសពេញមកអត់មានឈើគូសធ្វើមើលអ្ហ៎ឈើគូសតណាណាតបងអត់មានទេប៉ុន្តែជុំជុំទៅចេញមកវិវលចូលវិលឡើងនងឯងអ្ហ៎អ្ហ៎តែអត់ចាំគេរកចេកគូអូមានកាក់មួយមកជប់បានទៀតលើបងកុំអីនំនិយាយថាឯងជាដៃរត់ប៉ុន្តែសួរថាទាំងអស់ហ្នឹងសិតតែ trick សិតល្បិចទាំងអស់អញ្ចឹងបានរហងៃលែងមានប៉ាហ៊ីហើយលោកខ្មែរនៅពេលប៉ាហ៊ីគេប្រកាសខ្លួនគេថាប៉ាហ៊ីទោះបីប៉ាហ៊ីនឹងជប់អីចេញក៏ញៀចខ្ញុំអឺអាហ្នឹងល្បិចទេគាត់ដឹងពេលប៉ាហ៊ីឈប់ធ្វើប៉ាហ៊ីគាត់ទៅពាក់សងអង្គុយលើថ្មគាត់ធ្វើប៉កែគាត់ជប់នេះជប់នោះនិយាយជឿព្រៀតយល់ទេថ្មសរសើរបេះដូងប៉ាហ៊ីប៉ាហ៊ីគាត់កុហកមិនគាត់ត្រង់គាត់ថានឹងជាល្បិចមេលាដៃកូនហាភ្នែកឲ្យមើលតែគាត់អត់ខ្ញុំកុហកស្អីទេតែដល់រស់ស៊ីអានឹងលែងបានគាត់យកល្បិចដដែលនឹងមកបួសធ្វើលោកឬក៏ទៅស្លៀកធ្វើជាតបោះអីសេនៅក្នុងព្រៃហើយជប់នេះជប់នោះទៅយាយយើងជឿប្រកាសចាំឈ្នះយាយមែនណាអញ្ចឹងឥឡូវអរិយមេអង្គ8អរិយមេអង្គ8ដែលឃើញច្បាស់ហ្នឹងដូចម្នាក់ដែលឃើញអាត្មាធ្វើអីអញ្ចឹងឃើញអញ្ចឹងឃើញថានេះពូភ្លើងហើយវាឆេះហ្នឹងវាមកពីអាគុយឃើញច្បាស់អញ្ចឹងអីអ្នកដែលមានមិច្ឆាទិដ្ឋិហ្នឹងគឺស្មានខុសជឿខុសស្មានថាអានឹងគេជប់មែនស្មានតែយុទ្ធសិលមែនដូចពីក្មេងមកមើលរឿងអ៊ូខុងកាលមុនបួសមើលមកយប់ទល់ភ្លឺរឿងអ៊ូខុងចេះតែអង្គុយកោតថាម៉េចវាហោះកើតហ្នឹងអាយល់ខុសថាវាហោះមែនអានឹងមិនឆាទៅថែហ្នឹងអេដល់អាត្មាមករៀនអាកាត់តវីដេអូអាត្មាធ្វើខ្លួនឯងចេះហោះដែរបានហើយឥឡូវឥឡូវទៅឃើញចិនអីធ្វើអាជប់សិលឈូឈូចង់អសោយពួកយើងធ្វើកើដែរហ្នឹងអាសិលកុំព្យូទ័រវិធីកាត់តក្នុងកុំព្យូទ័រទាំងអស់ហ្នឹងហ្នឹងអាអញ្ចឹងមកក្រោយបយលថាតើដូចមួយដេចដែលហៅថាសម្មាទិដ្ឋថាសម្មាទិដ្ឋទល់តែឃើញច្បាស់ដោយខ្លួនឯងគេបិឆោតលែងបានអញ្ចឹងដំណើរអ្នកដែលដើរតាមពុទ្ធទៅដល់មគ្គផលហ្នឹងណាគឺជាដំណើរអត់ខ្ចីបញ្ញាគេដឹងទេគឺជាបញ្ញាខ្លួនឯងច្បាស់ទោះបីមិនលៀនអ្នកគេថាអាហ្នឹងខុសទេប៉ុន្តែយើងដឹងថាអាហ្នឹងត្រូវអត់តាមគេទេហ្នឹងហៅថាសម្មាទិដ្ឋិប៉ុន្តែថាគេអញ្ចឹងអស់ហើយតាមគេតាមឯងទៅហ្នឹងមិនមែនសម្មាទិដ្ឋិយល់ទេឧទាហរណ៍ម្យ៉ាងទៀតសម្មាទិដ្ឋិហ្នឹងឧទាហរណ៍ថាយើងដើរទៅសើបមើលផ្លូវយើងដឹងអស់តំបន់ណាមានមីនតំបន់ណាអត់ក្នុងព្រៃមានសង្គ្រាមណាតំបន់ណាមានមីនតំបន់ណាអត់
យើងដឹងច្បាស់ទៀតនេះអាផ្លូវអាឡងអាឡងនោះសើប្រកបមីនទាំងអស់យើងដឹងរាវទៅដឹងអស់ខ្មាំងគេដាក់ណាបើចង់កំដៅកាត់មីនទល់ទៅដើរកាត់តាមអាព្រៃនេះដាក់មានធ្លាប់មនុស្សដើរស្រាប់តែមនុស្សទាំងវងទៅយើងដឹកនាំគេទៅដល់ហ្នឹងគេទៅតាមអាផ្លូវអលីងអលីងហ៎មកលៀនអ្នកគេដើរទៅតាមហ្នឹងណាយើងស្រែកប្រាប់គេថាផ្លូវហ្នឹងមីនទេតែគ្មានណាជឿយើងទេគេទៅដែរអើគេទៅអស់ទៅហើយយើងដឹងថាមីននៅហ្នឹងរាប់រយមីនមានណាគេដាក់អីគេហៅគេស្កត់ឬផ្ទុះអីនោះអាម៉ាស់ប្រពន្ធដូចអគុយច្រើននៅហ្នឹងទៀតបើគេទៅអស់ហើយទាំងម្លៀនអ្នកហ្នឹងទាំងដែលយើងដឹងថាសិតទៅចម្រងសិតទៅមីនអញ្ចឹងណាយើងដែលដឹងច្បាស់ម្នាក់ឯងហ្នឹងប្រាប់គេក៏គេមិនតាមតែយើងទៅជាមួយគេដែរអត់ទៅជាមួយគេដែរអត់ទៅអត់អត់ទេមិនទុកចិត្តដែរគេទៅអស់ហើយមែនទេមិនងាប់តែអញងាប់ងាស់គ្នាតាប៉ិនបើអាត្មាវិញបើអាត្មាសើបដឹងថាសិតទៅតំបន់មីនហើយអ្នកភ្នំសងខាងសិតសត្រូវពាត់ទាំងអស់តែចូលទៅហ្នឹងទៅមុខមីនចេញមកវិញអត់រួចដឹងអញ្ចឹងតែយើងចូលទៅច្រកហ្នឹងចេញមកវិញគេដាក់មីនតាមក្រោយទៀតបើដឹងអញ្ចឹងណាយើងមិនសើបដឹងតែកន្លែងហ្នឹងដឹងព័ត៌មានពីខ្មាំងមកទៀតគេនិយាយគ្នាតាមអាយកុំយើងស្ដាប់ដល់ទៀតពេលពួកវាចូលទៅដល់ដាក់មីនពីក្រោយទៀតលឺអញ្ចឹងទៀតច្បាស់អញ្ចឹងទៀតទៅហ៎ទៅហ៎អរេសុខចិត្តវៀងដើមអ្នកឯងក៏ទៅដែរណានឹងដែរពុទ្ធថាមនាលកូនប្រុសបើកូនទៅក្នុងសង្គមមនុស្សរកកល្យាណមិត្តដែលល្អម្នាក់មិនបានកូនត្រូវទៅតែឯងដូចកុយរមាសអញ្ចឹងយល់ទេអញ្ចឹងពាក្យបង្រៀននេះពាក្យបញ្ញុលនេះតើឲ្យយកភាកច្រើនឬក៏ឲ្យយកភាកត្រូវភាកត្រូវម្នាក់ឯងក៏ដោយឲ្យទៅច្បាស់ថាហ្នឹងវាត្រូវមែនទេមិនមែនជាចេះទេណាជាចេះផ្សេងអត់ចេះហាកុំចេះសាច់អញអាហ្នឹងអាហ្នឹងចេះទេប៉ុន្តែបើកើតពីការយល់ច្បាស់ផ្សេងតែហ្នឹងសម្មាទិដ្ឋិឃើញត្រូវឃើញដល់ហេតុផលពិតថានេះកុសលនេះអកុសលនេះគួរចម្រើននេះគួរលះបងដឹងច្បាស់ដោយខ្លួនឯងចឹងសម្មាទិដ្ឋិទី2សម្មាសង្កប្បៈការត្រេះរិះត្រូវត្រេះរិះត្រូវវាត្រូវមានលក្ខណៈ3គឺលះបងនៅព្យាបាទវិតកៈនេះមួយអានឹងវិតកៈដែរត្រេះរីដែរត្រេះរីគុំគួនគេខឹងស្អប់គំនុំគុំគួនហ្នឹងអានឹងអត់មានហ្នឹងគឺហៅថាអព្យាបាទវិតកៈអានឹងត្រូវវិញត្រេះរីក្នុងការកំចាត់បងនៅការគុំគួនផ្សេងផ្សេងសម្អាតអានឹងហ្នឹងហើយទី2កាមវិតកៈការត្រេះរីក្នុងកាមហ្នឹងមកត្រេះរិះឃើញទោសរបស់កាមវិញនឹងត្រេះរិះត្រូវណាមួយទៀតអវិហិង្សាវិតកៈអាគំនិតដែលចង់ទៅសម្លាប់ចង់ទៅណាធ្វើបាបគេហ្នឹងបដូរជំនួសដោយអវិហិង្សាវិតកៈវិញគឺដោយចម្រើនមេត្តាវិញអាហ្នឹងជាការត្រេះរិះត្រូវឃើញទេដកការព្យាបាទចេញដកការចង់សម្លាប់គេចេញដកការចង់បានស្អីពីគេចេញចិត្តនឹងស្លាស់ហ្នឹងហ្នឹងទ
ទី3ហៅថាសម្មាវាចាពាក្យសម្ដីត្រូវអញ្ចឹងដល់ថាមគ្គផលមគ្គផលយើងគំរូអីគេក្រៅពីអាហ្នឹងដូចញាតិញោមថាសូមឲ្យបានសម្រេចមគ្គសម្រេចផលប៉ុនភ្លេចអាហ្នឹងអាហ្នឹងឯងមគ្គអាហ្នឹងហើយបើបចោគេរាល់ថ្ងៃព្រោះមគ្គស្អីមគ្គត្រូវលះ4វាចាណាកន្លែងវាចាហ្នឹងពាក្យកុហកនេះមួយពាក្យញុះញង់ឲ្យគេតោះគ្នានេះមួយជេរបចោនេះមួយហើយអាពាក្យរយរាយឥតប្រយោជន៍គ្មានបានការហ្នឹងមួយអស់អាហ្នឹងបានកើតសម្មាវាចានិយាយមកពាក្យហ្នឹងមានប្រយោជន៍ហើយឌឺដងឲ្យគេរាល់ថ្ងៃជេរបចោគេរាល់ថ្ងៃមគ្គ4ផល4មកពីណាយល់ទេហ្នឹងអឺហើយមួយទៀតសម្មាកម្មន្តៈការងារត្រូវមិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសក្នុងកាមមិនផឹកសោរានឹងឲ្យស្វាមកថ្ងៃរួមមេរួមផលអអឲ្យមួយទៀតសម្មាអាជីវៈចិញ្ចឹមជីវិតត្រូវណាចិញ្ចឹមជីវិតត្រូវហ្នឹងគឺលះបង់ចំនួនខុសដូចជាជួយសត្វឆ្នាំពុលគ្រឿងស្វឹងមិនផឹកប៉ុន្តែលក់ឲ្យគេស្វឹងហ្នឹងក៏នៅក្នុងចំនួនមិនត្រូវដែរប៉ុន្តែវាពិបាកស្រុកខ្មែរយើងឥឡូវបើថាបើកលក់អត់មានគ្រឿងស្វឹងមានណាទៅនិយាយមែនណាពិបាកដល់ពួកគាត់មែនញាតិញោមស្ដឹងដែរបងម្នាក់ទៅពីអាមេរិកក៏ត្អូញនៅស្រុកខ្មែរគាត់ជាអ្នកលក់អចលនទ្រព្យអីគេអចលនទ្រព្យអចលនៈហ្នឹងគឺទ្រពអត់កម្រើកមិនអត់វិញ្ញាណទេចលនៈហ្នឹងគឺចលនាណាចលនា movement ដល់អចលនៈគឺវានៅមកកន្លែងដូចជាផ្ទះដូចជាដីណាហើយរបស់ណាកម្រើកបានហ្នឹងគឺមិនហៅអចលនៈទេដូចគោដូចក្បីអីហ្នឹងមិនហៅថាអចលនៈទេអើឡាននឹងហៅអីទៅបើទៅរហូតចឹងហ្នឹងហើយគាត់ស្ដាប់អាត្មានឹងយល់ហើយគាត់ជួយផ្សាយអាត្មាទៀតនោះប៉ុន្តែដល់ទៅទ្រស៊ីរឿងហ្នឹងក៏ពងតាប្រឈមមុខខ្លាំងមែនតើ net customer គេដើម្បីតាក់ទងទិញដីហ្នឹងគេអត់មានណាត់កន្លែងមកផឹកកាហ្វេធម្មតាទេគេណាត់ក្នុងហាងផឹកហាងការ៉ាអូខេហាងស្អីស្អីហ្នឹងណាទៅដល់ដូចនៅក្នុងពិភពមួយដែលក៏អត់ដឹងណាអញ្ចឹងបានថាយើងបួសយូរហ្នឹងកាន់តែលែងដឹងបានហើយរឿងហ្នឹងពិបាកណាទៅវិញហ្នឹងគេជេរមកអត់ដឹងក្រាន់តែចូលទៅមាននាងគេមកជម្រាបសួរជម្រាបសួរហ្នឹងគឺថោកដក20ដុល្លារឲ្យពួកនឹងសិនហ្នឹង20ដុល្លារណាដល់អង្គុយទៅមានអ្នកចាក់ស្រាឲ្យហ្នឹង20ដុល្លារទៀតគេកណ្ណាយបាច់បន្តិចហ្នឹង20ដុល្លារទៀតចុះឡើងមិនតាន់បានស្អីហ្នឹងអស់60ដុល្លារគាត់ថាអានិយាយគ្នាក៏មិនតាន់បាននិយាយប៉ុន្តែឲ្យនាងមកអត់ដេញចាក់ទឹកតែមកច្បាច់ចុះច្បាច់ឡើងហ្នឹងអស់60បាត់ហើយតនបានផកតែនឹងត្រូវដឹងដែរណាទៅវិញអត់ដឹងរឿងណាហើយដំណើរចឹងទៅរមមគ្គផលអីណា
មែនទេពិបាកណាស់ញាតិញោមបាក់ទេអត់ផឹកអត់ញៀតស្រុកយើងឥឡូវនៅស្រុកនេះដឹងម៉េចមិនដឹងដែរស្រុកយើងអត់ផឹកគឺអត់ញៀតតែហ្មងអូស៊ីអត់កើតទៀតប៉ុន្តែមនុស្សយើងស្មាចិត្តតែឆ្ងល់អ្នកផឹកទាំងអស់គ្នាហ្នឹងណាបើឃើញពីណាស្វឹងត្វែបើកឡានបុកគេចេះជេរដែរអាចឈួតប្រវងទៅបើកចឹងប៉ុន្តែខ្លួនឯងស្វឹងពេលឈួតអត់ដឹងទេចេះអល់គេចឹងឯងមែនទេហ្នឹងចឹងសម្មាអាជីវៈចិញ្ចឹមជីវិតត្រូវមិនជួញអាវុធនេះមួយទៀតហ្នឹងហ្នឹងត្រូវលះបង់ដែរជួញអាវុធថ្នាំពុលគ្រឿងស្វឹងសត្វប្លត់ឯហ្នឹងហើយមួយទៀតហៅថាសម្មាវាយាមៈព្យាយាមត្រូវទាំងការចិញ្ចឹមជីវិតក្តីឬក៏កិច្ចបដិបត្តិនៅក្នុងជីវិតនឹងសម្មាសតិសេចក្តីរលឹកត្រូវហើយនឹងសម្មាសមាធិធម៌8នឹងឯងនៅពេលដែលវាមានកម្លាំងគ្រប់គ្រាន់នៅពេលណាមួយវាកើតព្រមគ្នាដើម្បីប្រហាកិលេសនោះឯងហាធម្មៈអញ្ចឹងណាដូចជាអរិយបុគ្គលដែលអូសម្រេចសោតាបត្តិមគ្គមានន័យថាកម្លាំងនៃការប្រព្រឹត្តរបស់គាត់នឹងសន្សំរបស់គាត់ដោយសម្មាទិដ្ឋិសម្មាសង្កប្បៈការសន្សំនៅជីវិតរាល់ថ្ងៃនេះវាកើតបែកគ្នាទេវាកើតជុំគ្នាទេជីវិតយើងរាល់ថ្ងៃទោះបីយើងយល់ទាំង8ក្នុងមួយគណៈវាអត់កើតគ្រប់8ទេវាអត់កើតគ្រប់ទាំង8ទេឧទាហរណ៍គណៈណាយើងតាំងចិត្តនិយាយដោយល្អវាកើតសម្មាវាចាអាផ្សេងផ្សេងវាអត់កើតទេឃើញទេវាអត់កើតទេហើយបើយើងគិតថាអូយើងអនុគ្រោះគេយើងជួយគេដោយផ្លូវកាយរបស់យើងដោយសម្មាកម្មន្តាអានោះវាកើតតែអានឹងទៅអាផ្សេងវាអត់កើតទេជាមួយសម្មាទិដ្ឋិវាអាចរួមគ្នាបានប៉ុន្តែបើពេលសម្មាវាចាកើតអាសម្មាកម្មន្តាវាអត់កើតសម្មាកម្មន្តាកើតអាសម្មាវាចាវាអត់កើតអត់កើតមិនមែនបានន័យថាវាខុសវាគ្រាន់តែអត់មានពេលហ្នឹងនឹងវាអត់ព្រមគ្នាទេអញ្ចឹងនៅក្នុងលោកិយកុសលនេះសត្វតែមានអាមេហ្នឹងនៅពេលដែលយើងធ្វើសត្វតែមានមេហ្នឹងក៏ប៉ុន្តែវាអត់ព្រមគ្នាអញ្ចឹងវាអត់ខ្លាំងគ្រប់គ្រាន់ទេដល់ពេលហៅថាឧបនិស្ស័យនឹងគ្រប់គ្រាន់សំទៅវាធ្នឹកទៅធ្នឹកទៅធ្នឹកទៅនៅក្នុងសេចក្តីល្អហ្នឹងដល់ពេលណាមួយនោះមានវិបស្សនាជាបាតមគ្គហ្នឹងកើតឡើង8ហ្នឹងរួមគ្នាកំចាត់កិលេសតែម្ដងហ្នឹងហើយហើយនៅពេលដែលវាកើតឡើងมันមានអារម្មណ៍នៅក្នុងលោកនេះទេវាឃើញព្រះនិព្វានជាអារម្មណ៍របស់មគ្គហ្នឹងគឺព្រះនិព្វានហ្នឹងហើយខណៈកើតហ្នឹងវាបហាកិលេសបើថាដូចជាអិសាមច្ឆាទិដ្ឋិស្អីស្អីត្រូវដាច់នៅពេលដែលវារួមគ្នាទាំង8ហ្នឹងអាហ្នឹងដាច់ដោយសមុឆេទចឹងកើតនៅក្នុងសោតាបត្តិមគ្គហ្នឹងលះម្ដងមិនលះអត់អស់ហើយលះតែមច្ឆាទិដ្ឋិលះតែអិសាលះតែមច្ឆរយៈអីចឹងណាប៉ុន្តែនៅស្រឡាញ់កូនស្រឡាញ់ចៅនៅតូមមណោះនៅយំនៅសោកអីអាហ្នឹងនៅសោតាហ្នឹងនៅអញ្ចឹងវាអាណាវាលះលះដាច់អាណាវានៅតែហ្មងចឹងបែបវិសាខាក៏នៅតែយំសាខាសម្រាប់សោតាតាំង7ឆ្នាំមានកូនដល់20ហើយគេឡាច់ស្រឡាញ់គ្នាហ្នឹងនៅក៏ប៉ុន្តែអាក្បត់អាចិនណែនអានិនទាមើងងៃមើលថោកអត់មែនទេនឹងរេចបកគលថ្នាក់ក្រោមចាត់ទុកថាជាមនុស្សល្អក្នុងសង្គមហ្នឹងគឺអត់ចេះមើងងៃមើលថោកគេងប្រវាញ់កឹបគេងល្បិចមុខក្រោយអត់មែនទេតែចេះអន់ចិត្តចេះស្រឡាញ់ចេះស្ដាយកើតទុកអីនៅមានធម្មតាហ្នឹងសោតា
មគ្គកើតឡើងដំបូងដល់ពេលលោកអន្សំយូរយូរទៀតទៅវាកើតឡើងម្ដងទៀតជាសកតិអា8នឹងដដែលវាកើតរួមគ្នាម្ដងទៀតបើវាខ្លាំងជាងមុនយល់ទេខ្លាំងជាងមុនធ្វើឲ្យអាកិលេសស្រឡាញ់កិលេសតូចចិត្តអីជាដើមហ្នឹងអត់តន់លះដាច់ណាមួយទេសកតិហ្នឹងប៉ិនធ្វើឲ្យអានៅហ្នឹងស្ដើងបន្តិចស្ដើងបន្តិចធ្វើឲ្យខ្សោយដល់ពេលចម្រើនចម្រើនទៅឬក៏ឱកាសណាមួយវាមានកម្លាំងគ្រប់គ្រាន់វាកើតម្ដងទៀតកើតរួមគ្នា8ម្ដងទៀតហ្នឹងវាទៅលះការតូចចិត្តការជាប់ជាពាក់ក្នុងកាមគុណនឹងអស់រលីងនៅក្នុងអនាគមិមៈអនាគមិមៈអញ្ចឹងកាមគុណរវាងប្រុសស្រីនឹងជាប់ត្រឹមអនាគមិមៈឡើយមានអារម្មណ៍មកខឹងស្អប់ឡើយមានតោមនោះយំសោកក៏ឡើយមាននៅក្នុងអនាគមិមៈនឹងតែម្ដងប៉ុន្តែការរវើរវាយចិត្តខ្លះអីខ្លះនៅមានរហូតទៅដល់វាខ្លាំងគ្រប់គ្រាន់ទៀតហៅថាពលៈធនណាវាគ្រប់គ្រាន់ឧបនិស្ស័យគ្រប់គ្រាន់ដល់នោះវាកើតម្ដងទៀតដល់កើតម្ដងទៀតហៅថាអរហតមៈកាត់ផ្ដាច់អស់លិចអវិជ្ជាឧទ្ធចៈស្អីស្អីហ្នឹងគឺអស់ត្រឹមអរហតមៈប៉ុន្តែអាត្មានិយាយហ្នឹងនិយាយតែមៈមៈបាន4ហ្នឹងណាសតាបតមៈសកតិគេមៈអនាគេមៈនឹងអរហតមៈចុះឯណាផលផលនឹងមិនមែនត្រូវចម្រើនទេផលវាជាវិធ័យចិត្តកើតជាមួយគ្នាឧទាហរណ៍ថាវាកើតមកក្រឹបចិត្តដែលត្រូវកើតមគ្គដែលវាត្រូវកើតនឹងវាកើតពី2ទៅ3គណៈសម្រាប់បហាកិលេសក្នុងមកវិធ័យនឹងបើនឹងវាជ្រៅបន្តិចណាដែលថាកាលណាអរិយមគ្គកើតឡើងអរិយផលក៏កើតក្នុងលំដាប់គ្នាមិនបានយឺនយូរឡើយវានៅក្នុងលំដាប់គ្នាលោកមិនមែនជាអ្នកបង្កើតផលទេអ្នកចម្រើនធម៌ទាំងឡាយនឹងគឺប្រាថ្នាដើម្បីប្រហាកិលេសដោយមគ្គប៉ុន្តែនៅពេលដែលវាលះកិលេសនៅក្នុងមគ្គនឹងហើយអាចិត្តដានឹងវាកើតឡើងទៀតមិនហៅថាមគ្គទៀតទេហៅថាផលផលនេះខុសពីវិបាកដែលបង្កើតដោយកុសលនិងអកុសលរាល់ថ្ងៃនេះកុសលដែលយើងធ្វើរាល់ថ្ងៃនេះវាបង្កើតវិបាកឲ្យកើតជាកំណត់តែនេះទៅនោះតែមគ្គកុសលនេះអត់បានបង្កើតវិបាកឲ្យកើតតាទេចឹងបានថាឧទាហរណ៍ស្មារតីរອບលំដាប់នៃមគ្គកាលឡើងមុនដំបូងបរិកម្មរອບឧបចារៈអនុលោមគោលប្រភូមគ្គដល់តែមគ្គកើតឡើងអាត្មាឧទាហរណ៍ញាតិញោមយល់ថាយើងឈឺយើងលេបថ្នាំ3ដងម្ដង8គ្រាប់ឧទាហរណ៍ចឹងណាម្ដង8គ្រាប់ប៉ិនយើងលេបតែម្ដងហ្នឹងមេរោគហ្នឹងវាអស់ទៅហើយលេបម្ដងទៀតអញ្ចឹងអា8គ្រាប់ចូលទៅនោះអត់មានទៅកម្ចាត់មេរោគណាទៀតទេ8គ្រាប់ម្ដងទៀតក៏អត់មានទៅកម្ចាត់មេរោគណាទៀតដែរប៉ុន្តែតួនាទីទាំង3ហ្នឹងសុទ្ធតែមានតួនាទីកម្ចាត់មេរោគប៉ុន្តែអាណាដែលមានតួនាទីកម្ចាត់មេរោគអាហ្នឹងស្មើនឹងមគ្គអាណាអត់មានតួនាទីហៅថាផលអញ្ចឹងមិនជាកិរិយាទេគឺជាផលខុសពីកិរិយារបស់ព្រះរហន្តខុសគ្នាឬដូចឧទាហរណ៍មួយយ៉ាងទៀតយើងមានកំភ្លើង3គ្រាប់ដើម្បីបាញ់សត្រូវយើងធ្វើបាញ់3គ្រាប់ផាំងផាំងផាំងប៉ិនអាមួយគ្រាប់ទៅដបងត្រូវម៉ាំងដួលខ្ពស់ហើយអាក្រោយទៅទៀតហ្នឹងវាអត់ត្រូវវាខណៈចេញទៅអញ្ចឹងមានខណៈកម្លាំងចេញចោលអាផលហ្នឹងអញ្ចឹងប៉ុន្តែវាមានតួសម្មាទិដ្ឋិសម្មាសង្កប្បៈនោះនឹងដែរតែវាអត់មានតួនាទីលះមជ្ឈាទិដ្ឋិអីទេផលអត់មានតួលះទេហៅថាបដិបាសតិបហនៈវាគ្រាន់តែមានតួនាទីលះតែអត់បានប៉ះកិលេសបើអាមុនគេនឹងប៉ះកិលេសហ្នឹងហើយយល់ខ្លះហ្នឹងហើយ
ហើយទាំងមគ្គទាំងផលហ្នឹងវាមានអារម្មណ៍របស់វាមានន័យថាទាំងមគ្គក៏បដោតទៅរណពានទាំងផលក៏បដោតទៅរណពានអញ្ចឹងមគ្គ4ផល4រណពាន1អញ្ចឹងមគ្គ4និងផល4វាជា consciousness វាជាចិត្តរីឯរណពានជា object ជា object របស់មគ្គ4ផល4ហ្នឹងឯងនៅរៀងជ្រៅបន្តិចប៉ុន្តែដំណើរផ្ដើមទៅរមគ្គ4ផល4រណពាន1ហ្នឹងទាល់តែផ្ដើមស្វែងយល់ពីការពិតក្នុងជីវិតឥឡូវនេះឯងបន្តិចម្ដងបន្តិចម្ដងឈប់វែងឈប់វែងឈប់ជឿផ្ដេសផ្ដាសទោះបីនៅជឿត្រូវអីជឿសិនតែខ្ញុំមិនឈប់ត្រឹមប៉ុណ្្នឹងឯងត្រូវស្វែងរកទៀតដោយព្រះពុទ្ធបើព្រះអង្គជឿគេត្រឹមប៉ុណ្្នឹងព្រះអង្គអត់ត្រាស់ទេព្រះអង្គដំបូងមិនមានចរន្តចតាដូចតែយើងមិនចរន្តចតាមកឲ្យជឿនេះជឿនោះអញ្ចឹងដូចតែគ្នាអត់ទៅបោះដំបងក៏ទៅបោះមួយគេដែរមួយអាឡានតាបោះនឹងឧតកៈតាបោះគេបរៀនព្រះអង្គដល់ឈានទៀតណាប៉ិនព្រះអង្គនៅទេដូចមែនឃើញទេមែនមិនរៀនទេរៀនធ្វើតាមគេគេឲ្យធ្វើអីព្រះអង្គធ្វើនឹងទៀតប៉ុន្តែដល់ចុងបញ្ចប់នោះវាអត់ភ្លឺដកភ្លឺដូចមែនបានព្រះអង្គទៅរត់ទៀតរត់រត់រត់រហូតដល់ឃើញក្មេងនៅក្នុងរូងហ្នឹងហ្មងអត់អង្គុយទេដូចលោកលោកទេយល់ទេហើយបើអត់មានអ្នកចូលទៅដល់រូងមែនតើសួរថារស់ហើយស្លាប់ហ្នឹងយើងអស់សង្ស័យហីឧទាហរណ៍រឿងហ្នឹងរឿងក្មេងនៅក្នុងរឿងហ្នឹងឥឡូវលោកខ្លះទេថានៅរស់លោកខ្លះទេថាស្លាប់ហើយចេះថាថាហេតុប៉ិនអត់មានពីណាឃើញផ្ទាល់មួយទេសួរថាយើងទាំងអស់គ្នាដែលលឺហ្នឹងយើងច្បាស់ហើយនឹងយកមួយណាទេសើខ្លាំងអញ្ចឹងប៉ុន្តែដល់ចូលទៅដល់ច្បាស់ខ្លួនឯងចាំបាច់អង្គុយទេទៀតទេចាំបាច់ទេមិនចាំបាច់ទេនេះពពុទ្ធបង្រៀនយើងហ្នឹងគឺឲ្យយើងឃើញស្អីដោយភ្នែករបស់យើងប៉ុន្តែភ្នែកក្នុងនេះគឺភ្នែកបញ្ញាហ្នឹងចាប់បានខ្លះហ្នឹងហើយអញ្ចឹងនៅពេលដែលធ្វើអីក៏ដោយគេថាយើងខុសក៏កុំតន់ខឹងថាយើងត្រូវក៏កុំតន់ចូលណាត្រូវតែអាប់ដេតស្អីក៏ត្រូវអាប់ដេតដែរទូរស័ព្ទកុំព្យូទ័រត្រូវបញ្ចូល version ថ្មីបំអាប់ដេតទេវាមិនលឿនយើងចឹងដែរកុំអញប៉ុណ្ណឹងបានហើយអញកុំប៉ុណ្ណឹងអត់បានទេអាប់ដេតមានតែធ្វើឲ្យប្រសើរឡើងបញ្ញានឹងធ្វើឲ្យប្រសើរឡើងនៅក្នុងប្រធានធម៌4វាមាន2ត្រូវលះបង់មាន2ត្រូវចម្រើនផ្នែកកុសលរក្សាមួយចម្រើនមួយហៅថាអនុរកណាប្រធានអ្នកមានន័យថាបើយើងធ្លាប់ធ្វើល្អមករក្សាវាកុំឲ្យវាបាត់ទម្លាប់ល្អហ្នឹងអញ្ចឹងណាដូចយើងធ្លាប់និយាយល្អយើងធ្លាប់គិតល្អធ្លាប់ធ្វើល្អហ្នឹងធ្លាប់គោរពមាតាបិតាអាហ្នឹងធ្លាប់តែស្មោះត្រង់អាហ្នឹងរក្សាវាប៉ុន not enough yet អញ្ចឹងត្រូវមានមួយទៀតហៅថាភាវនាប្រធានអ្នកមានន័យថាវាមិនតន់ល្អត្រឹមប៉ុណ្ណឹងឯងវាអាចត្រូវធ្វើល្អជាងហ្នឹងត្រូវចម្រើនស្អីដែលល្អជាងហ្នឹងដូចអាប់ដេតអាហ្នឹងអាប់ដេតណាអញ្ចឹងប្រូក្រាមហ្នឹងទុកវាដដែលប៉ុន្តែបើមិនអាប់ដេតវាចេះគាំងមែនទេចេះគាំងអញ្ចឹងអាប់ដេតមានតែធ្វើឲ្យប្រសើរឡើងហើយដល់ទៅអកុសលវិញដូចតា software ក្នុងកុំព្យូទ័រអញ្ចឹងដែរណាដែលជាកម្មវិធីមិនល្អវាអាចបំផ្លាញឯកសាររបស់យើង format វាចោល
delete វាចោលនឹងដូចក្នុងចិត្តរបស់យើងធ្លាប់តែមួមងធ្លាប់តែក្តៅកាហាយធ្លាប់តែជឿខុសត្រូវព្យាយាមកម្ចាត់វាចោលហើយមួយទៀតមិនសន្សំអាក្រក់អាក្រក់ថ្មីមកដាក់ដូចគ្នាក្នុងគុំទៅទូរស័ព្ទដដែលហ្នឹងគឺយើងជ្រើសរើសមិនយកកម្មវិធីណាដែលអាចមានមេរោគយកមកដាក់យល់ទេហ្នឹងមានអីទៀតមានឲ្យសួរបន្តិចណាគេឲ្យសួរច្រើនសួរបានសួរទៅអត់លឺដល់សួរដាក់នេះបានលឺអាសូមថ្វាយគុំព្រះអង្គព្រះអង្គនៅទីនេះខ្ញុំសូមថ្វាយគុំម្ដាយញាតិញោមពុទ្ធបរិស័ទទាំងអស់ខ្ញុំបណ្ដាមានសំណួរមួយចង់សួរថាខ្ញុំបណ្ដាជាកូន5នាក់មានកូន5នាក់ខ្ញុំមានកូន5មានកូន5នាក់ខ្ញុំកណ្ដាមានកូន5នាក់ឬក៏បងប្អូន5នាក់ខ្ញុំកណ្ដាមានបងប្អូន5នាក់ហើយបងប្អូនទាំង5ហ្នឹងខ្ញុំកណ្ដាជាអ្នកមើលខុសត្រូវឪពុកម្ដាយថែបម្រើគាត់តាមពីទូចរហូតដល់ចាស់រហូតដល់កាត់ចាស់កាត់គាត់ដង្ហើមហើយកណ្ដាក៏បានលើពុតបរិស័ទខ្លះដែរនៅក្នុងវត្តអីហ្នឹងកណ្ដាក៏អ្នកខ្លះគាត់មានពុតកាយើងថាខ្ញុំកណ្ដាលនឹងមានកម្មពីពីជាតិមុនពីណាអីក៏កណ្ដាលក៏អត់ដឹងណាបងនឹងកណ្ដាលលឺផ្ទាល់អញ្ចឹងណាថាបានជាកើតមកជាតិនេះត្រូវតែបំរើមេដាបៃតារហូតតែអញ្ចឹងពួកវីលវលអីអញ្ចឹងណាបងគេសួរថាតើគេថាហេតុអីកណ្ដាលមកជាតិនេះគេថាកណ្ដាលនឹងត្រូវតែសងកម្មទៅឲ្យទៅគាត់វិញតើបាទជាមានកម្មពីអីពីជាតិមុននេះមែនអត់បងមិនសួរថាម៉េចហ្នឹងហើយព្រោះហ្នឹងជារឿងពិតហ៎បងនេះលោកដឹងឬនឹងមកទៅលោកហ្នឹងស្រាប់ខ្ញុំទៅមិនទេណាមានបងប្អូនតាមគេទៅលោកអីតាមគេទៅហេហេទៀតទៅសូអស់ដល់ពេលដែលគាត់ផុតទៅហើមហេតុអីឪពុកម្ដាយរបស់ខ្ញុំកណាហ្នឹងមិនឲ្យខ្ញុំកណាតន់ទៅហើមនឹងគាត់ណាក៏ឆ្ងល់តែប៉ុណ្្នឹងឯងបងណាលោកដឹងខ្ញុំសុខចិត្តយាយនេះខ្លះថាខ្ញុំមិនមានការណាសូមគប់គុំអរគុណដល់គាត់តែមកការប្រកបថ្ងៃទី3ដែលស្គាល់គ្រប់សូមនមស្ការអង្គព្រះនិងអរគុណផ្ដល់ឱកាសដល់ខ្ញុំម្ដងហើយនឹងសូមចម្រើនពរពុទ្ធញាតិញោមទាំងអស់គ្នាដោយសេចក្តីរាប់អានដ៏ជ្រាលជ្រៅពរអាសំណួរខ្ញុំសួរពាក់ព័ន្ធរឿងបដាយពុកបំរើប្រើម្ដាយពុកមានបងប្អូន5នាក់ទៅណា4នាក់ទៀតមិនបានបំរើដិតដល់ទេហើយបំរើតតឯងបងហើយទៅវត្តតែលើកថា3ម្ដាយខ្វិនតម្លៃហើយមានកូន5ខ្លួនឯងបងមានបាបកម្មអីធ្វើវិជ្ជាមុនហើយហើយបងជាមកជាតិនេះបានបំរើម្ដាយបង
ប្រហែលថ្ងៃមុននៅ Queensland ណាមានកម្មវិធីអាពាហ៍ពិពាហ៍មួយហើយខ្ញុំមិនលោកទៅចម្រើនទៅប្រាប់ហើយដល់អញ្ចឹងគាត់មុនប្រសងមុនប្រសងទៅវាបាន3អង្គបាន3អង្គទាំងខ្ញុំបណ្ដាអាត្មាមួយអង្គដែរនោះមុនក្រោយគេ3អង្គដល់ពេលមុនគ្រប់3អង្គទៅវាអត់បាន4អង្គតែអញ្ចឹងគាត់ថាសេះដល់ចិត្តដល់ម៉ោង0មុនគាត់ទូរស័ព្ទមកប្រាប់វិញថាមួយអង្គទៀតមិនបាច់មកទេគាត់ទៅមកគ្រប់3អង្គវាចង្រៃដល់តែអញ្ចឹងគាត់មិនបាក់មកទេហើយដល់តែអញ្ចឹងក៏មិនបានទៅទៅចង់ទៅសូត្រមន្តការដែរព្រោះយើងបានការក៏បានសូត្រមន្តការដែរហើយដល់អញ្ចឹងក្រោយពីនឹងមកគាត់ធ្វើបន់ទៀតធ្វើបន់ទៀតមុនទៀតហ្មងជាគួយគិតថាអញសេះទៀតអត់ទេដល់លើកនេះមុនបានគ្រប់4អង្គហ្មងហើយដល់អញ្ចឹងពេលល្ងាចនិយាយត្រូវគ្នារួចហើយទៅសូត្រមន្តប៉ះណាប្រាប់ទៅព្រឹកស្អែកអត់បានទៅទៀតទេរវល់ហើយតែខ្ញុំគាត់ថារវល់អត់បានទេស្អែកអត់បានទេព្រោះគ្រប់4អង្គតដកមួយសេះទៀតហើយអាលើកទី1គឺខត់ថាមិនអោយទៅទេព្រោះសេះដល់អាលើកទី2នេះគឺខត់មិនអោយចេញវិញព្រោះចេញសេះអាត្មាចង់ស្អប់សេះហើយឡើយហើយដល់អញ្ចឹងសួរខ្ញុំវិញបងថាបាបកម្មវិជាតិមុនធ្វើអីខ្ញុំបានតែជាតិនេះគេឲ្យទៅសូនមុនហើយប៉ះទៅសេះទៅរហូតអើតាមពិតទៅយើងតាមមានឱកាសបានអាត្មាចង់ក្រុមនេះចង់ចម្រើនពរញាតិញោមណាដូចនេះថាមនុស្សយើងដែលកើតមកណាមិនតាន់បានទៅព្រះនិព្វានដូចជាការព្រះនិព្វានរបស់ព្រះសម្មាសម្ពុទ្ធអីទេមនុស្សយើងវាត្រូវតែមានកម្មចឹងខ្ញុំពីតកម្មហ្នឹងមានន័យថាយើងមានទំនាក់ទំនងគ្នាណាជាម្ដាយជាឪពុកជាបងជាប្អូនញាតិញោមមើលមិនថាញាតិញោមម្ចាស់បុណ្យនេះមានបាបកម្មអីបានជាមកធ្វើបុណ្យតេកណានរបស់ទីនឲ្យឪពុកម្ដាយមិនចឹងគ្រូមិននៅរស់ម្រើម្ដងហើយឥឡូវហ្នឹងទៅទទួលធ្វើបុណ្យទៀតមិនចឹងបងគ្រូថាត្រូវចំណាយលុយកាក់ហើយទៅយកផ្ទះនឹងមកធ្វើបុណ្យលៀងជឿកិត្តិយសទៀតញាតិញោមគូផ្ដើមសម្ដួលថាមានបាបកម្មអីទៀតអត់បងតើសួរចាំទៀតនេះខ្ញុំទៅកោះសុបាយបាទអូទៅដើរលេងក្នុងទៅកោះសុបាយបាទតែមនុស្សយើងទៅត្រូវតែមានកម្មតំណាក់តំណងគ្នាអញ្ចឹងព្រោះណាជាម្ដាយជាឪពុកជាបងជាប្អូនហើយមនុស្សចេតនាដែលយើងទៅចងចំពោះគ្នាហ្នឹងជារឿងសំខាន់ណាដែលយើងត្រូវធ្វើចំពោះគ្នាហើយឥឡូវហ្នឹងអញ្ញាតញោមមនុស្សចាស់ដែលនេះអាត្មាភាពមកឃើញនៅស្រុកនេះអញ្ចឹងណាអាត្មាចង់គួយគិតថាបើសិនជាស្រុកខ្មែរយើងមានអញ្ចឹងដែរមិនដឹងថាកើតបញ្ហាអីទេដូចជាបញ្ហាការធ្វើអាកន្លែងជំរកសម្រាប់ដល់ជនចាស់ជរាណាហើយកូនកូនយល់ដែរថារវល់ធ្វើការងារអីចឹងទៅមានពេលមើលពុកម្ដាយគ្រប់គ្រាន់ក៏ជឿទៅទឹកនៅមណ្ឌលជនចាស់ជរាទៅហើយមកទឹកពីទឹកអីចឹងទៅបានតើអើតម្ដងអីចឹងទៅស្រុកខ្មែរយើងបំមានថ្ងៃយើងថាញោមទៅនៅនឹងទាំងអស់ណាហើយក៏មិនទៅបានជួបកូនជួបអីចឹងណាវេទនីវេទនីតែពិតវាមិនមែនតែទ្រព្យសម្បត្តិលៀបជាសការៈឬក៏លុយកាក់ដែលកូនផ្ដល់ឲ្យទេដែលមិនដែលមិនដែលត្រូវការហ្នឹងអាភាពកក់ក្ដៅអារម្មណ៍ផ្លូវចិត្តអាហ្នឹងក៏ជារឿងសំខាន់ដែរហើយម្ដាយឪពុកគ្រប់រូបទាំងអស់ក៏ចង់បានអារម្មណ៍កក់ក្ដៅហ្នឹងពីកូនណាញាតិយើងមានផ្ទះថ្មសអិតបោះរបរអីគ្រប់យ៉ាងឲ្យម្ដាយឪពុកដែរ
ប៉ុន្តែសំខាន់បំផុតហ្នឹងម្ដាយពុកចង់បានហ្នឹងអាភាពកក់ក្ដៅហ្នឹងហើយភាពកក់ក្ដៅដែលខ្ញុំទៅលើកដៃលើកជើងជួយគ្រាពុកម៉ែប្រសាបាយឆ្ងាញ់ឆ្ងាញ់ណាកើតអីមិនស្រួលខ្លួនឃើញទឹកមុខមិនល្អអីហ្នឹងអាហ្នឹងគឺជាអ្វីដែលពុកម្ដាយចង់បានហើយជាអ្វីដែលពុកម្ដាយធ្លាប់ឲ្យយើងទៅនៅការនៅពីតូចឥឡូវខ្ញុំធ្លាប់ទទួលយករបស់ទាំងអស់ហ្នឹងពីតូចណាស់ទេហើយបែបមិនសួរថាម៉ែមានបាបកម្មអីបានមកលៀងអាចលៀងដូរមកខ្ញុំតែមកសួរចឹងនេះដល់ពេលធំឡើងយើងសួរថាតើខ្ញុំមានបាបកម្មអីបានបម្រើម៉ែតែសំណួរហ្នឹងមិនហើយម៉ែថាអាចមានបាបកម្មអីឯងទេបានមកលៀងអាចអីមកខ្ញុំអាហ្នឹងសំណួរសងសឹកគ្នាបាទចឹងបានមានកូនខ្លះគាត់ទៅសុំអីអីឪពុកម្ដាយមិនបានខឹងនឹងឪពុកម្ដាយហើយថាម៉ែឯងបង្កើតខ្ញុំធ្វើអីបើបង្កើតខ្ញុំហើយគាត់នៅលទ្ធភាពទិញទូរស័ព្ទមកគ្រឿងឲ្យខ្ញុំមិនមានលទ្ធភាពផងហ៎មែនទេហ៎ហើយម៉ែថាម៉េចវិញទៅថាម៉េចវិញទៅកាលឯងបង្កើតអញបានដាក់សវត្តអញ្ជើញណាណែអានោះវាទៅវិញទៅមកអញ្ចឹងណាខ្ញុំណែអញ្ចឹងគាត់ចង់និយាយខ្ញុំថាពាក្យថាកម្មគឺមានន័យថាមនុស្សវាមានទំនាក់ទំនងរកគ្នាហើយត្រូវប្រស័យតាក់ទងឲ្យរបស់នេះឲ្យរបស់នោះជួយយកអាសាគ្នាទោះបីញោមមិនទៅបំរើឪពុកម្ដាយក៏រាល់ថ្ងៃហ្នឹងយើងឃើញចាស់ទុំអីយើងធ្វើទានធ្វើអីអាហ្នឹងក្នុងន័យដូចគ្នាតាហើយមានតែចាត់ទុកថាហ្នឹងជាបាបកម្មជាពាវរៈហ្នឹងជាទំនាក់ទំនងរបស់យើងជាទំនាក់ទំនងក្នុងសង្គមដែលយើងត្រូវធ្វើល្អជុំគ្នាចឹងអំពើល្អដែលយើងត្រូវធ្វើមិនតែចំពោះឪពុកម្ដាយឥឡូវសូម្បីតែស្លាប់ទៅជាខ្មោចក៏យើងត្រូវធ្វើដែរហើយយើងមិនទៅបង្កសល់ជូនឪពុកម្ដាយយើងតែម្នាក់ឯណាណាបងប្អូនញាតិសាច់ការរហិតញាតិក្នុងសង្សារវត្តទៀតមិនដឹងថាងាប់ប្រហែលជាដោយនៅតែទឹកទៅឲ្យទៀតណាសូមឲ្យទទួលត្រេកអរអនុមោទនាបុណ្យកុសលអាហ្នឹងទឹកចិត្តរបស់យើងប៉ុន្តែន័យមួយទៀតនោះគឺថាអញ្ចឹងបានជារឿងសំខាន់ណាក្រៅពីមាតាបិតាដែលនៅរស់ហ្នឹងក៏អ្នកដតីក៏សំគាល់ទទួលបានការអនុគ្រោះពីយើងផងតែសារហេតុអីដោយសារតែអ្នកដែលស្លាប់ទៅហ្នឹងអាចមកកើតនៅជាមួយយើងណាអាត្មាឃើញញាតិញោមខំធ្វើបុណ្យទឹកបុណ្យកុសលចំពោះអ្នកស្លាប់ប៉ុន្តែអ្នកនៅរស់មិនថាទៀតពួកសត្វដែលរិឆាននៅនៅជុំវិញខ្លួនយើងក៏អត់គិតណាអាត្មាលើករឿងនិទានខ្លីមួយបន្តិចពាក់ព័ន្ធរឿងសម័យពុទ្ធកាលមាននាងកំមុំម្នាក់ហ្នឹងណាគាត់មានរូបសម្ផស្សស្រស់ស្អាតហើយគាត់កើតមកវាមានឆ្កែមួយហ្នឹងនៅជាមួយគាត់ចេះតែតាមស្រឡាញ់គាត់ហើយដើរទៅណាមកណាឆ្កែចេះរត់ត្រឹមត្រឹកហើយឆ្កែហ្នឹងអតីតជាតិហ្នឹងជាប្តីរបស់គាត់ហ្នឹងដល់ងាប់ទៅណាបែកគ្នាទៅហើយដល់ទៅពេលមកកើតស្រឡាញ់ប្រពន្ធទៅយ៉ាចិត្តដូតស្រឡាញ់ហ្នឹងក៏មកកើតជាឆ្កែនៅជាមួយប្រពន្ធហ្នឹងហើយពេលដែលប្រពន្ធនឹងទៅណាកញ្ញានឹងដើរទៅណាមកណាចឹងប្រុសជានាំគ្នាឡែបខាយហើយតែព្រានឆ្កែនាំទៅឆ្កែទៅណាទៀតហើយនេះទៅបោបាញ់ឯណាដឹងដល់ចឹងខ្មាស់គេបើដល់ខ្មាស់គេអញ្ចឹងរោយទីសាសសម្រាប់ឆ្កែលួងលោមឆ្កែហើយឆ្កែនោះនៅឃើញទេមកដល់ជាមួយម្ចាស់យូរហើយមិនដែលមានពាក្យផ្អែមហែមលួងលោមអញ្ចឹងណាដល់អញ្ចឹងឯហ្នឹងលួងលោមគាត់ដើរតាមពិធីប្រកាសព្រះទៅឯនោះលួងលោមបានជួអាខ្សាច់ទៅដាក់ក្នុងក្អមហើយយកមកចងជាប់នឹងកោហើយប្រលែងទៅចូលក្នុងទឹកណាទៅដល់ពាក់កណ្ដាលទឹកឯទៅលាក់ឆ្កែហ្នឹងហើយធ្លាក់ចូលទឹកទៅស្លាប់បាត់បងជីវិតទៅប៉ុន្តែការដែលជាតិមុនដែលនៅជាប្តីជីវ័នមិនស្រឡាញ់គ្នាណាមែនទេប៉ុន្តែឥឡូវដល់ពេលស្លាប់បាយជាតិមកយើងដឹងថានឹងជាញាតិយើងទៀតទេអត់ដឹងទេណាអញ្ចឹងឥឡូវយើងធ្វើបន់ឲ្យអ្នកងាប់ប៉ុន្តែអ្នកងាប់ហ្នឹងច្បាស់ហើយតើកើតជាប្រែតច្បាស់ទេថាតើកើតឋាននរកអត់ច្បាស់ផងអាចបង្កើតជាកូនយើងទេអាចទេអាចបង្កើតជាញាតិរបស់យើងអាចបង្កើតជាជួនកាលបង្កើតជាឆ្កែជាឆ្មានៅជាមួយយើងក៏មានយ៉ាងដែរផង
មែនទេញោមអូអញ្ចឹងសំគួរឲ្យសេចក្តីអនុគ្រោះដោយមេត្តាដោយករុណាដោយមុទិតាដោយអភ័យខាចិត្តរបស់យើងផ្សាយទៅដល់អ្នករបស់ហ្នឹងណាហើយដូច្នេះបើយើងសិក្សាពីកន្លែងហ្នឹងបានហើយយើងមិនចាំបាច់ឆ្ងល់ថាហេតុអីបានខ្ញុំមានកម្មជាមួយពុកម្ដាយត្រូវតែបម្រើគាត់ព្រោះអំពើល្អដែលយើងធ្វើចំពោះពុកម្ដាយមិនចាំបាច់ទៅពុកម្ដាយអ្នកដទៃក៏យើងត្រូវផ្សាយពីព្រោះយើងរស់នៅជាមួយកម្មហ្នឹងតើឥឡូវបើយើងធ្វើកម្មមិនល្អយ៉ាងម៉េចទៅវិញឥឡូវយើងសាកធ្វើកម្មមិនល្អទៅឆក់ទៅប្លន់គេមើលគេចាប់ទៅណាបើដាក់គុកឥឡូវសាកជីឡានបច្ច្រាសផ្លូវមកចូលណាខ្ញុំបំផាក់លុយក៏ចូលគុកដែរហើយបើយើងតដៃគេយ៉ាងម៉េចទៅខ្ញុំគេសកត់លៀនដាតនៅហ្នឹងឃើញទេបើដូច្នេះយើងឲ្យច្បាស់ខ្លួនយើងផងរឿងកម្មហ្នឹងយើងកុំបំផន់ឲ្យគេខានដោយបងគ្រូថាសមាធិធេណាឃើញច្បាស់ណាជាកាលយើងធ្វើល្អហើយប៉ុន្តែអត់មានរំដឹងចិត្តខ្លួនឯងណាអានឹងមកពីយើងអត់ច្បាស់អញ្ចឹងបានការរៀនស្ដាប់ប្រសងសម្ដែងធម៌ទេសនាអីហ្នឹងហើយយើងយកមកគិតពិចារណាណាមានសមាសង្ឃតបៈហ្នឹងគឺគិតពិចារណាគិតវិភាគរកខុសរកត្រូវរកល្អរកអាក្រក់ឲ្យឃើញឲ្យច្បាស់លាស់ក្នុងចិត្តរបស់យើងទៅពេលហ្នឹងនៅណាថាទៀតក៏យើងអត់ជឿយើងអត់រេចិត្តយើងអត់ក្លែងខ្លួនទេព្រោះតាមធម្មតាប្រសក់រងថ្ងៃយើងឲ្យទំនុកចិត្តទៅលើទីមួយដែលស្លៀកស្វំកោសក់ហើយទីទីសច្ចំស្លៀកពាក់សគាត់នៅបួសគាត់ដូនជីគាត់នៅវត្តយូគាត់ចង់ភៅ30ឆ្នាំហើយចឹងទៅព្រោះគាត់កម្មសិល8មកជីវិតជឿគាត់ទៅប៉ុន្តែពេលខ្លះអ្វីដែលគាត់និយាយវាមិនប្រកបត្រូវដូចនេះវាត្រូវពឹងលើយើងទៀតហើយយើងយល់ហើយយើងចិត្តហើយយើងពិចារណាដូចញាតិញោមទៅរៀននៅសាលាថ្នាក់ទី1ទី2ទី3រៀនគណិតរៀនភូមិរៀនអីចឹងញាតិញោមគាត់នៅទៅរៀនគាត់នៅទូប្រាប់មកហើយមកផ្ទះវិញធម្មតាអាហ្នឹងគាត់យល់ប៉ុន្តែពេលទៅរៀនជាមួយគ្រូហើយមាន homework យកមកធ្វើផ្ទះអង្គុយគិតហេតុអីបានវាចេញជាលទ្ធផលហ្នឹងវាចេញពីណាមកណាគូខ្វះមកវាមកឃើញអាការពិតណាលទ្ធផលការពិតហ្នឹងវាចេញពីសកម្មភាពដែលយើងរៀនតែយើងគិតតែយើងពិចារណាហ្នឹងដូច្នេះអាកន្លែងដែលយើងច្បាស់ក្នុងចិត្តខ្លួនឯងហ្នឹងវាទៅចេញឆ្លងកាត់ពីការស្ដាប់ហ្នឹងស្ដាប់ត្រូវយកមកគិតទៀតបើទោះបីជាការសំដែងផងលោកត្រឹមត្រូវ 100% ក៏ដោយបើមិនឆ្លងការគិតរបស់យើងវាអត់ថតក្នុងពួកបាល់របស់យើងទេអានេះរឿងណាណាថតច្រឡំក្រៃអាចថតច្រឡំណាណាសូមប្រកែកប៉ុណ្ណឹងអង្គគ្រូមានអីថែមហ្នឹងហើយបើនិយាយពីអ្នកមានកម្មវិញច្រើនដល់លោកគេនៅឲ្យបោះស្រួលស្រួលទៅលហាបំរើគេមែនអត់អានោះនៅលោកបួមានណាឲ្យទៅធ្វើបេសកាមានណាឲ្យទៅស្អីសឹកព្រឹបមានណាមុនមកបនទៀតមិនទៅលហាមហ្នឹងកម្មឯងហ៎ទៅរត់ឡានទៅឡងសមីអីចឹងទៅវាស្រេចនៅលើថាតើយើងស្ម័គ្រចិត្តដល់អត់សួរខ្លួនយើងវិញណាបើយើងគិតតាមពាក្យគេអូកូន5នាក់លេងមកត្រូវមើលតែខ្ញុំអាហ្នឹងយើងដាក់បន្ទុកឲ្យខ្លួនឯងយើងអន់ចិត្តបើគិតឲ្យត្រូវតែបន្តិចមានន័យថាជាឱកាសដែលអញត្រូវសន្សំបុណ្យហ្នឹងហើយបើយើងដាក់ចិត្តអញ្ចឹងវិញវាជាកន្លែងដែលយើងសន្សំបុណ្យហើយជាកន្លែងដែលខ្លាចជាកូនកតញ្ញូគឺយើងជាអ្នកមិនបោះបង់គាត់ចោលយល់ទេគិតតែបន្តិចយើងសប្បាយចិត្តហ่ะអញ្ចឹងបានថាការគិតនេះសំខាន់ណាស់នៅតែសមាធិធិតដាគិតខុសបន្តិចអន់ចិត្តគិតត្រូវសប្បាយចិត្ត
ឥឡូវមកអឺលើកឧទាហរណ៍ដូចខ្លួនឯងរឿងជាក់ស្ដែងកាលអាត្មាទៅ20ជាងណាកាលនោះចង់បានប្រពន្ធប៉ុន្តែនិយាយទៅជជែកគ្នាមួយបងរាប់ជជែកគ្នាពីកតញ្ញូជែកគ្នាមួយយប់នឹងអត់ដេកអត់សឹងដល់ជជែកគ្នាអាត្មាឲ្យតម្លៃថានេះបើយើងចង់ថែរក្សាឪពុកម្ដាយអស់ពីចិត្តពីថ្លើមកុំតន់យកប្រពន្ធកណាគិតចឹងណាហើយលោកថាវាមិនដាល់តែគេដឹងគុណមានប្រពន្ធក៏គេនៅតែគិតហើយកណាចេះថាទោះគិតក៏វាមិនបានដូចម្នាក់ឯងចេះតែឆ្លោះគ្នាទៅមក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 បញ្ញុំនឹកហើយដល់ហើយទៅវាអត់ត្រូវគ្នាហើយនៅពេលនោះវាចឹងមែនបងប្អូនសិតតូចតូចចឹងទៅមិនចេះគិតឃើញខ្លួនឯងបើអញទៅយកប្រពន្ធយើងត្រូវមើលគ្រួសារយើងត្រូវចិញ្ចឹមគ្រួសារមានកូនមានអីទោះបីស្រឡាញ់ពុកម្ដាយប៉ុណ្ណាក៏វាមានកម្រិតដែរមែនទេមែនទេចាំមកនៅលឹងកំឡោះចាស់អស់ហ្នឹងហើយសួរថាអូអញ្ចឹងកម្មហ្នឹងបើយើងគិតថាកម្មកម្មហ៎គិតថាដោយសារតែញោមដោយសារតែគ្រួសារបានអញអត់ប្រពន្ធតែយើងគិតថាអញអត់ប្រពន្ធនេះគឺដើម្បីធ្វើសេចក្តីល្អចំពោះគ្រួសារគិតមិនចេះទៅវិញទៅគិតអាពាក្យតែត្រឡប់បន្តិចត្រឡប់បន្តិចតែបន្តិចហើយនៅពេលហ្នឹងមានតែគុណមួយអង្គឈ្មោះពុតពឿនលោកលោកនៅអាមេរិកនឹងរៀនសកលគ្នាប៉ុនលោកចាស់ជាងអាត្មាកាលនោះអឺមកកំពុងតែពិបាកកាលនោះញោមឈឺផងប្អូនឈឺផងជាកត់មកចេះបានអឺលោកមួយអង្គហ្នឹងលោកកំព្រាញោមតាំងពីលោកអាយុ10ឆ្នាំជាងស្លាប់ញោមទៅវិញដោយព្រះអង្គអស់ញោមដែរបន្ធុំបន្តិចបានអស់ហើយ10មិនអស់ញោម10ឆ្នាំដែរអូនៅ5ដល់លោកតាំងពីអាយុ10ឆ្នាំជាងអស់ញោមទាំងពីរលោកនិយាយពីមួយលោកប្រឡងជាប់គ្រូទៅបរៀននៅបាត់ដបងនៅម៉ោងស្រុកម៉ូលស្អីណានៅរឿងមែនតើមិនរឿងដតេមិនមែនរឿងមែនតើនៅរឿងខ្លះយើងនិយាយយើងកើតអត់តន់តែនេះរឿងប្រកបដែលយើងតន់ចាំបានថាពាក្យថារឿងណាក៏មានរឿងដែរមិនបាច់លើកតែរឿងសម័យព្រះទេឥឡូវក៏រឿងដែររបស់មនុស្សនៅពេលជជែកគ្នាលោកទៅតែមកពីធ្វើបុណ្យនៅឯស្រុកដោយថាលោកនៅម៉ោងហ្នឹងមានញាតិញោមរាប់អានច្រើនបរៀនគេទៅគេរាប់អានគឺឧបត្ថម្ភមានអ្នកក្នុងស្រុកមានអ្នកក្រៅស្រុកឧបត្ថម្ភលោកណាហើយលោកហៅអាត្មាឈ្មោះចំចំព្រោះលោកជារៀមច្បងរបស់អាត្មាលោកថាប៉ុន្តែទោះបីមានអីប៉ុណ្ណាក៏មិនដូចជាឯងដែរលោកថាអញ្ចឹងណាអើមកថាកណាមានស្អីតែស្អីវាមិនមានមែនប៉ុន្តែព្រះអង្គមានកណាវាអត់អានលោកថាអ្វីដែលព្រះអង្គមានឯកណាអត់ហ្នឹងគឺញោមហ្នឹងហ្នឹងហើយលោកថាពេលដែលលោកទៅធ្វើបុណ្យនៅឯស្រុកហៅចាស់ចាស់មកលោកចែកទានអញ្ចឹងទៅឲ្យក្មេងៗអញ្ចឹងទៅអាចិតលោកហ្នឹងនឹកញោមលោកមែនទេលោកគិតថាបើញោមអញឃើញនឹងមិនទេបើញោមអញឃើញ
ណាវាអត់បាននៅធ្វើល្អជាមួយញោមឲ្យញោមឃើញឃើញទេបានលោកថាជាឯងសំនាងហើយអាកាលនោះថាពុំបាក់ចិត្តបាក់ចិត្តញោមឈឺផងប្អូនឈឺផងអីពិបាកណាគិតថាយីអញមានកម្មអីណាគិតចាក់គិតចាក់ហើយវាមិនមែនថាញោមថ្មជាមនុស្សខ្វះសមត្ថភាពទេប៉ុន្តែយើងត្រូវដឹងថាសង្គមកាលនោះពិបាកសង្គមរដ្ឋកម្ពុជាគេចាប់ទាហានរួចពីចាប់ទាហានចាប់បញ្ជូនតក5ញោមថ្មតក5មកវិញគាត់ឈឺអាញ់និយាយទៅអ្នកខ្លះគេថាញោមអីមិនក៏នាំទៅពិបាកដល់លោកសាស្ថានភាពពេលខ្លះមិនគាត់ជាមនុស្សខ្វះសមត្ថភាពទេប៉ុន្តែសង្គមសង្គមខំគាត់ឲ្យទៅអញ្ចឹងអត់បានរស់ស៊ីអីទេរត់ទៅទៅហិនរត់ទៅអីលក់ធ្របលក់របស់ក្នុងផ្ទះអស់រត់អស់លុយមែនទែនគេចាប់តក5ដែរមកវិញឈឺយល់យល់ស្ថានភាពហ្នឹងយើងយល់រឿងហ្នឹងអញ្ចឹងមិនថាអត់ដែរមានអារម្មណ៍ថាអូបន្ទោសញោមថាញោមមិនគិតគ្រួសារអត់ទេតែស្ថានភាពសង្គមដល់ពេលអញ្ចឹងថ្មផ្ដើមសួរលោកកាលហ្នឹងនិយាយគ្នាម៉ោង11យប់ហើយនៅកុដិណាឡោមភ្នំពេញហ្នឹងថ្មថាពីហ្នឹងទៅកំពុងស្ពឺស្រុកលោកណាលើកឧទាហរណ៍ថាដូចមែនអញ្ចឹងថាដូចមែនអញ្ចឹងកុំគ្រាន់តែឧទាហរណ៍ប៉ុន្តែលើកឲ្យដាក់ចិត្តឲ្យដូចមែនថាបើសិនជាមានឥទ្ធិពលអ្វីពិសេសថាប្រអិនឬក៏ថាអាទិទេពជាកតណាមួយនាំញោមដឹកគុណមកលើផែនដីនេះវិញឧទាហរណ៍ចឹងណានាំញោមដឹកគុណមកលើផែនដីនេះវិញប៉ុន្តែមានលក្ខខណ្ឌមួយថាឲ្យដឹកគុណដើរទៅឥឡូវហ្នឹងអត់ឲ្យពាក់ស្បែកជើងអត់ឲ្យលឿនលុយមកកាក់ក្នុងថងយាមអីទាំងអស់ឲ្យដើរពីហ្នឹងទៅផ្ទះភ្លាមដឹកគុណទៅអត់ទៅថាទៅភ្លាមទៅភ្លាមចាប់ពីនឹងមកអាត្មាលែងដែរស្ដាយក្រោយអីទាំងអស់បាត់ដឹងថាអូអញសំនាងមែនមានញោមព្រោះស្អីទៀតរត់បានប៉ុន្តែពីអ្នកនោះរត់បានទេយល់ទេពីនឹងមកច្បាស់ហ្មងច្បាស់ហ្មងច្បាស់ថាអត់មានស្ដាយក្រោយទេគឺជាពេលវេលាដែលអញត្រូវតែដើរតួជាប្រច័ណ្ឌឬក៏ជាស្អីម្យ៉ាងនៅក្នុងក្រុមគ្រួសារនេះហើយអត់ដឹងទៅចំណែនជាមួយបងប្អូនណាទេស្វ័យបាត់តែបងប្អូនមានដល់8អ្នកតិចថ្មថាចំណែនហែងមិនអត់គិតម៉ែអត់គិតអូមិនដែលមានសូមបែកបន្តិចនិយាយមែនណាយល់ទេយល់ទេគេទុកកន្លែងខ្លាញ់ឲ្យយើងណាញោមបានកន្លែងខ្លាញ់ហ្នឹងមិនទៀតអលើករឿងពពុរិស័តម្ដងកាលដែលមាតាបិតារបស់ព្រះអង្គចិត្តត្រូវពោះព្រោះពឹសដាក់ភ្នែកទាំងពីរអ្នកសវណ្ណសាមនោះយេសវណ្ណសាមតាមពិតណាពពុរិស័តនៅឋានសួគ៌នោះទេពីនោះហើយអល់ទៅណាថានៅឋានសួគ៌សុកសុកឯនោះទេយល់ទេប៉ុន្តែអ្នកទាំងពីរនឹងជាអ្នកមានសិលប្រអិនឃើញថាអនាគតរបស់គាត់នឹងខ្លាយជាជនពិការពិការភ្នែកអញ្ចឹងជាអ្នកបួសរស់នៅក្នុងព្រៃនឹងមិនអាចចិញ្ចឹមជីវិតបានទេបើសិនបើអត់ភ្នែកព្រោះទៅជីកដលងជីកអីជីកមើមឈើបេះផ្លែឈើបរិភោគនោះអញ្ចឹងក៏មកប្រាប់អ្នកទាំងពីរនឹងឲ្យរស់នៅដោយប្តីប្រពន្ធធម្មតាដើម្បីឲ្យប្រពន្ធសាត់ចុះមកបដិសន្ធិដើម្បីបម្រើគាត់
ួរថាមានស្អីតាក់ទងគ្នាឯនោះនោះឋានសួគ៌ណាក៏ប៉ុន្តែមនុស្សដែលចង់សន្សំសេចក្តីល្អឲ្យតែឃើញឱកាសសេចក្តីល្អក៏ទៅណាចុះពីឋានសួគ៌មកណាមកធ្វើជាកូនគាត់ដើម្បីបំរើឪពុកម្តាយដែលចាស់ខ្វាក់ភ្នែកកម្មអីនោះជាការស្ម័គ្រចិត្តយល់ទេបើយើងមិនស្ម័គ្រចិត្តពិតជាគិតថាជារឿងកម្មហើយអញពិបាកណាស់អីតែបើគិតថាជាការស្ម័គ្រចិត្តហ្នឹងហើយអញ្ចឹងពាក្យថាជួយកុំត្អូញអាត្មាឃើញសង្គមយើងអ្នកខ្លះបានជួយគេបន្តិចតាំងខ្លួនឯងអ្នកជួយអញជួយទៅយកគុណសម្បត្តិស្អីទៅត្អូញអីអញខំជួយចង់ងាប់ណូហត់ឲ្យត្អូញណាអាណាកពុបទៅហ្នឹងកពុបអាត្អូញហ្នឹងបើយើងត្អូញមិនបាច់ទៅជួយគេទេចឹងបានភាសាសំស្ក្រឹតគេចាពាក្យអ្នកប្រាជ្ញពីដើមមួយថាដើមឈើដែលអាចផ្ដល់ម្លប់ឲ្យគេត្រូវដឹងឲ្យច្បាស់ថាខ្លួនឯងឈួរហាក្ដៅចឹងបាច់ត្អូញទេអញត្រូវក្ដៅអញត្រូវភ្លៀងអញត្រូវខ្យល់អូអត់ដឹងទេខៃឯងទៅផ្ដល់ម្លប់ឲ្យគេអញ្ចឹងបើយើងទៅជួយគេច្បាស់ណាស់ថាវាពិបាកអញ្ចឹងបើពិបាកត្អូញកុំទៅយល់យល់ទេបើចង់បានម្លប់អង្គុយក្រោមទៅកុំឡើងទៅលើបើយើងឡើងទៅដបត្អូញក្ដៅអញ្ចឹងបើតាំងចិត្តជាអ្នកជួយគេកុំត្អូញពេលពិបាកវាអត់សមអត់សមជាអ្នកជួយហ្នឹងអាហ្នឹងទៅរកគុណសម្បត្តិតែមិនមែនទៅជួយទេអាហ្នឹងទៅរកគុណសម្បត្តិអញអញអាហ្នឹងទៅរកមុខតាយល់ទេចង់កន្លែងខ្លាញ់ឲ្យបានអីទៀតឡើយហ្នឹងហើយហ្នឹងហើយអានឹងរឿងគេនិយាយហ្នឹងហើយយើងអត់ប៉ុន្តែលើកមកដើម្បីឲ្យឃ្លៀក្នុងចិត្តហ្នឹងហើយឲ្យវាច្បាស់ចង់ឲ្យសួរយូរហ្នឹងហើយហ្នឹងហើយដល់ពេលយើងគិតត្រូវយើងទៅជាកូនសំណាងទៅវិញឃើញទេរឿងហ្នឹងបន្តមកអញ្ចេះមានភិក្ខុមួយអង្គលោកជាកូនសេដ្ឋីហើយកូនតូលតែមួយក្នុងគ្រួសារកាលទៅចេញទៅបួសម្ដាយពុកនឹងហាមអត់ឲ្យទៅបួសទេតែងវររហូតអាណិតកូនឲ្យកូនទៅបួសនឹងរហូត18ឆ្នាំអត់ដែរមកផ្ទះអត់ហើយដល់សេដ្ឋីទាំងពីរអ្នកហ្នឹងគាត់ចាស់ការគ្រប់គ្រងទ្រព្យសម្បត្តិអីគាត់លែងល្វះអ្នកបំរើក្នុងផ្ទះមានក្មួយមានស្អីស្អីនឹងជាបន្លំយកអស់រហូតគេបន្លំប្លង់ដីប្លង់អីលក់អស់ទាំងផ្ទះនៅទៀតធ្លាក់ខ្លួនជាអ្នកសុំទានភិក្ខុនៅក្នុងក្រុងហ្នឹងដឹងថាគាត់ធ្លាក់ខ្លួនអញ្ចឹងប៉ិនមានអ្នកហ៊ានប្រាប់អីខ្លាចលោកនោះប្រព្រឹត្តធ្វើអត់កើតប៉ិនតែមានពេលមួយមានភិក្ខុមួយអង្គលោកទៅពីក្រុងសាវត្ថីហ្នឹងទៅលោកនៅឯព្រៃនោះជួបអ្នកដំណើរដែលជាភិក្ខុមកពីក្រុងហ្នឹងសួរដំណឹងពីញោមសួរសុខទុក្ខតើសិទ្ធិពីអ្នកប្តីប្រពន្ធឈ្មោះនេះហ្នឹងគាត់យ៉ាងម៉េចដែរគាត់សុខសប្បាយទេភិក្ខុអ្នកដំណើរហ្នឹងថាសួរពីអ្នកផ្សេងទៅកុំសួរពីអ្នកដឹងអីទេខ្ញុំកណាមានរឿងជាមួយអ្នកផ្សេងមានរឿងជាមួយពីអ្នកនោះថាគាត់ពីមុនជាសិទ្ធិមានកូនម្នាក់ទៅបួសចោលគាត់ឥឡូវហ្នឹងអ្នកបំរើអីហ្នឹងបន្លំអស់យកទ្រព្យសម្បត្តិអស់គាត់ខ្លាយខ្លួនជាអ្នកសុំទានហើយ
លោកលឺតំណឹងប៉ុណ្ណឹងលោកស្រក់ទឹកភ្នែកស្រក់ទឹកភ្នែកនឹកអាណិតខ្លួនថាអូអញហើយកាលចេញមកបួសម៉ែហាមដែរឥឡូវចេញមកឥឡូវគាត់ធ្លាក់ខ្លួនដោយសារតែរឿងអញហ្នឹងហ្មងហើយបានទៅខកសួរថាម៉េចបានយំបានជាយំមកពីញោមអូបានសក់បាសកាទាំងពីរហ្នឹងគឺជាឪពុកម្ដាយរបស់ខ្ញុំកណានឹងឯងលោកក៏ចេញពីព្រៃទៅទៅដល់ផ្លូវបែកជា2ផ្លូវបែកជា2គឺថាអញត្រូវទៅសឹកចិញ្ចឹមញោមឬក៏ទៅស្ដាប់ធម៌សិនឬក៏ទៅជួបពួកអាចិតនេះនឹកញោមខ្លាំងណាស់អានឹក18ឆ្នាំហ្នឹងអេ12 18ថ្មច្រឡំទៅបើមិន12ឆ្នាំ18ឆ្នាំរឿងហ្នឹងអានឹកនោះវានឹកហើយប៉ុន្តែខ្លោចចិត្តគឺអាណិតទៅដល់ផ្លូវបែកហ្នឹងចង់ទៅជួបញោមមុនប៉ុន្តែចេះគិតថាមិនមុននឹងសឹកបានស្ដាប់ធម៌ព្រះអង្គម្ដងចឹងណាទៅដល់នោះព្រះអង្គដឹងរឿងពិខុនឹងព្រះអង្គកំពុងសំដាយរឿងផ្សេងឯងដឹងពិខុនឹងមុខសពូនទៅអង្គុយស្ដាប់នៅក្រោយគេមិនជ្រះថ្លាអីក្នុងការមកស្ដាប់ធម៌បដិបត្តិអីទៀតទេព្រះអង្គទៅសឹកទៅចាំម៉ែឪព្រះអង្គអនុគ្រោះណាស់ញាតិញោមព្រះអង្គបដូរប្រធានបទពីសំដាយសច្ចធម៌ធម្មតានឹងមកសំដាយពីកតញ្ញូតាវិញហើយបានព្រះអង្គលើកពាក្យជាកន្លឹះថាមនាលពិខុទាំងឡាយសូមបីតែភិក្ខុក៏អាចចិញ្ចឹមមេដាបៃតាបានដែរអ្នកលោកលឺតាមអាម៉ាត់ប៉ុណ្ណឹងលោកថាអូប៉ណ្ណេះមានផ្លូវមិនបាច់សឹកទេអាចនៅជាលោកហ្នឹងក៏ចិញ្ចឹមមេដាបៃតាបានដែរបានព្រះអង្គលើកឡើងពីរឿងសវណ្ណសាមអ្ហ្នឹងក្រោយមកបានលើកទេពេលហ្នឹងមិនតន់លើកទេនៅពេលដែលលោកបានគន្លឹះជាសញ្ញាភ្លើងខៀវពីប្រពុតមកថាសូមបីតែអ្នកបួសជាភិក្ខុនឹងក៏អាចទំនុកបំរុងមេដាបិតាដោយបច្ច័យ4បានដែរលោកឈប់សឹកលោកទៅបាត់បាទប៉ុន្មានទៅបាត់បាទទៅជួបញោមសិនទៅឈរពីមុខនឹងគាត់នៅសិយាផ្ទះគេពុកម្ដាយនឹងនៅសិយាផ្ទះគេពីអ្នកនឹងគាត់ភ្នែកមិនសូវភ្លឺផងដឹងគាត់និយាយថាម៉េចឯងលោកចាស់អើយមិនទៅមុខទៀតទៅកណាក៏អ្នកសុំគេដែរអត់មានអីដាក់ទេខោអាវលឹងរយេរយាយអស់សិទ្ធីធ្លាក់ខ្លួនលោកអត់ទៅណានៅទៅឈរហ្នឹងលោកស្រក់ទឹកភ្នែកនិយាយក៏មិនចេញដែរឃើញញោមដល់ថ្នាក់ហ្នឹងហ៎ដល់ពេលអត់ទៅចឹងទៅនិយាយថាហេពុកវាលោកអត់ទៅណាទៅតិចកូនយើងទៅជួតាំងបួសឡើងជាង10ឆ្នាំមានដែរជួបផងតើមើលចិត្តទៅមើលទៅបានដឹងថាអូលោកកូនមែនក៏យំអោបគ្នានឹងដែរបានលោកថាពីថ្ងៃហ្នឹងទៅញោមឈប់ដើរសុំគេទៅភិរិយនេះទុកឲ្យអាត្មាលោកទៅបានបាទឲ្យលោកញោមលោកឆាន់ណាបិណ្ឌចង្ហាន់មកចឹងទៅយកមកឲ្យញោមឆាន់សិនបានទុកបិណ្ឌខ្លួនគេខ្លួនបានខ្លួនអត់ណាលោកញោមលោកពិសាហើយអាសម្ពុតដែលពុកម្ដាយស្លៀកហ្នឹងអាណាចាស់ចាស់លោកទៅបាន់បាទទៅដើរបាំងស្គលបាទថ្មីថ្មីមកដេឲ្យពុកម្ដាយស្លៀកលោកយកអាចាស់ចាស់របស់ខ្ញុំទៅដេចលក់ប្រើខ្លួនឯងជាជីវរតែអំពើល្អទេប៉ុន្តែមនុស្សមិនយល់គេតេជេតេះឌីលោកពេលនឹងថឹងលោកនេះជាប់ពាក់ព័ន្ធជាមួយកុហកបួសមិនចំបួសចឹងមនុស្សចាំថាសម័យណាក៏មានដែរញោមយល់ទេយល់ទេនឹងអញ្ចឹងបើគេថាទៅថាតាំងពីសម័យព្រះម៉េះអាមនុស្សថាហ្នឹងដល់គេនិយាយដើមមិនអស់ចិត្តវាលឺទៅដល់ភិក្ខុផ្សេងគ្នានឹងភិក្ខុនោះក៏គ្មានដឹងខ្យល់អីដែរភិក្ខុខ្លះនោះ
លោកនេះមកបួសមិនចង់បួសទៅពាក់ព័ន្ធអីជាមួយបសក់ហ្នឹងអញ្ចឹងព្រះអង្គឲ្យគេទៅហៅភិក្ខុនឹងមកព្រះអង្គជ្រាបអស់ហើយប៉ុន្តែសួរដើម្បីបញ្ជាក់មុខភិក្ខុទាំងអស់ហ្នឹងព្រះអង្គថាមនាលភិក្ខុឮថាអ្នកឯងជាប់ពាក់ព័ន្ធជាមួយកុហកបੰបាតឲ្យកុហកបាំងស្គលបានសម្ពួតមកក៏ឲ្យកុហកចឹងមែនឬថាក្រាបទូព្រះអង្គចឹងមែនហើយបានព្រះអង្គសួរថាតើកុហកនោះត្រូវជាអ្វីនឹងអ្នកថាគាត់ទាំងពីរនឹងត្រូវជាឪពុកម្ដាយបង្កើតរបស់ខ្ញុំព្រះអង្គបានព្រះសម្មាសម្ពុទ្ធព្រះអង្គថាសាធុសាធុសាធុភិក្ខុអ្នកបានដើរត្រូវតាមផ្លូវរបស់សប្បុរសហើយសូមបីតថាគតកាលពីនៅជាមហាបុរសប្រព្រឹត្តសន្សំបារមីនឹងក៏ធ្លាប់ធ្វើផ្លូវនឹងដែរបានព្រះអង្គលើករឿងសមណសាមិញហ្នឹងថាកូនដែលចុះទៅបរិសន្ធិព្រាមទាំងពីររហូតដល់ពេលឪពុកម្ដាយខ្វាក់ភ្នែកទៅណាមកណាដាក់ឪពុកម្ដាយមកខាងរែកទៅឃើញកណូគេគូហ៎ឃើញហ៎ហ្នឹងហើយថាហ្នឹងហើយតថាគតក៏ធ្លាប់ធ្វើរឿងនឹងដែរហើយបានព្រះអង្គបញ្ញត្តិវិន័យថាបើមានភិក្ខុណាមួយបំរើចិញ្ចឹមមាតាបិតាហាក់ព្រះអង្គមិនហាមអ្នកស្រុកទេអ្នកស្រុកគេត្រូវជេរគេត្រូវអីរបស់គេហាមគេមិនបានទេណាប៉ិនព្រះអង្គហាមតែភិក្ខុសាមណេរឧទាហរណ៍ថាព្រះអង្គគ្រូសរោនឹងលោកចិញ្ចឹមមាតាបិតារបស់លោកហើយអាត្មាទៅតេះទីលោកអាត្មានឹងត្រូវទោសយល់ទេត្រូវទោសត្របាត់ទុគាត់នឹងអាបាត់នឹងបើមិនលះទេធ្លាក់នរោបានណាមានន័យថាចិត្តយើងវាចង្អៀតណាចិត្តអាក្រក់ណាព្រះអង្គសរសើរភិក្ខុចិញ្ចឹមមាតាបិតាហើយបើលោកចិញ្ចឹមមាតាបិតាភិក្ខុណាផ្សេងចំណែនទៅពោលទោសលោកភិក្ខុអ្នកពោលទោសនឹងឯងត្រូវអាបាត់ទុគាត់យល់ទេយល់ថាម៉េចនឹងហើយសរុបមកញោមចំកន្លែងខ្លាញ់ហើយអីទេណាមានអីទៀតទេណាយើងមកមែនហ្នឹងហើយហ្នឹងហើយយើងអាចនឹករលឹកមកវិញសប្បាយចិត្តសារឡើងវិញថាយើងបានធ្វើបាទអាបាត់ហ្នឹងឯងអាបាត់របស់លោកបងអាបាត់ទាំងអស់វាស្រាលមាន5ហ្នឹងណាអាស្រាលមិនបាន5អាធ្ងន់2អាសម្ដាអាបាត់ដែលសម្ដែងបានមាន5ដែលចាំបាច់ត្រូវធ្វើកម្មមាន1ត្រូវសឹកចេញមាន1ទាំងអស់មាន7ហ្នឹងបរាជិកបានសឹកចេញហ្នឹងប្រាជ្ញាសឹកចេញបើសង្ឃេតិសេះអានឹងសង្ឃត្រូវធ្វើកម្មគឺដកតនកម្មអីចឹងទៅពុតមានណាត់ហើយនឹងអភិនកម្មអីចឹងទៅហើយ5ទៀតសំដែងចេញមានទុកគាត់ទុកភាសិតមានបាចតយៈនិសកិយបាចតយៈថលចៃអា5ហ្នឹងត្រូវហើយត្រូវទៅសំដែងចេញមានតែទលៀតតដាងទោសឧទាហរណ៍ឧទាហរណ៍ថាមកអញ្ចឹងទៅម៉ាអត់សង្រួមអគុយក្នុងផ្ទះតាមពិតត្រូវសង្រួមបើអត់សង្រួមកលេសកលាតកលេសកលាតកលីងកលែងខ្លួនអីចឹងទៅមើលថាអូត្រូវបាត់ទុគាត់ហ្នឹងណានៅក្នុងសខាយវត្តអញ្ចឹងពេលទៅដល់កលែងវិញត្រូវចូលទៅរោភិក្ខុណាមួយសារភាពថាខ្ញុំកណាអត់បានគោរពតាមសខាវត្តនេះឥឡូវខ្ញុំកណាដឹងខុសហើយខ្ញុំណាមកសម្ដែងចេញក៏ធ្វើកម្មវិធីសម្ដែងតាម
ហើយដោយតាំងចិត្តថាឈប់ធ្វើអញ្ចឹងទៀតអាបាត់តូចតូចអាបាត់ជ្រៀងអាបាត់ស្អីស្អីបាត់តូចតូចទេហ្នឹងហើយប៉ុន្តែគេឃើញលោកជ្រៀងដោយលោកត្រូវបារាជើកអញ្ចឹងជ្រៀងឲ្យស្ដាប់ជ្រៀងស្មើគ្នាបើមិនជ្រៀងអញ្ចឹងបានថាដោយអាត្មាធ្លាប់ប្រាប់ញាតិញោមនៅវត្តអាត្មាតាំងពីធ្វើដំបូងណាតាហ៊ានយកបាសមកដាក់ក្នុងវត្តអាត្មារំណាអាបាត់រំអាបាត់ជ្រៀងអាបាត់ស្ដាប់ស្មើគ្នាតោះនឹងស្មើគ្នាណាស្មើតែគ្នាប៉ុន្តែយើងអ្នកថាទេបើលោកស្ដាប់ចម្រៀងអត់អីបើឃើញលោកច្រៀងបើចោលលោកមើលគេរំអត់អីលោកឡើងរំខ្លួនឯងបើចោលថាតាមពិតស្មើគ្នាអាបាត់ណាអាបាត់ស្មើគ្នាទេនឹងជ្រុលរំបណ្ដោយបើថាបបានបាបអឺវាឆ្អាបមាត់តែមកទៅចឹងបានស្មើថាវត្តដែលស្មើធ្វើគ្មានសំឡេងចម្រៀងបាសកត្រឹមកត្រឹមទេស្អីស្អីក៏អត់ដែររឿងពំពល់មនុស្សហ្នឹងបើញាតិញោមនៅតែចង់យកមកដាក់អាត្មាសុំមកវងផងនឹងឲ្យថ្វាយគុំទៀតទៅអូវាសំមុខអាខ្សែបុណ្យញាតិញោមអាហ្នឹងយល់ហ៎ហ្នឹងហើយហើយមានតែប៉ុណ្ណេះសុខាខ្លះដាក់បាសប៉ុណ្ណាណៃពេលបុណ្យឥឡូវទៅចឹងអស់ហើយហ្នឹងមានអីទៀតទេហ្វ្រីឲ្យតិចទៀតអើអិចត្រាឲ្យតិចទៀតបងតើតើបានលើតយោងយកណាគាត់មានសធាជ្រះខ្លាំងណាស់គាត់បានឃើញតលថាប្រសងខ្មែរយើងមកចឹងតែលោកអាចបាក់ឡើងទៅនិមន្តបុព្វបុរសតើឲ្យលោកថាតើដាច់អាចបាក់ទៅគាត់ថាបាក់ទៅគាត់រឿងលោកបាក់ឡានបាក់អីហ្នឹងហ៎បើយើងមើលនៅក្នុងវិន័យมันមានឃើញការហាមអីទេពីព្រោះកាលនោះវាអត់ទាន់មានឡានចឹងណាអឺវាស្រេចតែលើការប្រកាន់របស់មនុស្សឯងសូមអធិស្ឋានអ្នកស្ដាប់តាមផេកផងលើសំឡេងហ្នឹងក្មេងៗនេះយើងគួរអធិស្ឋានក្មេងៗគាត់តែប៉ុណ្ណាអានឹងត្រូវអត់ធ្មត់ត្រូវទទួលស្គាល់ការពិតដែរអត់ខឹងក្មេងមើលខ្លួនឯងមិនដែរក្មេងមែនទេហ្នឹងអឺយានផ្សេងផ្សេងដូចជាទូកដូចអីវាស្រេចលើការប្រកាន់របស់មនុស្សហេបើនៅស្រុកអាត្មាឯណោះអាត្មាធ្លាប់បើកកណូតបើកអីដែរហ្នឹងប៉ិនញាតិញោមគាត់អត់ប្រកាន់ទេហើយបើសិនជាគិតតាមវិន័យមិនដឹងគិតតាមអីពីព្រោះអីទូកព្រះអង្គឲ្យអមតាពេលឆ្លងទឹកអីព្រះអង្គឲ្យអំទូកអំកបូនអីមានតែហ្នឹងអាអំទូកបានបាត់អីមានស្អីទៅដាក់កម្លាំងម៉ាស៊ីនអាត្មាកាត់ចកូតទៅប្រយប៉ុនដុល្លារនេះវានៅលើកាន់នៅលើយើងប្រកាន់នេះតែយើងប្រកាន់អត់បានយាយអាត្មាមិនកាត់ដោយសារអីសម័យព្រះវាអត់ឡានវិន័យកើតដោយសារធ្វើខុសហើយព្រះអង្គបញ្ញត្តិដូចជាយានព្រះអង្គអត់ឲ្យជិះទេយានប៉ុន្តែយានកាលនោះដែលមិនឲ្យជិះដោយសារយានហ្នឹងទឹមគោទឹមក្របីទឹមសេះមនុស្សអូសវាជាការកេងប្រវ័ញ្ចកម្លាំងរបស់គេយល់ទេហើយដល់ទូកយានតែតែអាហ្នឹងយានទឹកអំខ្លួនឯងហ្នឹងហើយអេឡានយើងដឹងទៅកាត់ថាម៉េចនេះដល់ទូរស័ព្ទដូចស្អីស្អីនេះខ្វះឯអ្នកសួរអាត្មាលោកប្រើទូរស័ព្ទមិនដឹងស្អីទេ
ម៉ែថាបើម្រងធ្លាក់នរុអត់ទូរស័ព្ទធ្លាក់ទេណាជនលោកសម័យព្រះមានទូរស័ព្ទធ្លាក់នរុរបស់កកទូរស័ព្ទគ្មានទោសទេទោសនៅក្នុងចិត្តហើយបើសិនជាអត់មានអានឹងតែចិត្តអាក្រក់វាអាក្រក់ហើយអាត្មាគេសភា VOA គេសភាអាត្មាលេងទេមកដឹកគុណលោកគួរប្រើទូរស័ព្ទអត់ហើយអាត្មាកំពុងសភាតាមទូរស័ព្ទអាត្មាសួរទៅវិញញោមបើអាត្មាមិនប្រើទូរស័ព្ទញោមឯងលឺអាត្មានិយាយហែយ៉ាប់ហ្មងចាប់ហ្មងទូរស័ព្ទវាគ្មានទោសហែដោយកបិតមួយចឹងញោមបើញោមយកមកហាន់បន្លែវាមានទៅស្អីជួយបងញោមយកទៅចាក់គេយល់ហ៎មានតោសស្អីនៅក្នុងអាហ្នឹងតោសនៅក្នុងការប្រើរបស់យើងតាមែនឬក៏មិនមែនហ្នឹងហើយដូចឡានដូចអីចឹងបើយើងកាត់ជាបាត់តាមចន្លោះស្រុកឲ្យវាបើកងាវងាវងាវអាហ្នឹងគឺវាពាក់ព័ន្ធរឿងឆ្កាដៃឆ្កាជើងទេបើកាត់អាហ្នឹងកាត់ទៅតែបើតួឡានហ្នឹងហ្មងថាខុសអីអត់មែនឃើញខុសអីប៉ិនអាត្មាវាខ្ជិលបើកអាត្មាខ្ជិលបើកមិនអាត្មាខ្លាចខុសវិន័យទេអាត្មាខ្លាចបើកទៅបុកគេទៅមានរឿងពិបាកចេះវិញទេមែនទេតែល្បីចឹងគិតប៉ុណ្ណឹងទៅណាប៉ុណ្ណឹងចាស់បាទចាំជួបគ្នាថ្ងៃក្រោយទៀតបាទសូមអនុមោទនាតាមម៉េចមានម្នាក់ចង់ជួបសួរទេចឹងសួរតិចទៀតហានទៀតមកចូលចូលចិត្តមួយជាបឋមកណាសូមថ្វាយបង្គំលោកម្ចាស់គ្រូទាំងពីរបងកណាមានចង្អល់សួរមួយចង្អល់យូរអត់ហ៊ានសួរកណាមានដូចថាមានចំណងគេហៅចំណង5ប្រការចំណងរឿងកូនចៅហ្នឹងលោកម្ចាស់គ្រូទៅណាបង្កើតនៅតែមើលកូនឯងកូនហ្នឹងឯងហើយដល់អញ្ចឹងទៅពួកមានអារម្មណ៍ទេថាពិបាកដែរក្នុងចិត្តដែលហកកូនកណានៅមានគ្នាមានជំងឺមានអីណាប្រចាំកាយហើយរងឯងនៅកំពុងម្ដាយនៅស្រុកខ្មែរដែរប៉ុន្តែមិនស្អាតបានទៅលេងក៏ដល់ឆៃដល់អញ្ចឹងទៅដូចជាពិបាកក្នុងចិត្តដែរហើយកណាចង់ស្វើលោកម្ចាស់គ្រូឲ្យបកស្រាយនឹងចំណល់ក្នុងចិត្តដែរកណាមានយូរមកណាសំអប់ប៉ុនលោកម្ចាស់ទៅសួរថាម៉េចធ្វើម៉េចក៏មកវាតបប្រមល់ពេកអញ្ចឹងឯងតបប្រមល់ហ្នឹងឯងកូនហ្នឹងឯងបញ្ហាជំងឺទៅកូននឹងអត់ទីចាំកាយប្តីនៅក៏ឈឺអញ្ចឹងចាំទៅស្រែងទៅឲ្យពុកអត់ទៅរួចរឿងហ្នឹងវាបើមិនពិបាកទៅចម្លែកបើដល់ថ្នាក់ហ្នឹងហើយណាយល់ទេមួយក្នុងនាមយើងជាពុទ្ធជនហើយយើងជួបរឿងអញ្ចឹងហើយយើងបែរជាអត់ពិបាកចិត្តអានឹងចម្លែកទេមែនទេហើយបើពិបាកអានឹងត្រូវហើយព្រោះចិត្តយើងវានៅមានរបួសអញ្ចឹងបានព្រះអង្គឧទាហរណ៍ថាដៃបើវាអត់ដំបៅទេលោកទៅក្នុងឆ្នាំពឹសវាអត់ឆ្លងឆ្នាំពឹសចូលទេ
តែបើដៃនឹងមានតម្រូវឲ្យដាក់ក្នុងឆ្នាំពឹសវាឆ្លងហើយអញ្ចឹងរឿងកង្វល់ទាំងអស់ដូចឆ្នាំពឹសយ៉ាងកូនឈឺប្តីឈឺអាហ្នឹងសិតតែឲ្យដៃយើងដូចជាដៃដែលមានតម្រូវមានន័យថាកិលេសក្នុងចិត្តយើងវាមានលោភៈទោសៈហ្នឹងវាមានអញ្ចឹងអញ្ចឹងតែវាយើងនៅក្នុងហ្នឹងវាឆ្លងអញ្ចឹងអត់មានអីចម្លែកទេពួកចិត្តយើងវាអត់តន់ជាចិត្តយើងវាមានរោបោះអញ្ចឹងវាមានតែរោវិធីព្យាបាទហើយវិធីព្យាបាលយើងមើលសពថ្ងៃដូចម៉េចនិយាយអញ្ចឹងថានិយាយពីបារមីអ្នកខ្លាំងប្រកែច្រើនណាស់មែនទេប៉ុន្តែអាចមកព្យាបាលជំងឺនឹងបានទេអត់ទេពីព្រោះអីជំងឺនេះវាផលិតចេញពីចិត្តរបស់យើងផលិតចេញពីចិត្តរបស់យើងកូនឈឺគឺជាអារម្មណ៍ខាងក្រៅប៉ុន្តែចិត្តរបស់យើងនឹងវានៅជាប់ជាមួយនឹងជាមួយរស់នឹងអញ្ចឹងបានវាទៅជាតបប្រមល់ដោយសារយើងចង់បដូររបស់ជំនួសឧទាហរណ៍ឥឡូវថាចង់ទៅលេងម៉ែឪប្របាក់ទៅចង់ទៅនេះទៅនោះដូចគេដូចឯងប្របាក់នៅអញ្ចឹងថ្មឲ្យកន្លឹះងាយងាយថាយើងគិតឲ្យ positive វិញណានៅស្រុកនេះអាត្មាមិនដឹងថាស្ថានភាពបងរស់មិនខ្មិចណាយើងនៅមើលអញ្ចឹងយើងមានប្រាក់ឧបត្ថម្ភអីសម្រាប់គ្រួសារដែរអត់ទេឬកូនឈឺអីចឹងមានហ្នឹងហើយរដ្ឋគេជួយឧបត្ថម្ភមើលការគ្រប់គ្រងគ្រួសារមើលកូនការខែរហ្នឹងហើយប្រាក់ខែបាននៅហ្នឹងតែម្ដងហ្នឹងហើយត្រូវបើយើងគិតបន្តិចទៀតវាយខ្លួនឯងមួយថ្មងទៀតទៅវាយមួយថ្មងទៀតថាឧទាហរណ៍ថាកូនឈឺប្តីឈឺមើលប្តីអត់ប្រាក់ខែហើយខ្លួនឯងចាំបាច់ត្រូវទៅធ្វើការឆ្ងាយផងមកមើលប្តីមើលកូនផងតើពិបាកប៉ុណ្ណាឧទាហរណ៍អញ្ចឹងណាសាក់វាយខ្លួនឯងមួយថ្មងទៀតប៉ុណ្ណឹងមើលវាយដោយគិតទេណាកាន់គិតថាឈឺមែនតែអញមានឱកាសមើលចុះបាទឈឺនេះអត់មានឱកាសមើលត្រូវតរស៊ីឆ្ងាយកូនឈឺនោះណែឧទាហរណ៍អានឹងពិបាកជាងនៅនឹងទៀតមែនទេតែណាដូចថាតែណាតាកណាដូចតកងខ្លួនឯងដូចខ្ញុំអាចបាក់ឡាបានត្រូវហើយម្លោះហើយចាំឥឡូវគិតវាយមួយថ្មងទៀតថាដាក់មួយថ្មងទៀតថាឥឡូវកូនឈឺប្តីឈឺបើអត់កើតអញនៅបើកើតចុះបើអញបើអត់កើតទាំងអស់គ្នាហ្នឹងហ่ะសំនាងអញនៅបើកើតឃើញនៅសំនាងហ៎រស់សំនាងខ្លួនឯងឲ្យឃើញមានន័យថាយើងនៅមានសំនាងត្រូវយកវាមកប្រើឲ្យបានយល់ទេយល់យល់តិចតិចហ៎រៀនគិតជា positive ហ្នឹងហ่ะតិចតិចតាមពិតយើងនៅមានសំនាងច្រើនណាសំនាងជាងគេយេប៉ុន្តែបើយើងអត់ចេះកាយវាមកទេយើងយករឿងអន់ចិត្តយកមកបិទសំនាងរបស់យើងហ្នឹងហើយកណ្ដាលទទួលស្គាល់ថាកណ្ដាលមានអារម្មណ៍ថាវាស្នាខ្លួនឯងយកអត់ល្អទៅគេហ្នឹងហើយឈប់ប្រៀបធៀបជាមួយគេយូប្រៀបធៀបបើប្រៀបធៀបរឿងខ្លួនឯងកុំប្រៀបធៀបជាមួយគេ
កាលណាប្រៀបធៀបជាមួយគេយើងរកសេចក្តីសុខអត់ឃើញទេដោយអាត្មាអញ្ចឹងបើអាត្មាប្រៀបធៀបឲ្យអន់ចិត្តអន់ចិត្តឥឡូវអន់ឥឡូវនឹងមិត្តភក្តិឯងអាយុខ្សែផ្លាយដូចគ្នាគេមានកូនមានប្រពន្ធអស់ទៅហើយឯងអើយដឹងនៅទីណាទេអត់ចិត្តភ្លាមមែនទេខ្លះនោះគេមិនមែនធ្វើមានពូនមានប្រពន្ធគេមានផ្ទះគេមានសំបែងគេមាន business ឯងដឹងទៅទីណាសឹកពេលនេះមិនដឹងរកជាប់កាប់នៅទីណាទេអានេះបើគិតឲ្យអន់ចិត្តអន់ភ្លាមតែឥឡូវនេះទៀងមិនទៀនទៀនចិត្តទីឪពុកម្ដាយកណានៅស្រុកខ្មែរនៅកណានៅនេះហើយបងប្អូនកណានៅស្រុកខ្មែរកណាទៀនទៀហោថាខ្ញុំកណាមានសំណាងជាងឪពុកម្ដាយហើយនិងបងប្អូននៅស្រុកខ្មែរជាងកណាកណានេះមានសំណាងជាងគេព្រោះថានៅនេះដូចថាការឈឺស្កាត់អីក៏មានប៉ែតដូចថាល្អល្អមើលយើងហើយបងប្អូនកណាឪពុកម្ដាយកណានៅស្រុកខ្មែរគាត់ជួយស្កាត់អីប្របាក់ប៉ែតហ្នឹងកណាលោកឧទាហរណ៍ពីខ្លួនកណាដែរហើយនឹងបងប្អូនកណានៅស្រុកខ្មែរដែរហ្នឹងជួនកាលលើកឧទាហរណ៍អញ្ចឹងដូចយើងរំសាយចិត្តដែរអត់សូវទៅថាមានអារម្មណ៍ថាទៅថាអត់សូវមានអារម្មណ៍ទៅថាតក់ចិត្តទៅថាបងប្អូនកណាគេមានកូនមានប្តីគេឬថាជានីអញ្ចឹងចិត្តចឹងបញ្ហាទាំងអស់មិនមែនកូនឈឺមិនមែនប្តីឈឺបញ្ហាគឺចិត្តរបស់យើងយល់ទេបញ្ហាធំមែនទែនគឺចិត្តរបស់យើងធ្លាប់ស្ទះចរាចរណ៍ហ៎បើយើងប្រញាប់ស្ទះសាហ៎តែបើយើងថាអូខេបន្តិចទៀតវាទៅហ៎ស្រួលហ៎យេប៉ុន្តែប្រញាប់ឬអត់ចិត្តយើងទេអាឡានវានៅតែចាប់យើងឯណាទៅលើកឡានរួមឡានគេកើតអាត្មាមានបងប្អូនគាត់នៅអាមេរិកហ៎គាត់ថាកាលពីមុនស្ដាប់អាត្មាហ្នឹងទៅដល់ផ្ទះមើលមុខខ្ញុំត្រង់ឲ្យមួយប្តីមួយពន្ធហ្នឹងដោយសារអីទៅធ្វើនៅ LA វាឆ្ងាយពី Long Beach ហ៎បើកឡានម៉ោង2ម៉ោងមិនដល់ហើយដល់ពេលមកស្ទះនេះវាចាំអាផ្លូវស្ទះណាមួយបន្ទុកការងារណាមួយអាស្ទះចរាចរណ៍ហ្នឹងវាមិនមែនត្រឹម stress ទេវាទៅជា depression ឃើញទេដល់ទៅវាតឹងវាតែងខ្លាំងពេកមកដល់ផ្ទះប៉ះមាត់ប៉ះសម្ដីមួយប្រពន្ធបែកផ្លូវដល់គាត់បានឌីសអាត្មាតែហ្នឹងប្រើឌីសទៅស្ដាប់ហ្នឹងមានឌីសមេរៀនមានឌីសទេតាមប៉ុនដល់ពេលគាត់បើកឡានអត់ស្ទះចរាចរណ៍គាត់ចាក់អដេញទេតាមបនធម្មតាជាស្ដាប់ចឹងទៅដល់ពេលស្ទះចរាចរណ៍គាត់មានបិចមួយសភៅមួយគាត់ចម្លងមេរៀនហើយស្ទះទៅចរងហើយស្ទះទៅចម្លងមេរៀនគាត់រីឡាក់សគេកាល់ទៅបន្តិចទៅគេកាល់ទៅបន្តិចទៅគាត់ដល់ចឹងដំណើរនៅតែដដែលអង្កលខឹងហើយនៅអត់ខឹងនៅម៉ោងប៉ុណ្ណឹងដែរវាមានខឹងស្រាប់តែម៉ោងនឹងលឿនជាងហើយពេលអត់ខឹងវាយឺតជាងណូដំណើរជីវិតហ្នឹងគឺអញ្ចឹងបខំវាអត់បានទេទទួលស្គាល់ការពិតទៅជីវិតហ្នឹងសុខតែអង្គុយអញ្ចឹងតិចទៅឈឺបាត់ជើងតូចមែនទេឬក៏វាឈឺអាធំ
ប៉ិនបើវាមុនឈឺយើងខាងទៅឆ្ងាយចូលប្រគល់ទៅហើយចេញវាមិនរួចទៅប្រឹងមិនវាមិនចេញវាអត់តាន់ដល់ពេលវាអត់ចេញទេមែនអត់មែនអត់មានតែរងចាំវាបើវាអូចអូចមកឆ្លត់ទៅប្រគល់ទៅហ្នឹងហើយអើហើយបើថាវាមិនតាន់ដល់ពេលវាទេនិយាយថាអីត្រូវជិះឡាន5ម៉ោងទៅហើយបើវាអត់កុនទៅមិនកើតមែនមែនហ្នឹងហើយហ្នឹងដូចលើកមិញឧទាហរណ៍ងាយងាយលើកកន្លែងណាដែលនៅជាគុណសម្បត្តិលើកតែមកខ្លួនយើងណាមានគុណសម្បត្តិច្រើនណាតែយើងអត់ចេះរកគុណសម្បត្តិខ្លួនឯងរឿងខាងក្រៅនោះមនុស្សមកសម្លាប់ខ្លួនឯងមនុស្សចេះមនុស្សខ្លះហោទៅសម្លាប់ខ្លួនឧទាហរណ៍ថាមនុស្សនឹងខ្លាចពស់កំពុងទៅរកសម្លាប់ខ្លួនគេយកពស់ទៅជុលហើភ័យតាមពិតក៏រកស្លាប់នោះរកអាណាស្រួលបំផុតឲ្យស្លាប់បាទអាណាឈឺគាត់មិនហ៊ានទេណាមានន័យថាគាត់នៅតែខ្លាចគាត់នៅតែស្អីចឹងតែគាត់រកដំណោះស្រាយវាអត់ឃើញដោយថាទៅរកផ្លូវដល់ហ្នឹងហើយក៏រកកន្លែងបត់អត់ឃើញចង់ទៅបុកទៅលុះទីជាងតែហ្មងណាឧទាហរណ៍នេះមកពីព្រីស្បិនថ្ងៃហ្នឹងគាត់ចង់ទៅភ្នំតកោពួកវាស្ដាប់គ្នាច្រឡំអូណៃណៃអូច្រឡំនឹងវែងទៅថាថ្ងៃហ្នឹងគាត់ទៅភ្នំតកោទេអីអាត្មាថាអាត្មាតនេតលថ្ងៃអាទិត្យបញ្ជូនញោមស្រីទៅបានឥឡូវខុសបំណងអត់បំណងថាមកទៅភ្នំតកោថ្ងៃសៅរ៍បានមកថាថាថ្ងៃសៅរ៍ថាជាប់ហើយអញ្ចឹងបើគាត់ដាក់ទៅជាប់អីក៏សួរថាទៅទេសនាបើគាត់ចង់មកស្ដាប់ទេសនាដែរកើតទុកអត់កើតទុកអត់អត់ទេតែបើនៅតែប្រកាន់ទៅអញថាទៅនោះសោះមកចេញនេះស្គយអានោះវាមានស្អីកម្មវិធីនៅតែដដែលវាបន្ថែមតែកើតទុកហ្នឹងបើយើង let it go ទៅអះបានស្ដាប់ធូរក៏ចំណេញមួយយ៉ាងដែរស្គាល់បងប្អូននឹងនងហើយស្អីក៏ដោយនៅលើការគិតបើយើងគិតឲ្យធូរធូរដូចស្មើលើករឿងបាត់សេះដែរលឺហ៎ញញុំដែរស្ដាប់រឿងបាត់សេះហ៎សម័យរដ្ឋកម្ពុជាតានឹងគាត់រត់អតេសេះគាត់រត់ឈ្នួលរត់អតេសេះគាត់លែងសេះឲ្យស៊ីសេះនោះវាចូលព្រៃបាត់ទៅគាត់យំចូលគាត់មានស្អីគាត់ចាំឆ្នាំងគាត់តែដោយសារសេះញីនឹងមួយនោះបានតែ2 3ថ្ងៃគឺបានប្តីមួយមកសេះញីនោះសេះសមួយស្អាតមកពីព្រៃមកថាគាត់អូយអូឥឡូវជិះឃើញអូហើយអន់របស់គាត់ណាអាមុននោះគាត់អន់ដល់បានសេះសនឹងមកគាត់អគាត់ថាអូសេះញីអញនឹងឆ្លាតណាគុំតាបានវាចូលទៅគុំអីមិនបានប្តីវាមកនឹងមួយទៀតហ្នឹងអាចចេះរកប្តីខ្លួនឯងមែនទេប៉ិនដល់កូនគាត់ទៅទៅតែជំទង់ឃើញសេះសវាស្អាតរៀនជិះសេះហ្នឹងដល់រៀនជិះទៅវាធ្លាក់បាក់ជើងទៅគាត់ខឹងទៀតហើយគាត់ថាគុំតាអាសេះសចង្រៃហ្នឹងមកកូនអញមិនបាក់ជើងទេអញ្ចឹងអមផ្លែណាឥឡូវអន់ទៀតបាត់ហើយបាក់ជើងកូនបាត់ហើយគាត់ជួនពេលនោះគេរើសទៅហ៊ានរើសទៅហ៊ានមនុស្សមានកាយសម្បទាល្អឬក៏មិនមែនជាសត្វសាលាគេចាប់ទៅទៅហ៊ានមនុស្សពីកាគេអត់ចាប់ទេគាត់ថាគុំតែបានកូនបាក់ជើងមិនបីទៅទៅហ៊ានងាប់បាត់អស់ហើយពេញក្លោ
អាលសួរថាស្អីដែលល្អពិតហើយស្អីដែលតែអាក្រក់ពិតវានៅលើចិត្តដែលយើងគិតមែនទេឥឡូវអាត្មាឲ្យដឹងថាតើសុខភាពរបស់យើងនេះចាស់និយាយថាខ្លួនរស់របស់កើតស្អីក៏ដោយខ្លួនរស់របស់វាកើតមានសុខភាពល្អឥឡូវទាំងអស់គ្នាមកអោយឧទាហរណ៍មួយញាតញោមទៅក្នុងព្រៃម្នាក់ឯងម្នាក់ឯងទៅក្នុងព្រៃស្រាប់តែដើរដើរទៅជួបមាសមកមកតោនមាសឬក៏ពេជ្រម្លាំងអាស្អីទៅថ្លៃជាងគេហ្នឹងណាមានយៈគេឲ្យពេជ្រមកកេះឲ្យយើងមកធ្វើជាមីលីនែហ្មងណាពេលមកវិញណាប៉ិនគេសុំដូររបស់ម្យ៉ាងគេកាត់យកក្បាលយើងគេឲ្យពេជ្រម្លាំងយើងពងសួរហ្នឹងណាយើងនៅក្នុងព្រៃម្នាក់ឯងឲ្យជួបយកគេឲ្យពេជ្រម្លាំងហ្នឹងគេឲ្យមែនមិនបឆោតទេណាឲ្យមែនដូរគ្នាពេជ្រដល់ដៃដាច់ក្បាលអត់ដូរទេនឹងហើយឥឡូវពេជ្រម្លាំងនឹងជីវិតយើងនឹងសម្រាប់យើងណាស្អីដែលថ្លៃជាងជីវិតនេះឯងដល់មនុស្សអត់ចេះដាក់ឧទាហរណ៍អញ្ចឹងខណៈបាត់នេះបាត់នោះបន្តិចសម្រាប់ខ្លួនគេក៏អត់ចេះដាក់ឧទាហរណ៍អញ្ចឹងយល់ទេបាត់របស់នេះគេក្បត់ចិត្តបន្តិចអីបន្តិចតាំងសម្រាប់ខ្លួនណាជាពិសេសរឿងស្នេហាហ្នឹងមកជើងថ្ងៃមុនមិនចងកមួយយើងនៅឯណាហ្នឹងហើយហ្នឹងរឿងស្នេហាហ្នឹងហើយមិនយើងមិនចេះសើចចំអកអីទេក៏ប៉ុន្តែអាហារផ្លូវចិត្តនេះវាអត់មានណាអត់មានអ្នកផ្ដល់យោបល់អត់មានអ្នកអញ្ចឹងងឹតឈឹងគិតទៅងឹតឈឹងមានតែងប់ហ្នឹងមកហ្នឹងត្រូវតែស្លាប់ហ្មងដូច្នេះរឿងស្លាប់មិនមែនជាដំណោះស្រាយទេយល់ទេហ្នឹងជួយខាតជួយហ្មងទៀតបានបើកឡានខុសផ្លូវបត់មកវិញបានងប់បត់មកវិញអត់កើតមែនអត់មានផ្លូវបត់ទេហ្នឹងអត់បានហ្នឹងអាហ្នឹងវាទល់តែហូររើសារឡើងវិញហ្នឹងចឹងអញ្ចឹងអ្វីដែលជាសម្បត្តិមនុស្សយើងចេះតែច្រឡំដែលលើចាស់ចាស់គាត់ឲ្យពួរថាសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានសម្បត្តិមនុស្សមិនមែនរបស់ខាងក្រៅទេណាកុំច្រឡំសម្បត្តិមនុស្សគឺមកតួខ្លួនយើងហ្នឹងគឺពេញមកកាភ្លេមកកាភ្លេអត់រាប់ខោអាវចូលផងមានមកកាភ្លេមានរាងកាយមានសុខភាពល្អហើយនឹងប្រាជ្ញាស្មារតីគ្រប់គ្រាន់មានមកកាភ្លេហ្នឹងគេហៅថាមានសម្បត្តិមនុស្សហើយនោះដែលយើងធ្វើបន់ថាប្រាថ្នាសម្បត្តិមនុស្សហ្នឹងអាហ្នឹងមិនផ្ទះសបាយមិនឡានវិឡាទេអារបស់ខាងក្រៅគេហៅថាជា